Benjamin Franklin បើទោះបីជាអ្នកខ្លះមិនស្គាល់ឈ្មោះគាត់តែភាកច្រើនប្រកាសជាធ្លាប់ឃើញមុខពីប្រថារូបថតរបស់លោកស្ថិតនៅលើក្រដាសប្រាក់ដុល្លារអាមេរិកគឺក្រដាសប្រាក់100ដុល្លារដែលជាក្រដាសប្រាក់ធំជាងគេរបស់អាមេរិកលោក Benjamin Franklin គឺជាអិសរជនមួយរូបក្នុងចំណោមអិសរជនតែពីររូបគាត់ដែលមិនមែនជាប្រធានាធិបតីអាមេរិកតែមានរូបថតនៅលើក្រដាសប្រាក់ដុល្លារអាមេរិកអិសរជនមួយរូបទៀតគឺលោក Alexander Hamilton ដែលលោកគឺជាអតីតរដ្ឋមន្ត្រីក្រសួងហិរញ្ញវត្ថុដំបូងអស់របស់សហរដ្ឋអាមេរិកហើយដែលមានរូបនៅលើក្រដាសប្រាក់10ដុល្លារថ្មីត្បិតតែមិនធ្លាប់កាន់តំណែងប្រធានាធិបតីអាមេរិកក៏ប៉ុន្តែលោក Benjamin Franklin ត្រូវបានគេចាត់ទុកថាជាអ្នកនយោបាយដ៏មានឥទ្ធិពលមួយរូបនៅក្នុងប្រវត្តិសាស្ត្រអាមេរិកពីព្រោះលោកស្ថិតនៅក្នុងចំណោមអិសរជនទាំង7រូបដែលជាបេតិកស្ថាបនិករបស់សហរដ្ឋអាមេរិកព្រមទាំងជាអ្នកដែលបានចូលរួមក្នុងការតាក់តែងសេចក្តីប្រកាសឯករាជ្យរបស់អាមេរិកផងដែរលើសពីនេះទៅទៀតលោក Benjamin Franklin ក៏ជាអ្នកវិទ្យាសាស្ត្រដ៏ល្បីល្បាញមួយរូបផងដែរដោយលោកត្រូវបានគេចាត់បញ្ចូលទៅក្នុងចំណោមអ្នកវិទ្យាសាស្ត្រដែលបានដើរតួនាទីយ៉ាងសំខាន់បំផុតនៅក្នុងប្រវត្តិនៃការរកឃើញធម្មពលអគ្គិសនីដែលមនុស្សជាតិរបស់យើងប្រើប្រាស់យ៉ាងទូលំទូលាយនៅក្នុងពេលបច្ចុប្បន្ននេះ Benjamin Franklin កើតនៅថ្ងៃទី17ខែមករាឆ្នាំ1706នៅក្នុងទីក្រុង Boston សហរដ្ឋអាមេរិកដែលនៅពេលនោះជាដែនដីអាណានិគមមួយរបស់ប្រទេសអង់គ្លេសហើយមិនទាន់ចាប់កំណើតជារដ្ឋឯករាជ្យមួយនៅឡើយនោះទេឪពុកម្ដាយរបស់ Benjamin Franklin គឺជាអ្នកកើតនៅក្នុងប្រទេសអង់គ្លេសហើយបានធ្វើចំណាក់ស្រុកមន្ទឹកដីថ្មីកាលពី23ឆ្នាំមុន Benjamin Franklin គឺជាកូនទី8នៅក្នុងចំណោមបងប្អូនបង្កើតចំនួន10នាក់បូករួមជាមួយនឹងបងប្អូនឪពុកតែមួយម្ដាយទីទី7អ្នកផ្សេងទៀតពីដំបូងឡើយឪពុករបស់ Franklin មានបំណងចង់ឲ្យកូនទៅរៀននៅសាកលវិទ្យាល័យ Harvard ហើយចាប់អាជីពជាបព្វជិតគ្រឹះសាសនាតែបញ្ជូន Franklin ឲ្យទៅរៀនត្រៀមនៅសាលាភាសាឡាតាំងក៏ប៉ុន្តែនៅទីបំផុតទៅដោយសារតែបញ្ហាជីវភាព Franklin បានចូលសាលាបានត្រឹមតែ2ឆ្នាំប៉ុណ្ណោះក៏ត្រូវបោះបង់សាលាចាប់ពីទើបនៅមានអាយុត្រឹមតែ10ឆ្នាំឈប់ពីសាលាFranklin បានទៅជួយធ្វើការឪពុកបាន2ឆ្នាំមុននឹងទៅធ្វើជាកូនជាងរៀននៅខាងបោះពុំជាមួយនឹងបងប្រុសបងប្រុសរបស់ Benjamin Franklin បានបង្កើតកាសែតមួយដែលគេចាត់បញ្ចូលនៅក្នុងចំណោមកាសែតឯករាជ្យដំបូងគេនៅសហរដ្ឋអាមេរិកនៅពេលនោះ Franklin ដែលជាកូនជាងគឺជាអ្នកទទួលការងារខាងរៀបចំពុំអក្សរហើយនៅក្នុងពេលជាមួយគ្នានោះ Franklin ដែលមានអាយុទើបតែបាន15ឆ្នាំបានសុំសរសេរអត្ថបទដើម្បីចុះផ្សាយនៅក្នុងកាសែតក៏ប៉ុន្តែបងប្រុសមិនអនុញ្ញាតការបដិសេធរបស់បងប្រុសមិនបានធ្វើឲ្យ Franklin រញ៉េរីនោះទេ Franklin នៅតែសរសេរអត្ថបទដែលប្រើឈ្មោះខ្លែងខ្លាយហើយផ្ញើទៅឲ្យកាសែតចុះផ្សាយអត្ថបទរបស់ Franklin មិនត្រឹមតែកាសែតនៅក្នុងស្រុកយកទៅចុះផ្សាយនោះទេតែថែមទាំងបានដាក់នៅទំព័រមកថែមទៀតផងចាប់ពីពេលនោះមក Franklin បានបន្តសរសេរអត្ថបទដោយប្រើឈ្មោះខ្លែងខ្លាយនេះជាច្រើនទៀតផ្ញើទៅឲ្យកាសែតចុះផ្សាយហើយនៅក្នុងអត្ថបទខ្លះ Franklin បានសរសេររីគុណអញ្ញាធិបតេយ្យនិងការពៀសិទ្ធសេរីភាពនៅក្នុងការបញ្ចេញមតិគិតជាសរុបមក Franklin បានសរសេរអត្ថបទចំនួន14ចុះផ្សាយនៅលើទំព័រកាសែតរបស់បងប្រុសហើយនៅក្នុងអត្ថបទទី14ដែលជាអត្ថបទចុងក្រោយ Franklin បានបង្ហាញអត្តសញ្ញាណពិតឲ្យគេដឹងថាលោកគឺជាអ្នកសរសេរក្រោយមកទំនាក់ទំនងរវាង Franklin និងបងប្រុសមានភាពតានតឹងខ្លាំងពីមួយថ្ងៃទៅមួយថ្ងៃរហូតដល់ពេលមួយ Franklin ក៏បានរត់ចេញពីផ្ទះលែងធ្វើការជាកូនជាងជាមួយនឹងបងប្រុសតទៅទៀតនៅឆ្នាំ1723 Benjamin Franklin ក្នុងវ័យ17ឆ្នាំបានរត់ចេញពីផ្ទះរបស់បងប្រុសទៅ Boston នៅទីនោះ Franklin បានចាប់ផ្ដើមជីវិតពីដៃទៅទីដោយប្រកបរបរជាជាងបោះពុំទៅតាមជំនាញដែលបានរៀនពីបងប្រុសពីដំបូង Franklin ធ្វើការជាកូនឈ្នួលបន្ទាប់មកបានឡើងជាអ្នកគ្រប់គ្រងរោងពុំហើយ5ឆ្នាំក្រោយមកនៅឆ្នាំ1828 Franklin បានសម្រេចចិត្តឈប់ធ្វើការឲ្យគេហើយបើករោងពុំមួយដោយខ្លួនឯងព្រមទាំងបានបង្កើតកាសែតថ្មីមួយដែលមានឈ្មោះថា The Pennsylvania Gazette គិតមកត្រឹមនៅពេលនេះ Benjamin Franklin បានក្លាយទៅជាអ្នកមានមុខមានមាត់ម្នាក់ដែលគាត់ជាថៅកែរោងពុំថៅកែកាសែតនិងជាអ្នកសរសេរអត្ថបទកាសែត Benjamin រៀបការសាងគ្រួសារដែលមានកូនប្រុសម្នាក់និងស្រីម្នាក់នៅក្នុងពេលជាមួយគ្នានោះផងដែរ
Benjamin Franklin ក៏បានធ្វើសកម្មភាពខាងផ្នែកសង្គមជាច្រើនផងដែរជាពិសេសគឺសកម្មភាពទាក់ទងទៅនឹងការលើកដង្កើងការអប់រំនិងសិលធម៌សង្គម Benjamin បង្កើតក្លឹបមួយដែលមានឈ្មោះថា Chintro ដើម្បីប្រមូលផ្តុំសមាជិកឲ្យធ្វើការជជែកទាំងអស់គ្នាអំពីបញ្ហាសង្គមសិលធម៌នយោបាយទស្សនវិជ្ជាវិទ្យាសាស្ត្រព្រមទាំងចែករំលែកចំណេះដឹងនិងបទពិសោធន៍ឲ្យគ្នាទៅវិញទៅមកទាក់ទងទៅនឹងកិច្ចការជំនួញបន្តិចម្ដងបន្តិចម្ដងការងាររបស់ក្លឹបជន្ទោនេះបានរីករាលដាលទៅជាសកម្មភាពសង្គមជាច្រើនផ្សេងទៀតនៅឆ្នាំ1731ដើម្បីបំពេញតម្រូវការខាងចំណេះដឹងនិងការអនុវត្តចំណេះដឹងក្លឹបជន្ទោ Franklin បានផ្ដុសផ្ដើមគំនិតបង្កើតបណ្ណាល័យមួយដែលមានឈ្មោះថា Newry Company of Carolisers ដែលនៅដំណើរការរហូតមកទល់បច្ចុប្បន្ននេះហើយដែលត្រូវបានគេចាត់ទុកគឺជាស្ថាប័នវប្បធម៌ដ៏ចំណាស់បំផុតមួយរបស់សហរដ្ឋអាមេរិកលើពីនេះទៅទៀតតាមការជជែកប្រដៅប្រដៅយោបល់គ្នាក្នុងក្លឹបចិនតូ Franklin ក៏បានស្នើផងដែរឲ្យបង្កើតជាក្រុមពលរដ្ឋអាគីភ័យស្ម័គ្រចិត្តប្រចាំក្រុង Philadelphia និងបង្កើតកងរក្សាសន្តិសុខប្រចាំក្រុងដែលធ្វើការពេញម៉ោងដោយទទួលប្រាក់ខែហើយប្រាក់ខែនេះបានមកពីការជប៉ុនលើអចលនទ្រព្យក្រៅពីបណ្ណាល័យក្រុមពន្ធអាគីភ័យនិងកងរដ្ឋាភិបាលសន្តិសុខក្រុង Franklin បានចូលរួមផ្ដួចផ្ដើមគំនិតបង្កើតស្ថាប័នសំខាន់ៗមួយចំនួនទៀតខាងវិស័យអប់រំរួមមានដូចជាបណ្ឌិតសភាកេឡាឌីសាស្ត្រដែលក្រោយមកបានក្លាយទៅជាសាកលវិទ្យាល័យ Pennsylvania និងបណ្ឌិតសភាទស្សនវិជ្ជាដែលសុទ្ធសឹងតែជាស្ថាប័នអប់រំដ៏ចំណាស់ចំណាស់បំផុតរបស់សហរដ្ឋអាមេរិកហើយដែលនៅតែបន្តដំណើរការរហូតមកទល់ពេលបច្ចុប្បន្ននេះនៅឆ្នាំ1748 Benjamin Franklin នៅក្នុងវ័យ48ឆ្នាំបានក្លាយទៅជាអ្នកមានទ្រព្យសម្បត្តិស្រុកស្ដំព្រមទាំងអាចរស់នៅដោយស្រួលដោយមិនចាំបាច់ធ្វើការឬក៏រកស៊ី Franklin ក៏បានចូលនិវត្តន៍ពីការងារជាថៅកែរោងពុំនិងសារព័ត៌មានហើយចំណាយពេលទៅលើការងារសង្គមប្រឡូកទៅក្នុងកិច្ចការនយោបាយព្រមទាំងធ្វើការសិក្សានិងពិសោធន៍ខាងផ្នែកវិទ្យាសាស្ត្រដែលជាចំណងចំណូលចិត្តរបស់លោកតាំងពីក្មេងមកជាពិសេសទាក់ទងទៅនឹងផ្នែកអគិសនីគិតត្រឹមសម័យកាលរបស់ Franklin គឺនៅសតវត្សទី18ធ្វើឲ្យបាត់តែមនុស្សយើងធ្លាប់សង្កេតឃើញឬក៏ធ្លាប់ឆ្លងកាត់ពិសោធន៍ខ្លះខ្លះអំពីអគិសនីក៏ប៉ុន្តែការយល់ដឹងអំពីអគិសនីនេះនៅតែមានកម្រិតដតិចតួចនៅឡើយហើយក៏នៅមិនទាន់អាចយកធម្មពលអគិសនីនេះមកប្រើប្រាស់បាននៅឡើយនោះដែរនៅពេលនោះធម្មពលអគិសនីដែលត្រូវបានគេយកមកប្រើប្រាស់ជាក់ស្ដែងគឺអគិសនី static ហើយប្រើតែនៅក្នុងទស្សនីយភាពជាលក្ខណៈកំសាន្តតែប៉ុណ្ណោះនៅក្នុងកំឡុងឆ្នាំ1743នៅពេលទៅលេងស្រុកកំណើតនៅ Boston Franklin បានឃើញការសម្ដែងរបស់អ្នកវិទ្យាសាស្ត្រម្នាក់មកពី Scotland ដែលយកបំពង់កៅទៅត្រដោះរួចហើយយកទៅដាក់នៅក្បែរជើងក្មេងប្រុសម្នាក់បង្កើតបានទៅជាផ្កាភ្លើងដូចជាផ្នែកបន្ទូលទស្សនីយភាពមួយនេះបានធ្វើឲ្យ Franklin មានការភ្ញាក់ផ្អើលយ៉ាងខ្លាំងនិងជក់ចិត្តហើយក្នុងពេលជាមួយគ្នានេះផងដែរក៏មាននៅចំណល់ជាច្រើនផងដែរ Franklin ចង់យល់ស៊ីជម្រៅហួសពីអ្វីដែលត្រូវបានផ្ទាំងទស្សនីយភាពបង្ហាញដើម្បីកសាងផ្នែកទៅទៀតតែហេតុអ្វីបានជាការត្រដុសបំពង់កើហើយយកទៅដាក់ក្បែរជើងក្មេងប្រុសនេះអាចបង្កើតបានទៅជាផ្កាភ្លើងអគិសនីតែផ្កាភ្លើងនេះនឹងផ្នែកបន្ទូលតើមានអ្វីខុសគ្នាទៅពេលត្រឡប់ទៅ Philadelphia វិញ Franklin បានចំណាយពេលយ៉ាងច្រើនធ្វើការសិក្សានិងពិសោធន៍ដោយផ្ទាល់អំពីអ្វីដែលលោកបានសង្កេតឃើញនៅក្នុងទស្សនីយភាពនៅ Boston នៅក្នុងការធ្វើពិសោធន៍មួយនេះ Franklin បានរកឃើញថាការត្រដុសវត្ថុមួយទៅនឹងវត្ថុមួយទៀតมันបង្កើតឲ្យមានអគិសនីនោះទេក៏ប៉ុន្តែផ្ទុយទៅវិញគឺជាការប្រមូលផ្ដុំអគិសនីដែលមានស្រាប់តែប៉ុណ្ណោះពោលគឺបន្ទុកអគិសនីដែលមាននៅក្នុងវត្ថុមួយអាចត្រូវបានផ្ទេរទៅឲ្យវត្ថុមួយទៀតនៅក្នុងករណីមួយនេះបន្ទុកអគិសនីរវាងវត្ថុទាំងពីរត្រូវបាត់លំនឹងពោលវត្ថុមួយមានបន្ទុកអគិសនីវិជ្ជមាននិងវត្ថុមួយទៀតមានបន្ទុកអគិសនីអវិជ្ជមានដូច្នេះហើយបានជានៅក្នុងពេលដែលគេយកវត្ថុទាំងពីរទៅដាក់ក្បែរគ្នាឬក៏ប៉ះគ្នានោះដើម្បីបង្កើតទៅជាលំនឹងឡើងវិញលំហូរនៃបន្ទុកអគិសនីរវាងវត្ថុទាំងពីរក៏កើតមានឡើងហើយបង្កើតទៅជាចរន្តអគិសនីទ្រឹស្ដីតាក់ទងទៅនឹងបន្ទុកអគិសនី Electronic Charge នេះត្រូវបានគេយកមកប្រើរហូតមកទល់នឹងសពថ្ងៃនេះហើយសម្បីតែពាក្យថា
បន្ទប់អកេសនីវិជ្ជមានឬក៏បូកនិងបន្ទប់អកេសនីអវិជ្ជមានឬក៏ដកក៏ស្ថិតនៅក្នុងពាក្យបច្ចេកទេសអកេសនីដែលគេបន្តប្រើប្រាស់ជាទូទៅរហូតមកទល់ពេលបច្ចុប្បន្ននេះដែរក៏ប៉ុន្តែនេះមិនមែនជាសណៈវិទ្យាសាស្ត្រដ៏ចម្បងបំផុតរបស់ Benjamin Franklin នោះទេអ្វីដែលធ្វើឲ្យ Franklin មានកេរ្តិ៍ឈ្មោះរបីរន្ទឺទាំងពីពេលលោកនៅរស់និងរហូតមកទល់ពេលបច្ចុប្បន្នគឺការសិក្សាទៅលើផ្នែកបន្ទោលនិងគ្រុនទះនៅចុងឆ្នាំ1849 Benjamin Franklin បានផ្ដោតអារម្មណ៍យ៉ាងខ្លាំងទៅលើភាពស្រដៀងគ្នារវាងផ្កាភ្លើងដែលកើតមានឡើងពីបន្ទុកអគ្គិសនីនិងរន្ទះ Franklin បានធ្វើការកត់សម្គាល់ថាបាតុភូតទាំងពីរបង្កើតទៅជាពន្លឺដែលមានពណ៌ស្រដៀងគ្នាទម្រង់ស្រដៀងគ្នាគ្រាន់តែមួយតូចមួយធំបង្កើតទៅជាសំឡេងដូចគ្នាគ្រាន់តែមួយតិចនិងមួយខ្លាំងមានទំនៀងជាមួយនឹងលោហៈដូចគ្នា Franklin ក៏បានទាញយកសម្បត្តិកម្មមួយថារន្ទះនិងអគ្គិសនីគឺជាបាតុភូតតែមួយក៏ប៉ុន្តែនេះគ្រាន់តែជាទ្រឹស្ដីមួយតែប៉ុណ្ណោះដើម្បីអាចបញ្ជាក់ច្បាស់លាស់តាមលក្ខណៈវិទ្យាសាស្ត្ររបស់សម្បត្តិកម្មមួយនេះ Franklin ត្រូវការជាចាំបាច់នៅពិសោធន៍ជាក់ស្ដែង Franklin បានសរសេរលិខិតទៅកាន់អ្នកវិទ្យាសាស្ត្រនៅអង់គ្លេសដោយនៅក្នុងនោះ Franklin បានសរសេររៀបរាប់ទាំងអំពីទ្រឹស្ដីនិងអំពីគម្រោងរបស់លោកនៅក្នុងការធ្វើពិសោធន៍ទៅលើរន្ទះនិងអកេសនីតាមគំនិតរបស់ Franklin ដើម្បីធ្វើពិសោធន៍គេត្រូវការទីតាំងខ្ពស់ដូចជាភ្នំឬក៏អាគារខ្ពស់ឬក៏បង្គោលខ្ពស់ណាមួយដែលមានចុងជាលោហៈដើម្បីតាក់ទីរន្ទះហើយគេត្រូវការភ្ជាប់ខ្សែចម្លងអកេសនីពីចុងបង្គោលមកលើដីដើម្បីអាចវាស់មើលថាតើរន្ទះពិតជាអកេសនីមែនឬក៏យ៉ាងណាក៏ប៉ុន្តែដោយសារតែនៅវេឡេនីសាពុំមានអាគារខ្ពស់ហើយក៏មិនមានទីតាំងដូចជាទួលឬក៏ភ្នំខ្ពស់ Franklin បែកគំនិតធ្វើពិសោធន៍តាមរយៈការបង្ហោះខ្លែងដែលមានចងខ្សែចម្លងអគិសនីដើម្បីតាក់ទីរន្ទះហើយគេត្រូវការភ្ជាប់ខ្សែចម្លងអគិសនីពីចុងបង្គោលមកលើដីដើម្បីអាចវាស់មើលថាតើរន្ទះពិតជាអគិសនីមែនឬក៏យ៉ាងណាក៏ប៉ុន្តែដោយសារតែនៅវេណេលីសាមិនមានអគារខ្ពស់ហើយក៏មិនមានទីតាំងដែលនៅជិតទួលឬក៏ព្រំខ្ពស់ប្រិនក្លិនបែកគំនិតធ្វើពិសោធន៍តាមរយៈការបង្ហោះខ្លែងដែលមានចងខ្សែចម្លងអកេសនីភ្ជាប់ទៅនឹងដីចម្ពោះនៅបង្គោលលោហៈទ្រឹស្ដីនឹងគម្រោងធ្វើពិសោធន៍របស់ Franklin ត្រូវបានគេយកទៅបង្ហាញនៅអ្នកវិទ្យាសាស្ត្រនៅអរិយបណ្ឌិតសភាវិទ្យាសាស្ត្រអង់គ្លេសព្រមទាំងត្រូវបានគេយកទៅចុះផ្សាយជាសាធារណៈនៅឆ្នាំ1750នៅដើមឆ្នាំ1752ទ្រឹស្ដីនឹងរបៀបធ្វើពិសោធន៍របស់ Franklin ត្រូវបានគេយកមកបកប្រែជាភាសាបារាំងហើយព្រះមហាក្សត្របារាំងគឺព្រះបាទ Louis XV បានបញ្ជាឲ្យអ្នកវិទ្យាសាស្ត្របារាំងធ្វើការពិសោធន៍ជាក់ស្ដែងដើម្បីឲ្យបញ្ជាក់ពីទ្រឹស្ដីរបស់ Franklin ការពិសោធន៍ក៏ត្រូវបានគេរៀបចំធ្វើឡើងនៅក្នុងភូមិតូចមួយដែលមានឈ្មោះថាម៉ាលីស្ថិតនៅជាយក្រុងប៉ែកខាងជើងក្រុងប៉ារីសហើយនៅថ្ងៃទី10ខែឧសភាឆ្នាំ1752លទ្ធផលនៃការពិសោធន៍មួយនេះបានបង្ហាញថារន្ទះនិងអកេសនីគឺជាបាតុភូតតែមួយមែនហើយអ្នកវិទ្យាសាស្ត្របារាំងបានរាយការណ៍ទៅកាន់អរិយបណ្ឌិតសភាវិទ្យាសាស្ត្របារាំងថាអ្វីដែល Benjamin Franklin បានលើកឡើងមិនមែនត្រឹមតែជាសម្បត្តិកម្មលើក្រដាសនោះទេតែវាគឺជាការពិតជាក់ស្ដែងដែលបញ្ជាក់ច្បាស់លាស់ដោយការធ្វើពិសោធន៍តាមលក្ខណៈវិទ្យាសាស្ត្រនៅ Philadelphia Benjamin Franklin នៅមិនទាន់បានដឹងពីការធ្វើពិសោធន៍នៅបារាំងនៅឡើយនោះទេក៏ប៉ុន្តែគេឈ្មោះរបស់លោកបានល្បីសរសើរជាអន្តរជាតិរួចស្រេចបាត់ទៅហើយព្រះបាទលូវីសទី15បានបញ្ជាឲ្យអ្នកវិទ្យាសាស្ត្របារាំងនាំដំណឹងស្ដីពីលទ្ធផលនៃការធ្វើពិសោធន៍នេះទៅជួប Franklin ដោយនាំទៅជាមួយនៅការកោតសរសើរប្រកបទៅដោយកិត្តិយសដ៏ពងពុះបំផុតចំពោះអ្វីដែលលោកបានរកឃើញតាមការពិតទ្រឹស្ដីនិងវិធីធ្វើពិសោធន៍ដែលរៀបចំឡើងឲ្យ Benjamin Franklin មិនត្រឹមតែអាចឲ្យគេជឿបានថារន្ទះនិងអកេសនីគឺជាបាតុភូតតែមួយនោះទេតែជាងនេះទៅទៀតគឺគេអាចប្រើវិធីនេះជាប្រយោជន៍ដ៏សំខាន់មួយនៅក្នុងជីវិតប្រចាំថ្ងៃគឺការសាងសង់ឧបករណ៍ការពាររន្ទះនៅឆ្នាំ1753 Benjamin Franklin ដែលបានចូលសាលាបានត្រឹមតែ2ឆ្នាំហើយត្រូវបង្ខំចិត្តឈប់រៀនតាំងតែពីអាយុ10ឆ្នាំនោះត
trở ban sắc cầu vị trở lại đó là bây là bán chung nôn bí nơi Amerik cứ Harvard nâng Yale xâm rạch bắt đón sự nhạc bạch kết tử lớp bí nít tự tiết lúc có trở bán kết tử tốt ở châu chia sở mái chức sở thả bán vị trí xác đó là bây là bán bằng phốt mũi nơi cha ơn trả chết nơi bê nú cứ rì bà đất sập khí vị trí xác ơn Klaes đôi chân năm bật phòng bàm bày đôi xa sập bàm bấy cao bị bán châu ni vốt bị càng như thật cài rung phúng nâng thật cài cả xe lúc Benjamin Franklin trở bán kết trở rửa ở châu chia sở mái chức Krong Praksa Krong Bela de Sha, hai bay chnam krabutin, the chnam wipon, prambay rehasap mui, lok ban chop chnout chis and my chucks a pea, punsi vinya. Napenu, Amrik Manton chirot I carried the lauduti, hai punsi vinya, kong Manton clay the chirot mui the lag die, good grunt the chit dang day mui, the krung chumnum dang day ananicum tang of bay, robot uncles, dang day ananicum tang of bay knee, such sung the tat the krong ka krug krong. Đại ở rốt ẩm nàng ở riêng riêng khuôn, đại đời lại bị khỉ nìa. Nơi chân năm mùi phoàn bàm bày đời hà sắp ra mùi, nơi khốn nông bạc đề bọt nơi chúm lúc đồn đàm đầy khỉ nìa, rồi viếng đàn đầy ananicum onclis, nâng đàn đầy ananicum bà ráng. Đồng nàng một bị đàn đầy ananicum tiàng bàm bày đời bọt onclis, bàn điệp chăm cách bà chung đồ thổ mùi, đại miên chung một thá, Albany Conference, đàn bấy cho chết bị phía xa khỉ nìa, ẩm bí dụt thể xá, để khốn nông cả tục tốt cho bối nước bà ráng. Lục Benjamin Franklin cứ chia sẻ mặt chất mạnh nè để khốn nông trong nóng cả nạ bà tế phúc buồn nè đầm nắng ở đàn đầy Pennsylvania. Lục Benjamin Franklin bàn dốt khuyên thà. Bành hai trong bộ bóng phốt đại cạc lạng nửa bình nữ cứ ca khóa cách giá bà tế bạch cả khỉ nế rồi biến đàn đầy ảnh nửa cùng tiền đập bấy tiếp tục với ai bộ kế mình phép tuần xáo ý bị bạc tụp tôl cho mũi nước bà rằng. Hãy đưa chân này hỏi ý bàn chiếc Benjamin Franklin bàn lực lạng nơi xung nào mũi cứ bằng rút bằng rùm đàn đầy ảnh ảnh đi cùng tiếng đọc bấy đại miên rột thạp bị bà cần đào rùm khí thật được trong cả đặc nông rồi bỏ bà thị này thật đấy hai miên sắp phía rùm khí đàn được rộng nú đàn đầy ảnh ảnh đi cùng đi mùi trời miên đầm nàng tách rước của trả ơn à sẵn tới tâm tâm hôm đây rồi bọc luôn có bần tái xùm ná rồi bọc Benjamin Franklin trời bán cả nạp bà thị phú một bị đầm nàng ảnh cùng tiếng đọc bấy cậu đôi chi đầm nàng một bị ổng khá lê bàn bà đi sát cháu mến từ tôi dùng tục bây chì dàng ná, away trở bài bú l, nơi cài bệ đào sân kìm, rô viên ảnh đi cùng ông Klaes, nâng ảnh đi cùng bà răng trở bán bình chọp, hai chùm lô thamay mùi tí, cậu bàm tục miền láng, cứ chùm lô rô viên đàn đầy ảnh đi cùng ông Klaes đang đọc bấy, nơi xa rốt Amirik, nâng rốt thạp bị bà cần đá nơi tì cọng lòng, nơi chân năng mùi bọn bàm bì rơi học sập bấy, sân kìm rô viên bà răng, nâng ông Klaes, nơi Amirik hăng chướng có trở bán bình chọp, đại bà răng tự tuột bán ca bà ra chạy, ông Klaes vĩnh, Thuyết bất tay tự tuột bàn chay trong nền lợi bà ráng, hai đần đàn khăn cáp, tức đây ảnh đi cùng dân trả nơi xa rốt Amirik. Có bần tay được nông bê chì bùi kinh nú, có tự tuột rôn được cả khỏi khát, đôi sông kìm dân thông thông phong đài. Đại chế hát với ông Klê, sơ tay nâng trớt xài thuần. Bà cho mốc tự đừng bành hà xe tư cách đã thông thông bạp ní, chạc cực phúc ông Klê, có bàn xâm rách đầm lãng bún ạ có, tới lớp bà chìa chốn, đòi rôn nơi lưu tức đây ảnh đi cùng, n chắc gặp phục ông Klaes bằng dô thà, rồi chia chút đầy đùa nợ đánh đầy ảnh đi cùng Amerikan chướng. Tớ tại chỗ rung bị phía cả tiền tràn, nợ khăn ông bị xây ca bí chết ông Klaes. Bị bộ phố kế, tớ tuốt bằng đầy ca ca bí, bí xâm nạ tí hiên rồi bó ông Klaes. Nợ bên nú, cư lục Benjamin Franklin đại bán đá tuôn đầy tí giang xung khánh. Nợ khăn ông ca to su mật tệ, nợ chung bộ mục xa phía ông Klaes, nợ tí cọng lòng, đồng bày chia dìm chui ca phía đánh đầy ảnh đi cùng tiền đọc bày. Lục Benjamin Franklin bạn chỉ dìm bình dồn sắp phía ông Klaes thá, đang đầy ảnh đi cùng tiền đọc bấy. Còn bạn chồng nói dần trang sân thực sân thuộc phong đáy, nơi khốn nông sân kìm cho mùi nước bà rằng. Cứ chồng nói tăng lối, ai tăng ai giúp chi bất tì hiền. Cảnh tài sống khăn chân đi tới tiếp, lục Benjamin Franklin, bạn lướt làng thà. Vì cứ chưa được đàn bình xâm hẹt phól, hơi mình sắp tới đường chấp bạp, đầy sắp phía ông Klaes bạn dọc bốn tờ lợi bà chìa chốn, nơi đang đầy ảnh đi cùng. Nơi khốn nông bê đẹp bộ kế, khám khốn ca chờ đợi đồng năng nơi khốn sắp phía ông Klaes đối bộ rốt đồ tây tiệt. Tốt bây chì dàng nà, cạp chìa dìm rồi bỏ lộ Benjamin Franklin, khốn ca xâm rộp bên chọc chùm lúa, trở tự tuốt bà ra cháy. Hai bà chìa chốt nơi đàn đầy ảnh đi cùng tiếng đọc bấy, có ba nông khí ngược lãng bà chăng tên nâng ảnh nhà thờ ông Klaes rồi hộp tu chìa ông bơ hân xá, nâng bằng cá tự chìa cho là ná bà đề bọt tiêm tiê ai kriết bị ông Klaes nơi bên đồ hỏi. Đại cầm rộng bọc rụp bọc rụp đàn đầy ảnh đi cùng tiếng đọc bấy, chia sẻ phép tay mũi. Trở bàn xin ai lãng đợi Benjamin Franklin, hai trở bàn kê tràn cháu cao bị chân năm mùi bọn bàm bì rồi hà sắp ra mũi. Trở bàn kê có cơ cái mục bình.
ហើយនៅខែកញ្ញាឆ្នាំ1774តំណាងដែនដីអាណានិគមទាំង13បានបើកកិច្ចប្រជុំនៅហ្វីឡាដេលហ្វីាដោយបានសម្រេចជាសភារួមដោយដាក់ឈ្មោះថា Continental Congress មួយឆ្នាំក្រោយមកនៅឆ្នាំ1875លោក Benjamin Franklin ត្រូវបានគេជ្រើសរើសឲ្យធ្វើជាសមាជិកគណៈកម្មការមួយដែលមានសមាជិក5រូបដែលរួមមាន Roger Sherman Benjamin Franklin Thomas Jefferson John Adams Robert Livingston ហើយដែលមានទូតទីជាអ្នកតាក់តែងសេចក្តីប្រកាសឯករាជ្យអាមេរិកចេញពីអាណានិគមអង់គ្លេសសេចក្តីប្រកាសឯករាជ្យមួយនេះត្រូវបានតាក់តែងចប់ហើយត្រូវបានសភា Continental Congress អនុម័តជាផ្លូវការនៅថ្ងៃទី4ខែកក្កដាឆ្នាំ1876ដែលសហរដ្ឋអាមេរិកកំណត់យកជាថ្ងៃបុណ្យឯករាជ្យជាតិរហូតមកទល់នឹងពេលបច្ចុប្បន្ននេះភ្លាមៗនោះចក្រភពអង់គ្លេសមិនសុខចិត្តទទួលស្គាល់ឯករាជ្យរបស់អាមេរិកនោះទេតែផ្ទុយទៅវិញថែមទាំងបានបញ្ជូនកងទ័ពជាច្រើនបន្ថែមទៀតទៅសហរដ្ឋអាមេរិកដើម្បីបង្ក្រាបចលនាទាមទារឯករាជ្យនៅក្នុងបរិបទនេះហើយដែលលោក Benjamin Franklin ត្រូវបានសហរដ្ឋអាមេរិកបញ្ជូនឲ្យទៅទីក្រុងប៉ារីសដើម្បីធ្វើជាប្រេសិតពិសេសចរចាសុំជំនួយពីបារាំងនៅបារាំងលោក Benjamin Franklin គឺជាឥស្សរជនដែលមានប្រជាប្រិយភាពស្រាប់ជាពិសេសដោយសារតែស្នាដៃរបស់លោកនៅក្នុងការរកឃើញទ្រឹស្ដីខាងអគិសនីបូករួមជាមួយនឹងទេពកោសល្យរបស់លោកខាងផ្នែកការទូតលោក Benjamin Franklin បានបញ្ចុះបញ្ចូលឲ្យបារាំងទទួលស្គាល់ឯករាជ្យរបស់សហរដ្ឋអាមេរិកហើយព្រមទាំងបានចូលខ្លួនជួយអាមេរិកក្នុងការធ្វើសង្គ្រាមទល់នឹងចក្រភពអង់គ្លេសនៅឆ្នាំ1778នៅក្នុងរយៈពេល5ឆ្នាំបន្តបន្តមកទៀតនោះលោក Benjamin Franklin បានបន្តស្ថិតនៅក្នុងទីក្រុងប៉ារីសដើម្បីបំពេញបេសកកម្មខាងផ្នែកការទូតតំណាងសហរដ្ឋអាមេរិកហើយបានបន្តដើរតួនាទីដ៏សំខាន់នៅក្នុងការចរចាសន្ធិសញ្ញាក្រុងប៉ារីសនៅក្នុងឆ្នាំ1883ដែលជាសន្ធិសញ្ញាបញ្ចប់សង្គ្រាមបដិវត្តអាមេរិកហើយដែលចក្រភពអង់គ្លេសសុខចិត្តទទួលស្គាល់ជាផ្លូវការនៅឯករាជ្យរបស់សហរដ្ឋអាមេរិកលោក Benjamin Franklin បានវិលត្រឡប់ទៅសហរដ្ឋអាមេរិកវិញនៅឆ្នាំ1885ហើយបានជាប់ឆ្នោតឡើងកាន់តំណែងជាអភិបាលរដ្ឋផេនស៊ីវីញ៉ា2ឆ្នាំក្រោយមកទៀតនៅឆ្នាំ1887សហរដ្ឋអាមេរិកបានអនុម័តរដ្ឋធម្មនុញ្ញថ្មីមួយហើយឈានទៅបង្កើតរដ្ឋាភិបាលសហព័ន្ធមួយឡើងដែលមានលោកចចវ៉ាស៊ីនតោនជាប្រធាននីតិបតីលោក Benjamin Franklin វិញមិនមានតំណែងផ្លូវការណាមួយនៅក្នុងរដ្ឋាភិបាលសហព័ន្ធថ្មីនេះនោះទេដោយសារតែនៅពេលនោះលោកមានវ័យចំណាស់ណាស់ណាស់ទៅហើយចំណែកឯសុខភាពក៏ទ្រទ្រោមខ្លាំងផងដែរក៏ប៉ុន្តែបើទោះបីជាយ៉ាងណាលោក Benjamin Franklin ត្រូវបានគេចាត់ទុកជាឥស្សរជនដ៏មានឥទ្ធិពលបំផុតនៅសហរដ្ឋអាមេរិកបន្ទាប់ពីលោក George Washington លោក Benjamin Franklin បានធ្លាក់ខ្លួនឈឺធ្ងន់ហើយបាត់មុខពីទីសាធារណៈរហូតដល់ថ្ងៃដែលលោកទទួលមរណភាពនៅក្នុងគេហដ្ឋានរបស់លោកនៅ Philadelphia នៅថ្ងៃទី17ខែមេសាឆ្នាំ1790នៅក្នុងវ័យ84ឆ្នាំភាពអស្ចារ្យមិនមែនមានន័យថាអ្នកមិនដែលបរាជ័យនោះទេក៏ប៉ុន្តែវាគឺជាការងើបឡើងវិញគ្រប់ពេលដែលអ្នកបានដួលអំណាចនៃដួងចិត្តគឺជាកម្លាំងស្នូលឬក៏ជាជំនឿដ៏មុតមមមួយដែលមិនអាចខ្វះបាននោះឡើយជាពិសេសនៅពេលដែលអ្នកជួបនូវបញ្ហាពោលគឺមានភាពជឿជាក់នៅលើអ្វីដែលខ្លួនឯងកំពុងតែធ្វើនឹងជឿលើលទ្ធផលដែលខ្លួននឹងទទួលបានមានមនុស្សជោគជ័យនិងអ្នកដឹកនាំកំពូលកំពូលជាច្រើនសុទ្ធតែមានអំណាចមួយនេះដោយមិនចុះញោមនិងឧបសគ្គនោះឡើយនឹងមានស្មារតីទុតិធនិយមខ្ពស់ទៅលើរាល់អ្វីដែលពួកគេកំពុងតែធ្វើនៅពេលដែលបុគ្គលម្នាក់មានអំណាចនៃចំណេះដឹងនិងបទពិសោធន៍នោះនឹងធ្វើឲ្យអំណាចនៃដួងចិត្តរបស់ពួកគេកាន់តែមានឥទ្ធិពលខ្លាំងក្លានៅពេលដែលជួបបញ្ហាធំវិធីសាស្ត្រដែលល្អដើម្បីពង្រឹងអំណាចនៃដួងចិត្តគឺត្រូវធ្វើចិត្តឲ្យស្ងប់ដោយការសមាធិជៀសវាងការសម្រេចចិត្តនៅពេលដែលខឹងនៅពេលខ្លះសេចក្តីសុខមិនមែនជារឿងដែលយើងតាមស្វែងរកតែជារឿងដែលនៅចំពោះមុខមើលមិនឃើញនឹងភ្នែកតែអាចប៉ះបានដោយចិត្តសេចក្តីសុខពិតប្រាកដអាចខុសពីសេចក្តីសុខដែលយើងកំពុងតែស្វែងរកចូលគុំវង្វេងផ្លូវនេះគឺជាសម្ដីរបស់ Blaise Pascal ចូលមានសេចក្តីសុខជាមួយនឹងអ្វីដែលអ្នកមាននោះអ្នកនឹងមានអ្វីៗជាច្រើន
ដែលជួយឲ្យអ្នកមានសេចក្តីសុខកំហុសឆ្គងរបស់យើងគឺមិនស្វែងរកសេចក្តីសុខតាំងពីដំបូងបើយើងស្វែងរកសេចក្តីសុខតាំងពីដំបូងគ្រប់យ៉ាងអាចនឹងមកដោយខ្លួនឯងនេះគឺជាសម្ដីរបស់ The Petra យើងទាំងអស់គ្នាធ្លាប់ឆ្លងកាត់វ័យកុមារជាមួយនឹងការស្រមៃដ៏ធំធេងយើងធ្លាប់ចង់ក្លាយជាអ្នកអវកាសជាកីឡាករឆ្នើមយើងចង់ក្លាយទៅជាមនុស្សសំខាន់ណាមួយក៏ប៉ុន្តែនៅពេលដែលយើងចម្រើនវ័យចូលដល់ពិភពលោកជាក់ស្ដែងរឿងរ៉ាវលំបាកលំបាកជាច្រើនគឺបានកើតមានឡើងចំពោះជីវិតរបស់យើងហើយយើងក៏ចាប់ផ្ដើមចោះចាញ់នឹងភាពលំបាកទាំងនោះលែងហ៊ានមានក្តីស្រមៃធំធំតទៅទៀតយើងបានឈានទៅដល់ចំណុចមួយដែលលែងមានភាពជឿជាក់ទៅលើខ្លួនឯងសំឡេងចេញពីខ្លួនរបស់យើងអាចនឹងមានលក្ខណៈអវិជ្ជមានហើយជាពិសេសសំឡេងអវិជ្ជមានទាំងនោះច្រើនបន្លឺឡើងយ៉ាងខ្លាំងនៅក្នុងចិត្តរបស់យើងសំឡេងនោះមានដូចជាខ្ញុំល្ងង់ណាស់ខ្ញុំមិនដើរសម្រេចអ្វីនោះទេខ្ញុំនឹងបរាជ័យម្ដងទៀតចូលបិឈប់សំឡេងអវិជ្ជមានទាំងនោះទៅចូលយកចិត្តទុកដាក់ទៅលើអ្វីដែលអ្នកបានគិតហើយពិចារណាឡើងវិញថាអ្នកគួរគិតអំពីអ្វីសូមយកចិត្តទុកដាក់ទៅលើការគិតរបស់អ្នកប្រសិនបើអ្នកគិតថាខ្លួនរបស់អ្នកអន់មិនបានការចូលផ្លាស់ប្ដូរការគិតបែបនេះចេញទៅដោយជំនួសមកវិញនៃការគិតដែលវិជ្ជមានយើងគ្រប់គ្នាសុទ្ធតែធ្លាប់ឆ្លងកាត់ការគិតបែបនេះអ្នកត្រូវយល់ថាអ្វីដែលអ្នកគិតនឹងមានឥទ្ធិពលធំធេងខ្លាំងណាស់ទៅលើលទ្ធផលដែលអ្នកទទួលបាននៅក្នុងជីវិតរបស់អ្នកភាពច្រើននៃក្តីព្រួយបារម្ភរបស់យើងគឺវាមិនមានសារៈសំខាន់ហើយក៏មិនមែនជាការពិតនោះដែរចូលធ្វើអ្វីដែលត្រូវនឹងចំណងចំណូលចិត្តរបស់អ្នកប្រសិនបើអ្នកគិតចង់ផ្លាស់ប្ដូរការងាររបស់អ្នកព្រោះអ្នកបញ្ចូលចិត្តការងាររទីនោះទាន់តែសោះចូលធ្វើវាទៅចូលកុំចំណាយពេលនៃជីវិតរបស់អ្នកឲ្យជាប់ជំពាក់ទៅនឹងអ្វីដែលអ្នកបញ្ចូលចិត្តសោះចូលធ្វើអ្វីមួយដើម្បីដោះស្រាយរឿងមួយនេះសូមជឿជាក់លើខ្លួនឯងហើយសម្រេចចិត្តធ្វើអ្វីមួយដែលសមនឹងទេពកោសល្យពីធម្មជាតិរបស់អ្នកនៅពេលដែលអ្នកទទួលបានភាពជោគជ័យធំធេងវាអាចនឹងរុញឲ្យអ្នកមានអរិយាប័ន្នក្រអឺតក្រទោមដោយអ្នកគិតថាអ្នកគឺជាមនុស្សដែលអស្ចារ្យណាស់សូមកុំបណ្ដោយឲ្យខ្លួនរបស់អ្នកคล้ายទៅជាបែបនេះអីសូមកុំคล้ายទៅជាមនុស្សដែលដឹងអ្វីៗទាំងអស់ដែលពិសេសជាងគេឲ្យសោះភាពជោគជ័យនិងភាពរីករាយគឺវាកើតចេញពីការផ្គុំគ្នារវាងការបន្តៀបខ្លួនដ៏សមគួរនិងការដឹងអំពីតម្លៃនៃខ្លួនខ្ពស់ដោយមានការយល់ដឹងថាអ្នកមិនអស្ចារ្យហួសហេតុបែបមោទនភាពជ្រុលតែគឺជាបុគ្គលដែលមានតម្លៃនៅក្នុងសង្គមអ្នកត្រូវដឹងថានៅក្នុងលោកយើងនេះគ្មានមនុស្សណាផ្សេងដូចអ្នកនោះឡើយហើយអ្នកអាចបង្កើតប្រវត្តិសាស្ត្រមួយបានចូលប្រឹងអភិវឌ្ឍខ្លួនឲ្យកាន់តែប្រសើរជាងនេះតែចងចាំថាអ្នកមិនអស្ចារ្យណាស់ណានោះទេនៅពេលដែលអ្នកបានជោគជ័យធំធេងហើយវាក៏មិនអាក្រក់ណាស់ណាដែរនៅពេលដែលអ្នកជួបបរាជ័យធ្ងន់ធ្ងរចូលស្វែងរកតុល្យភាពនៅក្នុងចន្លោះនេះដោយចេះទប់អារម្មណ៍របស់អ្នកឲ្យបាននឹងល្អជីវិតរបស់យើងគ្មានដែនកំណត់នោះទេតែអ្នកខ្លួនឯងទេគឺជាអ្នកកំណត់ដែនរបស់វាមិនថាអ្នកមានមាត់តូចឬក៏ធំខ្ពស់ឬក៏ទាបពិការភាពឬក៏មានកាយសម្បត្តិគ្រប់គ្រាន់ជីវិតរបស់អ្នកគ្មានដែនកំណត់នោះទេអ្នកអាចធ្វើឲ្យវាមានសេរីភាពលទ្ធភាពសមត្ថភាពនិងអ្វីយ៉ាងសម្បើមពោពេញទៅដោយភាពរីករាយសូមកុំបោះបង់នូវគោលដៅដែលអ្នកកំពុងតែបានកំណត់ហើយអ្នកគួរដឹងថាការបរាជ័យតែងតែកើតមានឡើងចំពោះមនុស្សគ្រប់គ្នាហើយនៅពេលដែលអ្នកជួបនឹងការបរាជ័យសូមកុំបោះបង់ចោលនូវគោលដៅដែលអ្នកបានកំណត់ពោលគឺពេលដែលអ្នកដួលអ្នកត្រូវតែងើបឡើងនិងបោះជំហានទៅមុខទៅរកគោលដៅមួយដែលអ្នកបានកំណត់ទុកនោះការប្រថុយគឺមាន2ប្រភេទប្រថុយដោយការព្យាយាមនិងប្រថុយដោយការមិនព្យាយាមនៅក្នុងន័យនេះគេចង់បញ្ជាក់ថាបើយើងមិនព្យាយាមធ្វើនោះទេវាគឺសុទ្ធតែជារឿងដែលប្រថុយសម្រាប់អ្នកដែលព្យាយាមធ្វើវិញមើលទៅហាក់ដូចជាប្រថុយខ្លាំងណាស់ព្រោះថាអាចនឹងប្រឈមមុខនឹងការបរាជ័យឬក៏នាំរឿងខ្មាស់គេដាក់ខ្លួននៅពេលដែលមិនជោគជ័យចំណែកអ្នកដែលសុខចិត្តនៅស្ងៀមឬក៏មិនព្យាយាមវិញនោះមើលទៅហាក់ដូចជាមិនត្រូវបាត់បង់អ្វីឬក៏ខាតបង់អ្វីសោះនោះឡើយឬក៏ប្រថុយអ្វីនោះទេដែរបើទោះបីជាយ៉ាងណាក៏ដោយបើសិនជាយើងមើលឲ្យដិតដល់ទៅគ្មាននរណាម្នាក់ដែលមិនប្រថុយនោះទេព្រោះពួកគេនឹងប្រឈមមុខនឹងការបាត់បង់ឬក៏មិនទទួលបានអ្វីមួយ
ដែលខ្លួនចង់បាននោះទេក៏ប៉ុន្តែប្រសិនបើអ្នកប្រថុយនឹងការធ្វើឬក៏ព្យាយាមនោះគឺមានលក្ខណៈសម្បត្តិវិជ្ជមានជាងអ្នកដែលមិនព្យាយាមព្រោះថាអ្នកដែលហ៊ានប្រថុយនៅក្នុងការធ្វើអ្វីមួយនោះពួកគេអាចនឹងជោគជ័យដ៏ធំធេងប្រសិនបើពួកគេធ្វើវាបានសម្រេចហើយបើទោះបីជាពួកគេបរាជ័យក៏ដោយក៏ពួកគេទទួលបានមេរៀននិងបទពិសោធន៍ដ៏អស្ចារ្យដែលមិនអាចរកបានឬក៏រៀនបានដោយងាយៗនោះទេចំណែកអ្នកដែលមិនហ៊ានព្យាយាមធ្វើអ្វីមួយវិញនោះគឺប្រឈមមុខជាមួយនឹងការបាត់បង់ធំបើទោះបីជាមើលទៅហាក់បីដូចជាមិនត្រូវបាត់បង់អ្វីក៏ដោយមានកិច្ចការជាច្រើននៅក្នុងជីវិតដែលអ្នកមិនទាន់អាចគ្រប់គ្រងបានក៏ប៉ុន្តែអ្នកមានជម្រើសនៅក្នុងការជ្រើសរើសយកភាពបរាជ័យឬក៏ភាពជោគជ័យបានដូច្នេះត្រូវជឿជាក់លើខ្លួនឯងកុំវាយតម្លៃខ្លួនឯងឲ្យទាបឲ្យសោះពិការភាពដ៏ធំបំផុតមិនមែនជាការពិការដៃពិការជើងឬក៏ពិការអវយវៈណានោះទេពិការភាពដ៏ធំបំផុតគឺការពិការខួរក្បាលសូមកុំបោះបង់នៅក្នុងមួយឆាកជីវិតរបស់អ្នកអីត្រូវបោះជំហានទៅតាមទិសដៅដែលត្រឹមត្រូវម្ដងមួយម្ដងមួយអ្នកមិនអាចបោះជំហានឆ្ពោះទៅកាន់គ្រប់ទិសដៅទាំងអស់បាននោះទេហើយប្រសិនបើអ្នកដួលអ្នកត្រូវទៅក្រោកឈរឡើងវិញហើយបន្តដំណើរទៅមុខទៀតគ្រប់ពេលដែលអ្នកបរាជ័យអ្នកក៏ត្រូវតែស្វែងរកឲ្យឃើញនៅអ្វីដែលថ្មីអ្នកពិតជាអាចឈ្នះបានប្រសិនបើអ្នកមិនបោះបង់ប្រសិនបើអ្នកមិនបោះបង់សូម្បីតែស្ថិតនៅក្នុងពេលវេលាលំបាកណាមួយក៏ដោយនោះអ្នកនឹងមិនបរាជ័យនៅក្នុងជីវិតនោះទេការបន្តការតស៊ូព្យាយាមនៅក្នុងជីវិតគឺជាគន្លឹះដ៏សំខាន់ឆ្ពោះទៅរកភាពជោគជ័យមួយការដឹងគុណចំពោះអ្វីដែលអ្នកមានគឺជាកិច្ចការដែលផ្ដល់ផលប្រយោជន៍ដល់ធំសម្បត្តិក្នុងជីវិតវាជួយអ្នកឲ្យរសាបាននូវអរិយប័ត្រវិជ្ជមាននៅក្នុងពេលវេលានិងស្ថានភាពដែលពិបាកណាមួយមនុស្សដែលមានអរិយប័ត្រចេះដឹងគុណនៅក្នុងជីវិតគឺតែងតែទទួលបានជោគជ័យនៅលើលោកជើងនេះគ្មាននរណាម្នាក់ដែលល្អអត់ខ្ចោះនោះទេហើយក៏គ្មាននរណាម្នាក់ដែលជោគជ័យដោយមិនមានការជឿជាក់លើខ្លួនឯងនោះដែរការព្យាយាមនិងការខិតខំតស៊ូនៅក្នុងជីវិតរបស់គេនោះដែរអ្វីដែលអ្នកត្រូវធ្វើនៅពេលនេះគឺព្យាយាមខិតខំបំពេញចំណុចខ្វះចន្លោះរបស់អ្នកជាប្រចាំនោះអ្នកនឹងអាចសម្រេចគោលដៅនិងទទួលបានជោគជ័យនៅក្នុងជីវិតរបស់អ្នកកាន់តែប្រសើរពីមួយថ្ងៃទៅមួយថ្ងៃដំណើរជីវិតរបស់យើងម្នាក់ៗប្រព្រឹត្តទៅមិនដូចគ្នានោះទេមានអ្នកខ្លះកើតមកល្អគ្រប់បែបយ៉ាងតែខ្វះក្តីសុខនិងមានអ្នកខ្លះទៀតកើតមកមានសេចក្តីសុខតែខ្វះទ្រព្យធនទៅវិញដល់ឡែកដូចក្នុងការងារវិញបើយើងបានជួបនឹងការលំបាកផ្សេងៗគ្មានអ្វីដែលត្រូវអស់សង្ឃឹមនិងរាថយនោះឡើយគឺមានតែជំនះនឹងវាតាន់តែដល់ដង្ហើមចុងក្រោយបរាជ័យនៅក្នុងថ្ងៃនេះតែមិនមែនបរាជ័យរហូតនោះទេដូច្នេះបើសិនជាយើងមានភាពលំបាកឬក៏បញ្ហាដែលពិបាកដោះស្រាយចូលរកមូលហេតុរបស់វាសិនតើមូលហេតុដែលលំបាកមានបញ្ហាត្រង់ណាខ្លះហើយដោះស្រាយវាម្ដងមួយម្ដងមួយរហូតដល់ដោះស្រាយវាចេញបានគ្មានបញ្ហាអ្វីដែលមនុស្សមិនអាចដោះស្រាយចេញនោះទេបើសិនជាមនុស្សដែលព្យាយាមរកច្រកចេញហើយបើយើងគិតតែពីទល់ច្រករហូតនោះវានឹងគ្មានផ្លូវចេញសម្រាប់យើងនោះទេចំពោះការងារវិញប្រសិនបើយើងដួលម្ដងជាពីរដងក៏អស់សង្ឃឹមហើយនោះយើងក៏គ្មានឱកាសក្រោកឡើងម្ដងទៀតនោះទេដូច្នេះអ្នកត្រូវស្រវេស្រវាក្រោកឡើងវិញគ្រប់ពេលដែលអ្នកដួលធ្វើដូចនេះទើបអ្នកមានឱកាសអាចក្រោកឈរសះជាថ្មីវិញបានការធ្វើជាម្ចាស់លើខ្លួនឯងគឺជាគ្លាមួយដែលពេញនិយមបំផុតដើម្បីឲ្យជាដំបូងមានការធ្វើជាម្ចាស់លើខ្លួនឯងវាដូចជាសុភាសិតមួយដែលមានភាពស្រពេចស្រពិលតើវាមានន័យយ៉ាងណានៅពេលដែលមានគេប្រាប់អ្នកថាឲ្យធ្វើជាម្ចាស់លើខ្លួនឯងហើយតើវាងាយស្រួលដូចដែលគេនិយាយដែរឬទេចូលស្វែងយល់ពីខ្លួនឯងនិងឲ្យនិយមន័យលើខ្លួនឯងដោយផ្ទាល់អូស្ការវ៉ាល់បាននិយាយជាមួយនឹងការយល់ឃើញរបស់គាត់ថាចូលធ្វើជាខ្លួនរបស់អ្នកខ្លួនរបស់អ្នកផ្សេងទៀតត្រូវបានគេយករួចបាត់ទៅហើយវាស្ដាប់ទៅដូចជាកំ pl ែងបន្តិចមែនតែវាគឺជាដំណើរការបន្ថែមជាមូលដ្ឋាននៃការពិតក៏ប៉ុន្តែអ្នកនឹងមិនអាចធ្វើជាម្ចាស់លើខ្លួនឯងបាននោះទេប្រសិនបើអ្នកមិនដឹងមិនយល់និងមិនទទួលស្គាល់ខ្លួនឯងជាមនុស្សវាអាចគឺជាគោលបំណងនៅក្នុងជំហានដំបូងក្នុងការស្វែងយល់ពីវាចូលស្វែងរកពេលវេលា
ដើម្បីពុំអ្នកអាស្រ័យលើអ្វីដែលអ្នកបានឲ្យតម្លៃហើយយកពេលវេលាមួយនោះដើម្បីពិចារណានៅអ្វីដែលអ្នកបានផ្ដុំរាល់សារៈសំខាន់នៅអ្វីដែលអ្នកមានដោយវាគឺជាផ្នែកមួយចូលសេចក្ដីគិតពីជីវិតនិងជម្រើសរបស់អ្នកចូលព្យាយាមគិតអំពីថាតើអ្វីខ្លះដែលអ្នកចូលចិត្តឬក៏មិនចូលចិត្តហើយចូលធ្វើវាភ្លាមៗការស្វែងរកតាមរយៈការវិនិច្ឆ័យនិងការភ័ន្តច្រឡំអាចជួយបានច្រើនជាជាងអ្វីដែលអ្នកបានគិតអ្នកថែមទាំងអាចធ្វើតេស្តសាកល្បងបុគ្គលិកលក្ខណៈរបស់ខ្លួនឯងបានថែមទៀតផងក៏ប៉ុន្តែចូលប្រយ័ត្នគឺសាកល្បងតែអ្វីដែលអ្នកចង់បានពីការធ្វើតេស្តនោះទៅបានហើយធ្វើដូចនេះមានន័យថាអ្នកមិនបានឲ្យការធ្វើតេស្តទាំងនោះកំណត់លក្ខណៈរបស់អ្នកវិញនោះទេជំនួសមកវិញចូលធានាឲ្យបានថាការកំណត់លក្ខណៈនោះគឺអាស្រ័យទៅលើលក្ខខណ្ឌរបស់ខ្លួនឯងផ្ទាល់ហើយគឺជាអ្វីដែលអ្នកមានអារម្មណ៍ថាកក់ក្ដៅជាមួយនឹងវាអ្នកប្រហែលជាមានអារម្មណ៍ដឹងខ្លួនឯងហើយក៏ប៉ុន្តែប្រសិនបើអ្នកនៅជាមួយមនុស្សដែលមានលក្ខណៈត្រូវគ្នានឹងអ្នកពួកគេនឹងទទួលស្គាល់នូវអ្វីដែលអ្នកមានហើយស្រឡាញ់និងចាប់ផ្ដើមសម្លឹងមើលទៅអ្នកហើយក្នុងការស្វែងរកតម្លៃរបស់អ្នកចូលកុំភ័យផ្អើលប្រសិនបើមានគេប្រឆាំងតបតនឹងអ្នកនេះគឺជាលទ្ធផលធម្មជាតិនៃការទទួលយកតម្លៃជាច្រើនពីកន្លែងជាច្រើនរួមមានវប្បធម៌សាសនាអ្នកព្រានប្រដៅអ្នកលើកទឹកចិត្តធនធាននៃការសិក្សាជាដើមអ្វីដែលជាបញ្ហានោះគឺអ្នកនៅតែបន្តធ្វើការងារតាមរយៈការប្រទើសប្រទះគ្នានេះដើម្បីដោះស្រាយនៅតម្លៃអ្វីដែលជាការពិតចំពោះអ្នកចូលជៀសវាងការភ្ជាប់នៅអតីតកាលហើយកុំឲ្យខ្លួនឯងមានការរីកចម្រើនមួយនៅក្នុងការខិតខំទៅដល់នៃភាពមិនល្អដើម្បីក្លាយទៅជាខ្លួនឯងគឺត្រូវតែសម្រេចចិត្តថាតើខ្លួនរបស់អ្នកគឺជានរណាដែលត្រូវបានកំណត់ដោយពេលវេលាមួយបន្ទាប់ពីអ្នកបានចំណាយពេលពេញមួយជីវិតរបស់អ្នកក្នុងការព្យាយាមធ្វើជានរណាម្នាក់ដែលស្ថិតនៅក្នុងអតីតកាលជាជាងអ្នកដែលនៅតែជាខ្លួនឯងក៏ប៉ុន្តែធំលូតលាស់តាមរដូវនិងតាមទស្សវត្សចូលធ្វើឲ្យខ្លួនឯងលូតលាស់រីកចម្រើននិងឈ្លាសវៃឡើងហើយអភ័យទោសឲ្យនៅរងកំហុសឆ្គងនិងអកប្បកិរិយាស្គមឆ្គងទាំងអស់នៅក្នុងអតីតកាលដែលអ្នកមិនពេញចិត្តចូលទទួលស្គាល់នៅកំហុសនិងជម្រើសដែលអ្នកបានធ្វើការជ្រើសរើសរួចហើយរាល់ទង្វើទាំងអស់នោះត្រូវបានកន្លងផុតទៅក្នុងអតីតកាលទៅហើយអ្នកមានហេតុផលរបស់អ្នកដូច្នេះជំនួសដោយការគ្រប់គ្រងខ្លួនឯងនៅកំហុសក្នុងអតីតកាលនោះចូលឲ្យឱកាសខ្លួនឯងដើម្បីរៀនពីមេរៀនទាំងនោះហើយបន្តការរីកចម្រើនទៅមុខទៀតចូលក្រឡេកមើលមនុស្សដែលនៅជុំវិញអ្នកដែលបានប្រកាសថាពួកគេមិនមានលក្ខណៈខុសពីវ័យដែលពួកគេមានអាយុ16 26ឬក៏36ឆ្នាំឬក៏ប៉ុន្មានឆ្នាំក៏ដោយតាមមនុស្សទាំងអស់នេះដូចជាអ្នកដែលចេះបត់បែនតាមកាលៈទេសៈដែលមិនចេះខ្វល់ខ្វាយពីការរស់នៅឬក៏ជាមនុស្សដែលសប្បាយរីករាយដែរឬទេជារឿយរឿយពួកគេពិតជារវល់លើក្នុងការទទូចថាគ្មានអ្វីផ្លាស់ប្ដូរជារៀងរហូតសម្រាប់ពួកគេដែលពួកគេមិនមានលទ្ធភាពនៅក្នុងការទទួលយកនូវគំនិតថ្មីថ្មីរៀនសូត្រពីអ្នកដទៃឬក៏ធ្វើឲ្យមានការរីកចម្រើនឡើងនោះទេពួកគេប្រហែលជាជឿថាពួកគេគឺជាខ្លួនឯងក៏ប៉ុន្តែតាមការពិតទៅពួកគេតែងតែជាទាសករនៃអតីតកាលនៃរូបភាពពិតមួយដែលខ្លួនឯងដែលនិយាយថាពួកគេនឹងធ្វើបានប្រសើរជាងគេការរីកលូតលាស់ឡើងនៃក្នុងអាយុនិងជំនាញថ្មីថ្មីនៅក្នុងជីវិតរបស់ពួកយើងគឺជាផ្នែកមួយដែលមានសារៈសំខាន់សម្រាប់ការពិតចំពោះខ្លួនឯងនិងមានសុខភាពខាងផ្លូវចិត្តនិងរួមបញ្ចូលគ្នាទាំងអស់ចូលបញ្ឈប់ការយកចិត្តទុកដាក់ចំពោះអ្វីដែលអ្នកដទៃមើលមកយើងនៅក្នុងនៃអ្វីក៏ដោយអ្នកខ្លះនឹងចូលចិត្តអ្នកហើយអ្នកខ្លះទៀតនឹងមិនចូលចិត្តអ្នកនោះទេរាល់ទង្វើអ្វីក៏ដោយគឺតែងតែមានត្រូវមានខុសជារឿងធម្មតាវាមិនអាចទៅរួចនោះទេក្នុងការធ្វើជាម្ចាស់លើខ្លួនឯងនៅពេលដែលអ្នកត្រូវបានគេតាមមើលដោយឆ្ងល់ថាតើពួកគេគិតថាខ្ញុំចម្លែកឬតើនាងគិតថាខ្ញុំធាត់ឬទេតើពួកគេគិតថាខ្ញុំឆ្កួតឆ្កួតមែនឬទេតើខ្ញុំជាមនុស្សល្អឆ្លាតនិងមានប្រជាប្រិយគ្រប់គ្រាន់ក្នុងការធ្វើជាមិត្តភក្តិសម្រាប់ពួកគេដែរឬក៏អត់ដើម្បីធ្វើជាម្ចាស់លើខ្លួនឯងអ្នកត្រូវតែបោះបង់ចោលនៃការព្រួយបារម្ភទាំងអស់នេះហើយអ្នកគ្រាន់តែបញ្ចេញអកប្បកិរិយាអ្វី
តាមចិត្តរបស់អ្នកចោះដែលគិតថាអ្នកដតីគ្រាន់តែជាអ្នកត្រង់យកពីអ្នកតែប៉ុណ្ណោះមិនមែនការគិតរបស់អ្នកដតីចំពោះអ្នកនោះទេក្រៅតែពីនេះប្រសិនបើអ្នកធ្លាប់ផ្លាស់ប្ដូរខ្លួនឯងឲ្យទៅជាមនុស្សម្នាក់ផ្សេងទៀតនោះអ្នកផ្សេងទៀតប្រហែលជាមិនចូលចិត្តអ្នកនោះឡើយហើយអ្នកអាចនឹងបន្តជារៀងរហូតក្នុងរយៈពេលមួយដែលខុសឆ្គងដែលកំពុងតែព្យាយាមតម្រូវចិត្តអ្នកដតីជំនួសដោយការផ្ដោតទៅលើការបង្កើតនៅភាពប៉ិនប្រសប់និងភាពខ្លាំងរបស់ខ្លួនឯងទៅវិញធ្វើជាអ្នកតម្រូវចិត្តឲ្យគេឬក៏តែងតែចង់បានការស្រឡាញ់និងការគោរពពីអ្នកដតីគឺចុងក្រោយគ្មាននៃអ្វីទាន់តែសោះឡើយដែលទង្វើទាំងអស់នោះអាចបំផ្លាញដល់ការលូតលាស់និងភាពទុកចិត្តលើខ្លួនឯងទៅវិញនោះទេតើអ្នកណាដែលខ្វល់អំពីអ្វីដែលអ្នកដតីនិយាយខ្លោចដូចជា Eleanor Roosevelt បាននិយាយថាគ្មាននរណាម្នាក់អាចធ្វើឲ្យអ្នកមានអារម្មណ៍ថាអន់បាននោះទេបើគ្មានការយល់ព្រមពីអ្នកហើយអ្វីដែលជាបញ្ហាសំខាន់នោះគឺថាអ្នកគួរតែស្ដាប់ភាពទុកចិត្តផ្នែកខាងក្នុងរបស់ខ្លួនផ្ទាល់ហើយបើមានអ្វីដែលចន្លោះគួរតែចាប់ផ្ដើមអភិវឌ្ឍវាឡើងតើនេះមានន័យថាគំនិតរបស់នរណាម្នាក់នៅក្នុងជីវិតរបស់យើងចោតជាបញ្ហាមែនដែរឬវាប្រកបជាឈឺចាប់បើអ្នកត្រូវបានគេមិនទទួលស្គាល់នៅក្នុងសង្គមបើអ្នកត្រូវបានគេបង្ខំឲ្យនៅក្នុងស្ថានភាពមួយដែលអ្នកត្រូវតែចំណាយពេលភាកច្រើនឬក៏ចំណាយពេលទាំងអស់នៅក្នុងចំណោមមនុស្សទាំងឡាយដែលមិនអាចទ្រាំទៅនឹងអ្នកបានសម្រាប់ហេតុផលណាមួយរបស់គេផ្ទាល់គឺវាគ្រោះថ្នាក់ខ្លាំងណាស់ក្នុងការបញ្ចូលគំនិតអវិជ្ជមានចំពោះអ្នកផ្ទាល់អ្វីដែលអ្នកអាចធ្វើបានគឺធ្វើការជ្រើសរើសជម្រើសខ្លះលើគំនិតរបស់នរណាម្នាក់ដែលអ្នកឲ្យតម្លៃជាងអ្នកផ្សេងទៅទៀតវាគឺជាការល្អប្រសើរជាងក្នុងការយកចិត្តទុកដាក់ចំពោះអ្នកដែលគិតថាអ្នកល្អនិងអ្នកដែលយល់ព្រមជាមួយនឹងអ្នកអំពីអ្វីដែលអ្នកចង់ធ្វើនៅក្នុងជីវិតរបស់អ្នកបើទោះបីជាយ៉ាងណាក៏ដោយសូមប្រយ័ត្នមនុស្សម្នាក់អាចគិតថាអ្នកល្អក៏ប៉ុន្តែវាប្រហែលជាគ្រាន់តែចំពោះគំនិតរបស់ពួកគេផ្ទាល់ទេវាអាចធ្វើឲ្យអ្នកចូលទៅក្នុងផ្លូវខុសហើយជាមួយនឹងសេចក្តីប្រឹងប្រែងនៃការពិចារណាប្រកបសម្រាប់សុខុមាលភាពរបស់អ្នកចូលគំធ្វើឲ្យវាមានភាពរកំផែលប្រសិនបើអ្នកប្រឈមមុខទៅនឹងសម្ពាធសង្គមដែលអវិជ្ជមានឬក៏ការគំរាមកំហែងវាមានភាពងាយស្រួលជាងក្នុងការទប់ទល់នឹងវាបើអ្នកដឹងថាវាគឺជាសម្ពាធហើយបានបង្កើតការបង្ការដែលរឹងមាំឡើងការបង្កើតសម្ព័ន្ធនៃមិត្តភ័ក្តិនិងមនុស្សដែលគួរឲ្យទុកចិត្តដែលចេះចែករំលែកទស្សនៈនិងជំនឿរបស់អ្នកនៅក្នុងជីវិតគឺជាមធ្យោបាយដ៏ល្អមួយនៅក្នុងការជួយកាត់បន្ថយអត្ថប្រយោជន៍នៃសត្រូវទាំងឡាយអ្នកអាចប្រាប់ខ្លួនឯងថាគំនិតរបស់ពួកគេគ្មានបញ្ហាអ្វីនោះទេហើយក៏គោពុំមាននោះដែរក៏ប៉ុន្តែវាកាន់តែងាយស្រួលថែមទៀតនៅពេលដែលមានជាច្រើនអ្នកទៀតដែលយល់ស្របជាមួយនឹងអ្នកនិងឈរខាងអ្នកបើអ្នកតែម្នាក់ឯងវាគ្មានបញ្ហានោះទេគឺគ្រាន់តែគិតពីអ្នកដែលបារម្ភពីអ្នកទៅបានហើយបន្ទាប់មកចូលប្រៀបធៀបពួកគេទៅនឹងការគំរាមកំហែងទាំងឡាយភ្លាមៗនោះអ្នកអាចដឹងថាគំនិតរបស់ពួកគេចំពោះអ្នកចំពោះគ្រួសារអ្នកចំពោះដំណើរជីវិតរបស់អ្នកគឺគ្មានតម្លៃអ្វីទាន់តែសោះពួកយើងខ្វល់ពីគំនិតរបស់ពួកគេចំពោះអ្នកដែលពួកយើងគោរពនិងបានស្វែងរកនេះគឺមានប្រសិទ្ធភាពចំពោះមនុស្សបាយទាំងពីរប្រសិនបើនរណាម្នាក់មិនគ្រប់អ្នកទេនោះអ្វីដែលគេនិយាយចំពោះអ្នកគឺគ្រាន់តែជាពាក្យដែលគ្មានបានការដែលចេញពីជនទាំងឡាយនោះចូលរៀនពីភាពខុសគ្នារវាងការគំរាមកំហែងការចំអកបញ្ឈឺការមិនអើពើឬក៏ការវាចាដែលមិនគិតពីអ្នកដតីនិងការអរិគុណក្នុងន័យស្ថាបនាដែលអ្នកចង់បានក្នុងករណីក្រោយទៀតមនុស្សទាំងឡាយដូចជាឪពុកម្ដាយអ្នកព្រានប្រដៅលោកគ្រូអ្នកគ្រូអ្នកបង្វឹកហាត់ជាដើមប្រហែលជាប្រាប់អ្នកបានក្បោះក្បាយហើយដែលអ្នកត្រូវការគិតឲ្យបានល្អិតល្អន់និងត្រេះរិះនៅក្នុងការយល់ដឹងរបស់ខ្លួនដើម្បីអភិវឌ្ឍខ្លួនឯងឲ្យកាន់តែប្រសើរភាពខុសគ្នានោះគឺថាការរីកគុណរបស់ពួកគេចំពោះអ្នកគឺមានបំណងធ្វើឲ្យមានប្រយោជន៍ពួកគេខ្វល់ពីអ្នកនិងចាប់អារម្មណ៍ចំពោះការរីកចម្រើនជាមនុស្សម្នាក់ហើយគួរឲ្យគោរពចូលរៀនពីវិធីយ៉ាងណាដើម្បីឲ្យកំណត់ភាពខុសគ្នានោះអ្នកនឹងរស់នៅស្រួលដោយលុបបំបាត់នូវការរីកគុណអវិជ្ជមានគ្មានបានការទាំងអស់និងការរៀនពីការរីកគុណក្នុងន័យស្ថាបនាវិញចូលស្មោះត្រង់និងបើកចំហតើអ្វីខ្លះដែលអ្នកត្រូវការលាក់បាំងពួកយើងទាំងអស់សុទ្ធតែមានលក្ខណៈខ្វះខាតកំពុងតែរីកលូតលាស់កំពុងតែរៀនពីលក្ខណៈនៃមនុស្ស
បើអ្នកមានអារម្មណ៍ថាអាម៉ាស់នៃទ្រង់ទ្រាយណាមួយរបស់ខ្លួនហើយអ្នកចាំបាច់ត្រូវតម្លាក់ផ្នែកទាំងនោះរបស់អ្នកដែលជាផ្នែករាងកាយឬក៏ផ្នែកផ្លូវចិត្តនោះអ្នកគួរតែរៀនផ្លាស់ប្ដូរគុណវិបត្តិរបស់អ្នកទៅជាអ្វីមួយចម្លែកជាលក្ខណៈបុគ្គលនៃភាពខ្វះខាតរបស់អ្នកចូលស្មោះត្រង់ចំពោះខ្លួនឯងក៏ប៉ុន្តែកុំបន្ទោសខ្លួនឯងវាមានភាពខុសគ្នារវាងការត្រិះរិះនិងការស្មោះត្រង់ចូលរៀននៅក្នុងការនិយាយពីអ្វីមួយទៅកាន់ខ្លួនឯងនិងអ្នកដទៃនៅពេលដែលអ្នកនិយាយត្រង់ត្រង់ចូលព្យាយាមវិធីសាស្ត្រនៃការធ្វើជាម្ចាស់ចំពោះភាពខ្វះខាតរបស់អ្នកអ្នកនឹងរកឃើញវាជារឿយៗជាក់ជាមិនខានដែលព្រមព្រៀងនោះអ្នកបានដកចេញដល់ហេតុផលសម្រាប់ភាពចចេះរឹងរូសនៃការប្រកែកគ្នាដែលជាការទុកមុខឲ្យនៅពេលដែលអ្នកនិយាយថាមែនហើយមើលវាពិតជាធ្វើឲ្យខ្ញុំក្តៅក្រហាយណាស់នៅពេលដែលបន្ទុករបត្តបាយដូចនេះហើយខ្ញុំទទួលស្គាល់ថាខ្ញុំមិនគួរទុកសម្ភារអំពាក់ចោលនៅលើអត់ទេក៏ប៉ុន្តែខ្ញុំបានធ្វើវារួចទៅហើយព្រោះនោះគឺជាផ្នែកមួយនៃការខ្ជិលច្រអូសរបស់ខ្ញុំខ្ញុំកំពុងតែព្យាយាមកែទម្លាប់មួយនេះខ្ញុំសុំទោសខ្ញុំដឹងថាខ្ញុំនឹងអាចធ្វើឲ្យប្រសើរឡើងបានហើយខ្ញុំនឹងព្យាយាមហើយភ្លាមៗនោះអ្នកក៏បំពេញចំនួនមួយជាមួយនឹងភាពស្មោះត្រង់ចំពោះខ្លួនឯងដែលបានដកហូតនៅចំណុចនៃចំនួននោះទាំងស្រុងដែលនៅក្នុងករណីនេះគឺជាទម្លាប់រត់រាយក៏ប៉ុន្តែអាចដាក់អ្វីចូលក៏បានអំពីអកប្បកិរិយារបស់ខ្លួនឯងចូលសម្រាកចូលឈប់បារម្ភអំពីអ្វីដែលអាក្រក់បំផុតដែលអាចកើតមានឡើងជាពិសេសនៅក្នុងស្ថានភាពសង្គមដូច្នេះតើធ្វើយ៉ាងម៉េចបើអ្នកដួលផ្កាប់មុខចូលរៀនសើចឲ្យខ្លួនឯងទាំងពេលដែលកើតឡើងនិងបន្ទាប់ពីកើតឡើងហើយចូលធ្វើវាឲ្យទៅជារឿងកំប្លែងដែលអ្នកអាចចែករំលែកជាមួយអ្នកដទៃវាធ្វើឲ្យពួកគេដឹងថាអ្នកមិនមែនអត់ខ្ចោះនោះទេហើយធ្វើឲ្យអ្នកមានអារម្មណ៍ថាធូរស្រាលផងដែរវាក៏ជាគុណសម្បត្តិដ៏ទាក់ទាញមួយដែរសម្រាប់ធ្វើឲ្យនរណាម្នាក់សើចឲ្យពួកគេហើយធ្វើឲ្យពួកគេចាត់ទុកថាវាមិនមែនជារឿងធ្ងន់ធ្ងរចូលឲ្យតម្លៃខ្លួនឯងដូចដែលអ្នកនឹងឲ្យតម្លៃមិត្តភ័ក្តិរបស់ខ្លួនដែរអ្នកឲ្យតម្លៃមិត្តភ័ក្តិរបស់អ្នកនោះអ្នកទាំងនោះនឹងមានភាពស្និទ្ធស្នាលជាមួយនឹងអ្នកជាការពិតហើយតើនរណាដែលចិត្តស្និទ្ធនឹងអ្នកជាងអ្នកដែលចិត្តស្និទ្ធនឹងគេចូលធ្វើចិត្តល្អចេះគិតពិចារណានិងគោរពចំពោះខ្លួនឯងដោយដែលអ្នកបានធ្វើទៅកាន់មនុស្សដែលអ្នកកំពុងខ្វល់ខ្វាយបើអ្នកត្រូវចេញទៅក្រៅជាមួយខ្លួនឯងសម្រាប់មួយថ្ងៃតើអ្វីជាប្រភេទមនុស្សដែលអាចគួរឲ្យសប្បាយបំផុតនោះខណៈពេលដែលកំពុងនៅជាមួយខ្លួនឯងតើអ្វីជាកំណែទម្រង់ថ្មីបំផុតរបស់អ្នកសូមជឿជាក់នៅគំនិតនេះហើយចូលប្រើគំនិតនោះធ្វើជាចំណុចចាប់ផ្ដើមរបស់អ្នកចូលស្រឡាញ់នឹងទទួលស្គាល់ខ្លួនឯងគឺគ្រាន់តែដូចដែលអ្នកបានធ្វើចំពោះអ្នកស្និទ្ធស្នាលរបស់អ្នកទៅបានហើយចូលទទួលខុសត្រូវចំពោះខ្លួនឯងនិងសម្រាប់ការជួយជំរុញនៃការគោរពចំពោះខ្លួនឯងបើមិនមានអ្នកផ្សេងប្រាប់អ្នកថាអ្នកឯងអស់ចាទីចូលកុំធ្វើវាឲ្យប៉ះពាល់ដល់អារម្មណ៍របស់អ្នកជំនួសមកវិញគឺត្រូវប្រាប់ខ្លួនឯងថាខ្លួនឯងពិសេសអស់ចានិងមានតម្លៃនៅពេលដែលអ្នកជឿនៅអ្វីទាំងនេះចំពោះខ្លួនឯងហើយនោះអ្នកដតីនឹងទទួលស្គាល់នៃការបញ្ចេញពន្លឺនៃភាពទុកចិត្តលើខ្លួនឯងចាក់ជាមិនខាននោះទេចូលអភិវឌ្ឍនិងបញ្ចាក់ពីឯកតភាពនៃខ្លួនថាតើវាគឺជាស្ទីលរបស់អ្នកឬថែមទាំងជារបៀបនៃការនិយាយរបស់អ្នកដែរឬទេបើជាមធ្យោបាយនៃចំណងចំណូលចិត្តនៅក្នុងការបង្កើតអ្វីមួយដែលចេញមកពីដំណើរនៃការឆ្ពោះទៅហើយបង្កើតបានទៅជាលទ្ធផលវិជ្ជមាននោះសូមមានមោទនភាពចំពោះវាចូលរៀនឲ្យមានទំនាក់ទំនងល្អដរាបណាអ្នកអាចបង្ហាញឲ្យខ្លួនឯងកាន់តែច្បាស់ដរាបនោះវានឹងងាយស្រួលសម្រាប់អ្នកដទៃដែលចូលចិត្តអ្នកនៅអ្វីដែលអ្នកមានចូលឈប់ប្រៀបធៀបខ្លួនអ្នកទៅនឹងអ្នកដទៃទៅបើអ្នកខំព្យាយាមធ្វើជានរណាម្នាក់ដែលអ្នកមិនទាន់បានត្រៀមខ្លួននោះអ្នកនឹងមិនសប្បាយចិត្តនោះទេនេះគឺកើតឡើងតាមរយៈការប្រៀបធៀបខ្លួនឯងទៅនឹងអ្នកដទៃបើទោះបីជាយ៉ាងណាក៏ដោយនេះគឺជាផ្លូវដែលរអិលនៅក្នុងការដើរអ្នកតែងតែអយល់ពីអកប្បកិរិយាដែលអ្នកដទៃចង់គូចេញជាសាធារណៈក៏ប៉ុន្តែអ្នកនឹងមិនដែលយល់ថាតើវាពិតជាមានរឿងអ្វីកើតឡើងនៅខាងក្រៅនៅក្នុងពិភពលោកដែលល្អអត់ខ្ចោះរបស់ពួកគេនោះឡើយដោយធ្វើការប្រៀបធៀបខ្លួនឯងទៅនឹងអ្នកដទៃគឺអ្នកបានឲ្យអត្តពលនៃការគូចេញជារូបភាពរបស់អ្នកដទៃច្រើនហួសហេតុពេកហើយនឹងបានកាត់បន្ថយតម្លៃរបស់អ្នកដោយការបំភាន់ភ្នែកទៀតផងវាគឺជាសកម្មភាពដែលគ្មានប្រយោជន៍ដែលគ្រាន់តែនាំឲ្យយើងវិនាសតែប៉ុណ្ណោះជំនួសមកវិញត្រូវឲ្យតម្លៃខ្លួនឯងស្រឡាញ់រូបរាងកាយរបស់ខ្លួនឯងនិងប្រកាន់យកគុណវិបត្តិរបស់ខ្លួនឯងពួកយើងទាំងអស់សុទ្ធតែមានគុណវិបត្តិហើយដូចដែលបានយល់ពីខាងដើមមកហើយគឺភាពស្មោះត្រង់ប្រសើរជាងការរត់ចេញពីវា
ចូលជិះវៀងពីភាពអយុត្តិធម៌ចំពោះខ្លួនឯងជួនកាលការប្រៀបធៀបធ្វើឲ្យយើងយកផ្លែប៉ោមមកប្រៀបធៀបជាមួយនឹងផ្លែសេរីយើងចង់ខ្លាចទៅជាប្រតិកម្មដែលឆ្នាំបំផុតនៅក្នុងរឿងហូលីវូដខណៈពេលដែលយើងនៅតែជាអ្នកនិពន្ធទូទាត់នៅឡើយដើម្បីឃើញពីរបៀបរស់នៅរបស់ផលិតករជាន់ខ្ពស់នោះហើយស្វែងរកការចង់បានរបស់ខ្លួនគឺជាការប្រៀបធៀបមួយដែលអយុត្តិធម៌ដែលគេនោះមានបបិសោតជាច្រើនឆ្នាំមកហើយខណៈពេលដែលអ្នកទើបតែចាប់ផ្ដើមតែប៉ុណ្ណោះចូលឲ្យប្រកាសនិយមចំពោះការប្រៀបធៀបរបស់អ្នកហើយគ្រាន់តែមើលអ្នកដទៃក្នុងន័យជាអ្នកលើកទឹកចិត្តនិងធនធាននៃការជំរុញទឹកចិត្តទៅបានហើយមិនមែនធ្វើជាមសិលបាយនៅក្នុងការបន្ទាបបន្ថោខ្លួនឯងនោះទេចូលកុំឈប់ស្វែងរកចំណុចខ្លាំងរបស់ខ្លួនការប្រៀបធៀបធ្វើឲ្យអ្នកមានការអន់ស្រពន់ចិត្តមនុស្សម្នាក់ដែលពោពេញទៅដោយការអន់ចិត្តអ្វីមួយគឺមិនអាចផ្ដោតទៅលើការធ្វើជាម្ចាស់លើខ្លួនឯងបាននោះទេពីព្រោះពួកគេរវល់តែធ្វើខ្លួនតាមអ្នកផ្សេងការប្រៀបធៀបក៏ធ្វើឲ្យអ្នកមានការរិះគន់ចំពោះអ្នកដទៃផងដែរជីវិតដែលពោពេញទៅដោយការរិះគន់អ្នកដទៃគឺមកពីអ្នកមានការគោរពចំពោះខ្លួនឯងទៀតនិងតម្រូវការមួយក្នុងការទាញគេចេញពីទ្រនំរបស់ពួកគេដែលអ្នកបានដាក់ពួកគេនៅកន្លែងមួយទង្វើនោះធ្វើឲ្យអ្នកបាត់បង់មិត្តភ័ក្តិនិងសេចក្តីគោរពពីអ្នកដទៃហើយវាក៏ជាវិធីមួយនៃការដែលមិនទទួលស្គាល់ខ្លួនឯងព្រោះអ្នកមានការច្រណែននិងកំពុងចំណាយពេលវេលាខ្ជះខ្ជាយនៅក្នុងការសរសើរពីបុគ្គលិកលក្ខណៈរបស់អ្នកដទៃច្រើនជាងខ្លួនឯងចូលធ្វើតាមរបៀបខ្លួនឯងអ្វីដែលពេញនិយមសម្រាប់មនុស្សជាច្រើនគឺការចម្លងសកម្មភាពរបស់អ្នកដទៃព្រោះវាដូចជាវិធីដែលស័ក្តិសមមួយក៏ប៉ុន្តែពិតមែនទេតើអ្នកមិនចង់លេចធ្លោជាងគេទេឬការលេចធ្លោជាងគេគឺជារឿងដែលលំបាកខ្លាំងណាស់ពិតមែនហើយក៏ប៉ុន្តែអ្នកត្រូវតែព្យាយាមជៀសវាងការសន្និដ្ឋានពីគំនិតរបស់អ្នកដទៃចំពោះអ្នកបន្ទុកបីជីវីមិនមែនជាអ្វីដែលអ្នកនឹងធ្វើជាធម្មតាក៏ដោយនោះគឺជាអ្វីដែលអ្នកធ្វើជាម្ចាស់លើខ្លួនឯងប្រហែលជាអ្នកចូលចិត្តអង្គុយនៅខាងក្រៅនៅលើតុក្រំឆាត់ក្រំដំណាក់ភ្លៀងប្រហែលជាអ្នកមានគំនិតខុសពីអ្នកដទៃប្រហែលជាអ្នកចូលចិត្តនំរសជាតិ strawberry ជាងនំដែលមានរសជាតិសូកូឡាជាអ្វីក៏ដោយអ្នកត្រូវតែទទួលស្គាល់វាភាពខុសពីគេគឺពិតជាល្អខ្លាំងណាស់ហើយវាធ្វើឲ្យមានការតាក់ទាញពីអ្នកដទៃចូលគំធ្វើឲ្យគេជាអ្នកផ្លាស់ប្ដូរអ្នកចូលទទួលស្គាល់ថាថ្ងៃណាមួយអ្នកនឹងคล้ายទៅជាសត្វព្រាបហើយថ្ងៃណាមួយនោះអ្នកនឹងคล้ายទៅជារូបចម្លាក់មនុស្សទាំងអស់ប្រហែលជាញាក់ចិញ្ចើមហើយថែមទាំងសប្បាយរីករាយទៀតផងក៏ប៉ុន្តែដរាបណាអ្នកអាចញាក់ស្មាហើយនិយាយថាហេនោះគឺជាខ្ញុំនោះនឹងមានគេគោរពអ្នកជាក់ជាមិនខានហើយអ្នកក៏នឹងគោរពខ្លួនឯងដែរពិតមែនហើយជួនកាលវានឹងធ្វើឲ្យអ្នកមានការឈឺចាប់នៅពេលដែលអ្នកត្រូវបានគេនិយាយឆាឆៅលេងដាក់អ្នកអ្នកគ្រាន់តែរៀនធ្វើមិនដឹងមិនលឺទៅបានហើយខណៈពេលដែលវាអាចលំបាកណាស់ហើយវាក៏និយាយស្រួលជាងធ្វើនោះចូលព្យាយាមឲ្យអស់ពីសមត្ថភាពក្នុងការផ្ទាត់បញ្ចេញពីស្មារតីរបស់អ្នកចំណុចដែលអ្នកត្រូវចងចាំនោះគឺជីវិតមនុស្សម្នាក់ម្នាក់គឺមិនមែនរស់នៅដើម្បីតែគេចវីពីបញ្ហានោះទេក៏ប៉ុន្តែជីវិតដ៏មានន័យនិងពិតប្រាកដមួយនោះគឺជាការរស់នៅដោយការរៀនសូត្រពីកំហុសឆ្គងនិងបញ្ហាទាំងនោះប្រសិនបើជីវិតមិនជួបបញ្ហាឬក៏ឧបសគ្គនោះទេដូច្នេះជីវិតរស់នៅរបស់អ្នកក៏មិនរីកចម្រើនហើយក៏មិនមានភាពលូតលាស់ទៅមុខខ្លាំងនោះដែរនៅជុំវិញរឿងនេះ Brian Tracy ក៏បានបង្ហើបអំពីកំហុស3យ៉ាងដែលអ្នកគួរតែត្រេកអរចំពោះការសម្រេចចិត្តធ្វើវាដែលកំហុសទាំងអស់នោះរួមមានដូចជាទី1ការផ្ដាច់ទំនាក់ទំនងជាមួយមនុស្សដែលអ្នកធ្លាប់រាក់ទាក់យូរមកហើយនៅត្រង់ចំណុចនេះមនុស្សគ្រប់រូបអ្នកណាក៏ដោយនៅពេលដែលពួកគេសម្រេចចិត្តបែកគ្នាជាមួយនឹងមនុស្សដែលខ្លួនធ្លាប់ទាក់ទងជាយូរមកហើយនោះពួកគេតែងតែមានអារម្មណ៍ថាសង្ស័យនិងសោកស្ដាយចំពោះការសម្រេចចិត្តរបស់ខ្លួនអ្នកខ្លះលួចសួរខ្លួនឯងថាតើពួកគេបានបង្កើតកំហុសដ៏ធំមួយនៅក្នុងជីវិតមែនដែរឬទេហើយអ្នកខ្លះប្រហែលជាគិតថាខ្លួនបានបោះបង់ចោលនៅឱកាសដ៏កម្រមួយនៅក្នុងការទទួលបានដៃគូឬកមិត100ឆ្នាំនៅក្នុងជីវិតហើយអ្នកនឹងមិនមានឱកាសនៅក្នុងការស្វែងរកមនុស្សល្អដូចជាអ្នកចាស់ម្នាក់នោះទេក៏ប៉ុន្តែអ្វីដែលជាការពិតនោះប្រសិនបើវាគឺជាកត្តាលះបង់ឲ្យអ្នកចាំបាច់ត្រូវតែធ្វើការលះបង់ទំនាក់ទំនងនោះចោលនោះក៏មានន័យថាទំនាក់ទំនងមួយនោះប្រហែលជាមិនមែនទំនាក់ទំនងដែលល្អបំផុតដូចទៅនឹងអ្វីដែលអ្នកធ្លាប់បានគិតនោះទេបើទោះបីជាស្ថានភាពបែបណាក៏ដោយ
អ្នកត្រូវតែចងចាំថាទំនាក់ទំនងដ៏ល្អរវាងមនុស្សពីរនាក់ពេលខ្លះគឺវាពិតជាមានពេលរីករាយហើយក៏មានពេលកើតទុក្ខផងដែរក៏ប៉ុន្តែប្រសិនបើក្នុងករណីភាគីម្ខាងសម្រេចចិត្តបញ្ចប់ទំនាក់ទំនងទាំងនោះដូច្នេះក៏មានន័យថាទំនាក់ទំនងទាំងនោះគឺត្រូវបានដល់ទីបញ្ចប់ហើយចំណុចទី2ជ្រើសរើសការងារដែលអ្នកមិនស្រឡាញ់និងមិនចង់ធ្វើមនុស្សម្នាក់ម្នាក់នៅពេលដែលពួកគេចាប់ផ្ដើមប្រើជីវិតប្រឡូកទៅនៅក្នុងសង្គមនិងជាពិសេសសង្គមការងារពួកគេម្នាក់ម្នាក់តែងតែមានក្តីស្រមៃជាក់លាក់មួយចំពោះការងារដែលពួកគេចង់បាននិងចង់ធ្វើខណៈដែលអ្នកបន្តក្តីស្រមៃទាំងនោះវាគឺជាការចាំបាច់បំផុតដែលអ្នកត្រូវតែដឹងជាមុននៅពេលដែលអ្នកទទួលបានអ្វីៗតាមក្តីស្រមៃអ្នកត្រូវតែធ្វើការឆ្លងកាត់នៅដំណាក់កាលមួយចំនួនដែលអ្នកមិនអាចរំលងបានដូចជាការធ្វើការងារដែលអ្នកមិនពេញចិត្តឬខុសពីជំនាញរបស់ខ្លួនជាដើមជាឧទាហរណ៍ជាក់ស្ដែងពីជីវិតលោកសេដ្ឋី Maccabean ការងារដំបូងបំផុតនៅក្នុងជីវិតរបស់គាត់គឺការធ្វើជាភ្នាក់ងារលក់ថង់សម្រាប់ទៅតាមផ្ទះមួយរូបហើយសម្រាប់មនុស្សខ្លះការងារប្រភេទមួយនេះគឺវាពិតជាមិនស័ក្តិសមនោះទេជាមួយនឹងមនុស្សដែលមានមហិច្ឆតាខ្ពស់ដូចជាលោកក៏ប៉ុន្តែសម្រាប់លោកម៉ាវិញការងារដំបូងមួយនេះគឺជាមេរៀនដ៏មានតម្លៃហើយជួយបង្រៀនគាត់ឲ្យមានការប្រាជ្ញាចិត្តខ្ពស់និងយល់ដឹងអំពីវិធីសាស្ត្រនៅក្នុងការលក់យ៉ាងជំនាញហើយលោកក៏បានយកវាទៅប្រើនៅក្នុងវិថីរបស់លោកដើម្បីជោគជ័យរបស់ខ្លួននាពេលខាងមុខក្រោយៗមកទៀតត្រង់ចំណុចមួយនេះនៅត្រង់ចំណុចនេះវាសរបញ្ជាក់ឲ្យឃើញថាការជ្រើសរើសការងារអ្វីក៏ដោយបើទោះបីជាយើងពេញចិត្តឬក៏មិនពេញចិត្តវាគឺមិនមែនកំហុសឆ្គងនោះទេក៏ប៉ុន្តែវានឹងក្លាយទៅជាកំហុសមួយនៅក្នុងជីវិតរបស់អ្នកប្រសិនបើអ្នកនៅតែបន្តនៅសកម្មភាពដដែលពេញមួយជីវិតដោយមិនផ្លាស់ប្ដូរហើយដើរតាមក្តីស្រមៃរបស់ខ្លួនប្រសិនបើអ្នកសម្រេចចិត្តធ្វើជាបុគ្គលិកឲ្យក្រុមហ៊ុនណាមួយក៏ដោយអ្នកគួរក៏បីរៀនសូត្រនៅអ្វីដែលអ្នកជួបប្រទះទាំងអស់នោះឲ្យបានច្រើនតាមដែលអាចធ្វើទៅបានប៉ុន្តែក៏មិនត្រូវលះបង់នៅមហិច្ឆតានិងការងារដែលជាក្តីស្រមៃរបស់ខ្លួនចោលដូចគ្នានោះដែរចំណុចទី3ការផ្លាស់ប្ដូរទីលំនៅការផ្លាស់ប្ដូរទីលំនៅរស់នៅកន្លែងថ្មីគឺទាមទារនៅសេចក្តីក្លាហានខ្ពស់ពីព្រោះសម្រាប់មនុស្សម្នាក់ម្នាក់គឺមានន័យថាពួកគេនឹងបាត់បង់មិត្តភក្តិចាស់ចាស់ការចាកចេញពីសាច់ញាតិឬក៏ក្រុមគ្រួសារត្រូវទៅរស់នៅតែម្នាក់ឯងពឹងលើសមត្ថភាពរបស់ខ្លួនដើម្បីទ្រទ្រង់ជីវិតហើយជាការពិតនិងជាបបិសុតមួយដែលគួរឲ្យខ្លាចសម្រាប់អ្នកដែលធ្លាប់ផ្លាស់ប្ដូរទីលំនៅរស់នៅដំបូងដំបូងជាឧទាហរណ៍និស្សិតដែលចាកចេញពីស្រុកកំណើតមករស់នៅក្នុងទីក្រុងភ្នំពេញតែម្នាក់ឯងជាដើមដើម្បីបន្តការសិក្សានៅក្នុងពេលដំបូងដំបូងនៃការចាកចេញពីផ្ទះហើយក៏ជាការរស់នៅម្នាក់ឯងនោះដើម្បីការងារសិក្សាឬក៏ដើម្បីការងារក្តីវាប្រៀបដូចជាកំហុសមួយដ៏ធំដែលអ្នកបានធ្វើនៅក្នុងជីវិតពីព្រោះអ្នកមិនបានស្គាល់ឬក៏អាចពឹងពាក់នរណាម្នាក់បាននោះទេលើកលែងតែខ្លួនឯងលើពីនេះទៅទៀតអ្នកប្រហែលជាមិនទាន់ស្គាល់ភូមិសាស្ត្រថ្មីបានច្បាស់លាស់នៅឡើយដែរមូលហេតុដូចដែលបានលើកឡើងខាងលើនេះហើយដែលធ្វើឲ្យការរស់នៅកន្លែងថ្មីអាចធ្វើឲ្យអ្នកមានអារម្មណ៍ឯកាឬក៏ជាពេលវេលាដែលពិបាកសម្រាប់ខ្លួនបំផុតតែបើទោះជាយ៉ាងណាក៏ដោយនៅពេលដែលអ្នករស់នៅទីនោះយូរយូរទៅពេលដែលអ្នកស្គាល់ភូមិសាស្ត្រច្បាស់លាស់ហើយថែមទាំងស្គាល់មិត្តភក្តិថ្មីៗជាច្រើនទៀតនោះវានឹងធ្វើឲ្យអារម្មណ៍ឯការបស់អ្នកបានកាត់បន្ថយបន្តិចម្ដងបន្តិចម្ដងត្រូវចងចាំថារាងកាយរបស់មនុស្សយើងគឺមានសមត្ថភាពពិសេសដែលអាចធ្វើការសម្របបានទៅតាមបរិយាកាសដែលគាត់កំពុងតែនឹកពិការភាពដ៏ធំបំផុតមិនមែនពិការដៃឬក៏ពិការជើងនោះទេពិការភាពដ៏ធំបំផុតគឺការពិការនៃការគិតនិងគោលដៅរបស់អ្នកសូមកុំបោះបង់ក្នុងវិឆាជីវិតរបស់អ្នកប្រសិនបើអ្នកត្រៀមបំរុងរៀបចំផែនការខ្លះសម្រាប់ថ្ងៃស្អែកត្រូវតែអនុវត្តវានៅក្នុងថ្ងៃនេះសូមកុំធ្វើការរងចាំរហូតដល់ស្ថានភាពអំណោយផលអីទើបយើងធ្វើនោះ
ពីព្រោះពួកវានឹងមិនអាចរត់តាមអ្នកនោះទេត្រូវបោះជំហានទៅតាមទិសដៅដែលត្រឹមត្រូវម្ដងមួយម្ដងមួយអ្នកមិនអាចបោះជំហានឆ្ពោះទៅរកគ្រប់ទិសដៅទាំងអស់បាននោះឡើយហើយប្រសិនបើអ្នកដួលអ្នកត្រូវតែក្រោកវានៅកន្លែងនោះវិញហើយបន្តឆ្ពោះវាទៅមុខទៀតអ្នកពិតជាអាចឈ្នះវាបានប្រសិនបើអ្នកមិនបោះបង់វាចោលនោះទេវាស្ថិតនៅក្នុងពេលវេលាដ៏លំបាកនិងពេលវេលាដែលជួចចាប់បំផុតក៏ប៉ុន្តែមនុស្សអស្ចារ្យកើតឡើងវាមិនមែនថាมันមានមនុស្សអស្ចារ្យកើតឡើងនៅក្នុងពេលផ្សេងទៀតនោះទេក៏ប៉ុន្តែវាគ្រាន់តែថាបើអត់មានពេលលំបាកនោះទេក៏គ្មានមនុស្សអស្ចារ្យកើតឡើងនៅពេលនោះដែរប្រសិនបើយើងក្រឡេកមើលទៅលើមេឃនៅពេលយប់យើងនឹងយល់ឃើញថាមេឃកាន់តែងងឹតពន្លឺផ្កាយក៏កាន់តែភ្លឺច្បាស់ស្ថានភាពបែបនោះគឺនិយាយថាផ្កាយមិនមែនមិនមានពន្លឺនៅពេលថ្ងៃនោះទេក៏ប៉ុន្តែដោយសារតែពន្លឺច្បាស់នៃព្រះអាទិត្យទើបធ្វើឲ្យពន្លឺនៃផ្កាយមិនសូវមានយ៉ាងណាមិញមនុស្សយើងក៏ដូចគ្នាយ៉ាងណាមិញមនុស្សយើងក៏ដូចគ្នាបើរស់នៅពោពេញទៅដោយពន្លឺហើយមិនបានបញ្ចេញនូវកាំរស្មីរបស់ខ្លួនឲ្យត្រចះត្រចង់បាននោះឡើយដូច្នេះហើយចូលអ្នកគិតពិចារណានៅពេលដែលអ្នកជួបនូវបញ្ហាទាំងនោះចូលអ្នកគិតថាវាគ្រាន់តែជាបញ្ហាស្បែកងងឹតដែលធ្វើឲ្យអ្នកមានពន្លឺតែប៉ុណ្ណោះស្ថានភាពជាក់ស្ដែងនៃជីវិតរបស់មនុស្សគឺត្រូវតែមានការលំបាកបើមិនជួបការលំបាកទេនោះប្រកបជាមិនអាចរកឃើញអំពីភាពអស្ចារ្យរបស់មនុស្សឡើយសុភាសិតបុរាណជប៉ុនមួយបាននិយាយថាបើដួល7ដងអ្នកត្រូវក្រោកឲ្យបាន8ដងភាពបរាជ័យឧបសគ្គនិងការធាក់ថយគឺជារឿងដែលតែងតែកើតមានឡើងនៅក្នុងដំណើរសម្រេចអ្វីមួយដែលមានអត្ថន័យធំធេងតាមការពិតគឺបញ្ហាប្រឈមមុខនោះហើយដែលពង្រឹងអ្នកនិងរុញអ្នកឲ្យទៅមុខភាពបរាជ័យបានប្រាប់អ្នកថាអ្វីដែលដំណើរការល្អអ្វីដែលមិនអាចទៅរួចដូចនេះហើយអ្នកអាចសម្របឬក៏ធ្វើការផ្លាស់ប្ដូរវិធីសាស្ត្ររបស់អ្នកក៏ប៉ុន្តែជាទូទៅភាពបរាជ័យគឺធ្វើឲ្យមនុស្សភ័យខ្លាចហើយលែងហ៊ានសាក់ល្បងតទៅទៀតសម្រាប់មនុស្សមួយចំនួននៅពេលដែលពួកគេដើរទៅប៉ះនឹងទ្វារដែលបិទជិតពួកគេក៏បោះបង់ក្តីស្រមៃរបស់ពួកគេចោលតែម្ដងបុគ្គលជោគជ័យបដិញ្ញាចិត្តមិនបោះបង់ក្តីស្រមៃនោះទេមិនថាគេត្រូវដួលប៉ុន្មានដងនោះឡើយចូលអ្នកស្វែងរកគោលដៅជីវិតមួយឲ្យឃើញរួចហើយធ្វើដំណើរសំដៅទៅរកគោលដៅនោះដោយមានការតាំងនៅក្នុងចិត្តថាខ្ញុំមិនបោះបង់ចោលនោះទេដរាបណាខ្ញុំមិនទាន់បានជោគជ័យយើងម្នាក់ម្នាក់ក៏មិនដឹងដែរថានឹងមានរឿងអ្វីកើតឡើងនៅថ្ងៃស្អែកដូច្នេះហើយទើបត្រូវខ្វល់ខ្វាយនៅថ្ងៃនេះឬក៏ថ្ងៃស្អែករឿងរ៉ាវនៅក្នុងលោកនេះសុទ្ធតែដូចគ្នាទៅនឹងគោលដៅទាំងអស់ដែលមើលទៅដូចជាគ្មានក្តីសង្ឃឹមក៏ប៉ុន្តែតាមការពិតគឺគ្មានអ្វីដែលមិនមានបញ្ចុះបាយសម្រាប់ដោះស្រាយនោះទេពោលគឺនៅពេលដែលយើងឆ្លាក់ដល់ស្ថានភាពសូមកុំបញ្ឈប់ការព្យាយាមនិងការស្វែងរកក្រឡាអុកមួយឲ្យឃើញហើយយើងនឹងคล้ายទៅជាអ្នកឈ្នះយ៉ាងពិតប្រាកដជីវិតប្រៀបបានទៅនឹងជញ្ជីងដែលតែងតែផ្អៀងមកខាងទៅមកខាងរវាងសេចក្តីសង្ឃឹមនិងសេចក្តីអស់សង្ឃឹមសូមកុំបោះបង់ក្តីសង្ឃឹមយើងនឹងគ្មានថ្ងៃបាត់បង់ឱកាសដែលទទួលបានជោគជ័យនោះឡើយអ្នកត្រូវសួរខ្លួនឯងថាតើអ្នកចង់បានអ្វីទៅចង់ធ្វើអ្វីនៅក្នុងជីវិតរបស់អ្នកកាលបើអ្នករកចំណាយបានហើយចូលធ្វើវាដោយការយកចិត្តទុកដាក់សូមកុំខ្វល់ខ្វាយចំពោះអ្នកដតីនោះឡើយកាលបើអ្នកខ្វល់ចំពោះអ្នកដតីអ្នកនឹងคล้ายទៅជាទាសកររបស់គេជាក់ជាមិនខាននោះឡើយដូច្នេះអ្នកនឹងមិនជោគជ័យនៅគោលដៅរបស់អ្នកនោះឡើយបេះដូងរបស់អ្នកតស៊ូគ្មានពាក្យថាចោះចាញ់នោះទេប្រសិនបើអ្នកគិតថាអ្នកគ្មានធនធានគ្មានលុយគ្មានទំនាក់ទំនងនៅក្នុងសង្គមទេនោះគ្មានបបិសោតចូលអ្នកចងចាំថាអ្នកក៏អាចចាប់ផ្ដើមបានពីកន្លែងទាំងនោះអ្នកត្រូវបង្កើតគំនិតកសាងធនធានសាងលុយនិងកសាងទំនាក់ទំនងសង្គមសាងបទពិសោធន៍ដើម្បីរស់នៅក្នុងប្រណិតភាពជាការពិតណាស់ថាមនុស្សម្នាក់ម្នាក់ត្រូវផ្ដើមចេញពីអ្វីដែលខ្លួនមានព្រមទាំងប្រើសក្តានុពលនៅក្នុងខ្លួនឲ្យអស់ទើបអាចស្វែងរកសេចក្តីសុខនៅក្នុងជីវិតរបស់ពួកគេបានមនុស្សបរាជ័យសម្លឹងមើលភាពគង់វង្សមនុស្សជោគជ័យសម្លឹងរកតែឱកាសនោះឡើយមនុស្សគ្រប់រូបមិនដែលមាននរណាម្នាក់ល្អឥតខ្ចោះមិនដែលធ្វើខុសនោះឡើយដូច្នេះគេក៏គួរតែទទួលកំហុសរបស់ខ្លួនពេលណាដែលគេធ្វើខុស
ជាជាងខិតខំរកហេតុផលមកការពារខ្លួនសពបែបយ៉ាងពាក្យថាកំហុសទោះតូចក្តីធំក្តីកាលណាគេហ៊ានទទួលខុសហាក់បីដូចជាត្រូវបានស្រាយបញ្ហាពាក់កណ្ដាលទៅហើយគ្មាននរណាម្នាក់ចង់ចាប់ទោសអូសដំណើរបុគ្គលដែលហ៊ានទទួលកំហុសនោះឡើយបើសិនជាកំហុសតូចតាចគេមកតែបំភ្លេចវាចោលតែបើកំហុសនោះធំដុំគេមកតែបន្ធូរបន្ថយឬក៏ជួយរកវិធីដោះស្រាយសម្រាប់ទោសកំហុសទាំងនោះមនុស្សម្នាក់ដែលមានចរិតលក្ខណៈធ្វើខុសហ៊ានទទួលកំហុសតែងតែមានគេគោរពរាប់អាននិងស្រឡាញ់ចូលចិត្តខុងជឺដែលជាអ្នកប្រាជ្ញបាននិយាយថាធ្វើខុសហើយមិនព្រមកែទៅគេហៅថាខុសពិតប្រាកដមនុស្សខ្លះធ្វើខុសហើយមិនព្រមទទួលកំហុសនោះទេដូច្នេះហើយធ្វើឲ្យខ្លួនសន្សំកំហុសកាន់តែជ្រៅទៅហើយទីបំផុតក៏វិនាសខ្លួនឯងតែម្ដងនេះហើយជាហេតុផលដែលខុសហើយមិនព្រមកែត្រូវតែចងចាំទុកថានៅលើលោកយើងនេះគ្មាននរណាដែលត្រូវទាំងអស់នោះទេហើយក៏គ្មានអ្នកណាអង្គុយចាំតែខុសរហូតនោះដែរតែបើខុសហើយចេះកែទើបអាចរីកចម្រើនបានបើអ្នកធ្វើខុសហើយចេះទទួលកំហុសនោះអ្នកគឺជាមនុស្សដែលប្រកបទៅដោយគតិបណ្ឌិតព្រោះថាអ្នកគឺជាមនុស្សដែលចេះអភិវឌ្ឍខ្លួននៅលើពិភពលោកជើងនេះគ្មានមនុស្សណាម្នាក់ដែលមិនធ្លាប់ប្រព្រឹត្តកំហុសនោះទេគ្រប់គ្នាសុទ្ធតែមានកំហុសដែលគ្រាន់តែអ្នកខ្លះមានកំហុសតិចឬមានកំហុសច្រើនតែប៉ុណ្ណោះបើអ្នកមើលតែកំហុសនោះអ្នកនឹងឃើញតែកំហុសហើយរត់តែពិបាកទទួលយកថែមទៀតផ្ទុយទៅវិញប្រសិនបើអ្នកស្វែងយល់ពីដើមចំនៃបញ្ហានោះអ្នកគង់តែស្វែងរកដំណោះស្រាយនៃបញ្ហានោះជាក់ជាមិនខាននោះទេមនុស្សម្នាក់ម្នាក់ត្រូវតែហ៊ានទទួលខុសលើកំហុសរបស់ខ្លួនព្រោះថាការទទួលកំហុសរបស់អ្នកក៏នាំឲ្យអ្នកទទួលត្រូវមកវិញផងដែរយ៉ាងណាមិញការទទួលស្គាល់កំហុសវាពិតជាពិបាកមិនងាយស្រួលដូចបកចេញទុំនោះឡើយតែបើអ្នករៀនទទួលស្គាល់កំហុសខ្លួនឯងវាគឺជាមូលដ្ឋានគ្រឹះនៃការផ្លាស់ប្ដូរពីផ្នត់គំនិតអវិជ្ជមានមកវិជ្ជមានពីអាក្រក់មកល្អពីបណ្ដាសាឲ្យមកជាឱកាសក្រុមការងារវាវយើងខ្ញុំសូមសនំពោទៅកាន់ប្រិយមិត្តអ្នកស្ដាប់សូមលោកអ្នកចូលរួមមតិយោបល់នៅក្នុង comment ហើយអ្វីដែលពិសេសក្រុមការងារវាវកំពុងតែមានការប្រើប្រាស់កម្មវិធីស្ទង់មតិមួយសម្រាប់បងប្អូនគ្រប់មជ្ឈដ្ឋានដែលលោកកំពុងទៅរស់នៅក្នុងពេលបច្ចុប្បន្នលោកអ្នកសូមចូលរួម comment ដែលសរសេរពីទីតាំងរស់នៅរបស់លោកអ្នកនាពេលបច្ចុប្បន្ននេះអរគុណចំពោះការសហការនិងការចូលរួមចំណែករបស់អស់លោកអ្នកយើងខ្ញុំនៃក្រុមការងារវាវសង្ឃឹមថាវីដេអូមួយនេះនឹងជួយអ្នកបានច្រើនទៅលើការតស៊ូនិងការខិតខំរបស់លោកអ្នកជាពិសេសទៅលើការសាងកម្លាំងចិត្តទៅកាន់លោកអ្នកប្រិយមិត្តអ្នកស្ដាប់គ្រប់មជ្ឈដ្ឋានទាំងអស់ដើម្បីឲ្យលោកអ្នកមានការតស៊ូប្រឹងប្រែងទៅលើគោលដៅជីវិតរបស់ខ្លួនបន្តទៅទៀតប្រខែច្រើនជាងមុនហើយមានឋានៈក៏ខ្ពស់ជាងមុនគឺជាបំណងប្រាថ្នារបស់បុគ្គលគ្រប់រូបដែលកំពុងតែបំពេញការងារនៅតាមស្ថាប័ននេះដោយសារតែពេលវេលាចេះតែទៅមុខជាលំដាប់ដូចនេះលោកអ្នកក៏ត្រូវយកចិត្តទៅដាក់ខ្ពស់បំផុតសម្រាប់វិធីសាស្ត្រដើម្បីទទួលបានទាំងប្រាក់បៀវតនិងមុខងារខ្ពស់ជាងមុនឲ្យបានឆាប់រហ័សផងដែរខាងក្រោមគឺជាវិធីសាស្ត្រឬក៏ជំហាន7សំខាន់ដើម្បីឲ្យលោកអ្នកសម្រេចបំណងទាំងនោះចំណុចទី1ស្វែងរកក្រុមហ៊ុនឬក៏អង្គភាពដែលមានការវិវត្តលឿនរហ័សក្រុមហ៊ុនឬក៏អង្គភាពដែលមានការលូតលាស់លឿននិងទទួលបានចំណូលឬក៏ប្រាក់ចំណេញកើនឡើងខ្ពស់ទើបអាចជួយអ្នកឲ្យបានទទួលរបបទាំងពីរនោះដូចគ្នាការចំណាយពេលនៅក្នុងអង្គភាពដែលមានការកំណើនរីកលូតលាស់ខ្ពស់ធ្វើឲ្យអ្នកអាចទទួលបានការឡើងប្រាក់ខែនិងឋានៈខ្ពស់ជាងក្រុមហ៊ុនឬក៏អង្គភាពដែលមានកំណើនទាបរហូតដល់ទៅ5ទៅ10ដងឯណោះទី2ការជ្រើសរើសមេល្អក្រៅពេលដែលស្វែងរកអង្គភាពល្អហើយអ្នកត្រូវតែចេះជ្រើសរើសមេឬក៏ប្រធានដែលល្អការជ្រើសរើសប្រធានល្អគឺមានសារៈសំខាន់បំផុតនៅក្នុងការសម្រេចចិត្តចំពោះអ្វីដែលអ្នកចង់បានពួកគាត់អាចជួយអ្នកឲ្យខ្លាំងនិងពូកែដើម្បីទទួលបានការដំឡើងឋានៈនិងប្រាក់បៀវតច្រើនជាងមុនទី3អភិវឌ្ឍអត្តចរិតវិជ្ជមាន 85% នៃជោគជ័យនៅក្នុងការងារមិនមែនដោយសារតែភាពវៃឆ្លាតឬក៏ជំនាញប៉ិនប្រសប់អ្វីនោះទេក៏ប៉ុន្តែត្រូវបានកំណត់ដោយអត្តចរិតនិងលក្ខណៈសម្បត្តិរបស់បុគ្គលនោះតែម្ដងទាំងភាពជោគជ័យ
ទំហំប្រាក់បៀវត្សដែលអ្នកនឹងទទួលបាននឹងការដំឡើងឋានៈលឿនប៉ុណ្ណាគឺបានកំណត់ដោយការពេញចិត្តពេញថ្លើមនិងទឹកចិត្តចង់ជួយអ្នកប៉ុណ្ណោះទាំងការពេញចិត្តនិងចង់ជួយអ្នកគឺបានកើតឡើងពីអត្តចរិតវិជ្ជមាននិងលក្ខណៈសម្បត្តិល្អប្រសើរនោះឯងចំណុចទី4មើលមនុស្សជោគជ័យនិងរៀនពីមនុស្សដែលជោគជ័យគ្មាននរណាម្នាក់ហាមឃាត់អ្នកមិនឲ្យមើលឬក៏យកគំរូតាមបុគ្គលជោគជ័យនៅក្នុងអង្គភាពនោះទេចូលក្រឡេកមើលមនុស្សដែលស្ថិតនៅក្នុងតំណែងកំពូលនៅក្នុងអង្គភាពរបស់អ្នកនិងតាមដានមើលពីប្រវត្តិនៃបុគ្គលដែលទទួលបានការដំឡើងឋានៈនិងប្រាក់បៀវត្សលឿននៅក្នុងអង្គភាពរបស់អ្នកព្យាយាមធ្វើឲ្យបានប្រហែលនឹងពួកគេឬបន្តពីពួកគេទី5មកមុនម៉ោងប្រឹងប្រែងបំពេញការងារនិងចេញក្រោយម៉ោងបន្តិចចូលអភិវឌ្ឍទំលាប់ការងាររបស់អ្នកបន្តិចទៅមើលអ្នកត្រូវតែធ្វើឲ្យខុសពីគេនិងប្រសើរជាងគេដូចនេះការសាងគេឈ្មោះតាមរយៈភាពទៀងទាត់នៃការមិនធ្វើការលឿននិងចេញទៅយឺតបូករួមនឹងការខិតខំប្រឹងប្រែងធ្វើការគឺជាកត្តាកំណត់នូវភាពជោគជ័យនៅក្នុងការដំឡើងឋានៈនិងប្រាក់បៀវត្សផងដែរទី6នាំមុខគេអ្នកត្រូវតែជាអ្នកដែលនាំមុខគេនិងជាអ្នកដែលស្ម័គ្រចិត្តធ្វើកិច្ចការងារផ្សេងៗស្នើសុំប្រធានដើម្បីសាកល្បងទទួលខុសត្រូវកិច្ចការផ្សេងៗដើម្បីបង្ហាញពីសមត្ថភាពផងនិងដើម្បីរៀនសូត្រពីការងារទាំងនោះផងចូលទៅជួបជាមួយនឹងប្រធានផ្ទាល់របស់យើងយ៉ាងហោចណាស់មួយដងក្នុងមួយសប្តាហ៍ដើម្បីសាកសួរនិងសុំការងារទទួលខុសត្រូវលើកិច្ចការងារផ្សេងៗទៀតទី7ហ៊ានសួរអំពីអ្វីដែលអ្នកចង់បានចំណុចនេះគឺសំខាន់ជាងគេបំផុតដើម្បីជួយអ្នកឲ្យទទួលបានភាពជោគជ័យយ៉ាងឆាប់រហ័សនៅក្នុងការងារជាទូទៅអនាគតដ៏កក់ប្រសើរគឺកើតចេញពីបបោមាត់អ្នកសួរមិនមែនចេញពីបបោមាត់អ្នកដែលនៅអង្គុយស្ងៀមធ្វើការបែបបន់ស្រន់នោះទេភាពជោគជ័យកើតឡើងចំពោះបុគ្គលដែលឈានទៅមុខរួចហ៊ានសួរអំពីអ្វីដែលគេចង់បានពិតប្រាកដប្រសិនបើមិនទាន់ទទួលបានអ្វីដែលចង់បាននោះទេគេនឹងសួរម្ដងហើយម្ដងទៀតរហូតដល់គេទទួលបានការធ្វើប្រតិភូការងារគឺជាដំណើរការនៃការប្រគល់ជូននៃការទទួលខុសត្រូវឬសិទ្ធិអំណាចការងារទៅឲ្យបុគ្គលឬក៏ក្រុមណាមួយដើម្បីអនុវត្តការងារឬក៏ធ្វើការសម្រេចចិត្តការងារនៅពេលវេលាកំណត់ជាក់លាក់មួយប្រតិភូកម្មឬក៏ការផ្ទេរគឺជាសកម្មភាពដែលតែងតែកើតមានឡើងញឹកញាប់នៅក្នុងអង្គភាពដែលជាទូទៅត្រូវបានធ្វើឡើងពីថ្នាក់លើទៅថ្នាក់ក្រោមមានន័យថាធ្វើការផ្ទេរពីថ្នាក់លើមកថ្នាក់ក្រោមដើម្បីធ្វើឲ្យការផ្ទេរការងារឬក៏អំណាចនេះមានប្រសិទ្ធភាពជៀសវាងទទួលភាពស្ដាយក្រោយចំពោះលទ្ធផលអ្នកគ្រប់គ្រងត្រូវទៅស្វែងយល់អំពីដំណើរការមួយចំនួនដូចខាងក្រោមចំណុចទី1កំណត់ការងារដែលខ្លួនត្រូវផ្ទេរមិនមែនគ្រប់ការងារទាំងអស់សុទ្ធតែត្រូវបានផ្ទេរមកថ្នាក់ក្រោមឬក៏អ្នកដទៃនោះទេយើងត្រូវជ្រើសរើសការងារណាខ្លះដែលគួរផ្ទេរទៅអ្នកដទៃហើយការងារណាខ្លះដែលគួរតែធ្វើខ្លួនឯងចំណុចទី2ជ្រើសរើសបុគ្គលឬក៏ក្រុមដែលទទួលខុសត្រូវមិនមែនគ្រប់គ្នាសុទ្ធតែអាចទទួលការងារពីអ្នកបាននោះឡើយដូច្នេះអ្នកត្រូវតែចេះស្វែងរកនិងកំណត់ឲ្យបានច្បាស់ថាបុគ្គលណាឬក៏ក្រុមណាដែលអាចទទួលខុសត្រូវការងារនិងធ្វើវាបានសម្រេចលទ្ធផលដ៏ល្អត្រង់ចំណុចនេះអ្នកត្រូវតែស្គាល់ឲ្យបានច្បាស់ពីការងារនិងមនុស្សដែលត្រូវទទួលខុសត្រូវពោលគឺទំហំប្រភេទការងារជាមួយនឹងសមត្ថភាពឬក៏ឆន្ទៈរបស់មនុស្សទី3វាតម្លៃសមត្ថភាពនិងបណ្ដុំម្ដងបន្ថែមក្នុងករណីចាំបាច់អ្នកត្រូវទៅវាតម្លៃសមត្ថភាពពួកគេបន្ថែមតើគេយល់និងមានសមត្ថភាពធ្វើការងារទាំងនោះបានដល់កម្រិតណាលើសពីនោះបើត្រូវធ្វើការបណ្ដុំម្ដងឬណែនាំបន្ថែមសូមផ្ដល់ឲ្យពួកគេទី4ប្រាប់អំពីមូលហេតុដែលយើងត្រូវផ្ទេរកុំទាន់ឲ្យគេឆ្ងល់ឬក៏សួរថាហេតុអ្វីបានជាអ្នកផ្ទេរការងារនោះឲ្យគេអ្នកត្រូវតែប្រាប់គេជាមុនដើម្បីបង្ហាញអំពីដំណាភាពនិងសុឆន្ទៈពិតប្រាកដរបស់អ្នកមូលហេតុមានច្រើនដែលអ្នកត្រូវតែប្រាប់ពួកគេដូចជាអ្នកត្រូវរវល់ឬក៏មានការងារច្រើននៅក្នុងពេលតែមួយឬពិសេសចង់ឲ្យគេចេះការងារនោះជាដើមទី5បង្ហាញអំពីលទ្ធផលដែលអ្នកចង់បានដោយសារគេមិនមែនជារូបរបស់អ្នកហើយដោយសារការងារនោះអាចមិនមែនជាការងាររបស់ពួកគេដូចនេះអ្នកចាំបាច់ត្រូវប្រាប់អំពីលទ្ធផលដែលអ្នកចង់បានពេលគេដឹងច្បាស់
លទ្ធផលកម្រិតណាដែលអ្នកចង់បានហើយនោះគេនឹងធ្វើការខិតខំប្រឹងប្រែងនឹងធ្វើឲ្យសម្រេចតាមកម្រិតនោះដែរជាជាងទុកឲ្យគេធ្វើបោយមិនបានប្រាប់ទី6លៃលោកធនធានដែលត្រូវការត្រូវដឹងថាសម្រាប់កិច្ចការដែលយើងត្រូវផ្ទេរឲ្យគេនោះត្រូវការធនធានផ្សេងៗដើម្បីធ្វើឲ្យសម្រេចដែរឬទេដូចជាថវិកាជាដើមទី7កំណត់ពេលវេលាដែលត្រូវបញ្ចប់ការងារបើមិនបានកំណត់ពេលវេលាដើម្បីសម្រេចការងារនេះនោះគឺជាកំហុសឆ្គងដ៏ធំសម្រាប់ការធ្វើប្រតិភូកម្មការងារទាំងអ្នកផ្ទេរឲ្យនិងអ្នកទទួលចាំបាច់ត្រូវតែយល់ព្រមជាមួយនឹងគ្នានៅការបដិឆេទច្បាស់លាស់តើថ្ងៃណាឬក៏ម៉ោងណាដែលអ្នកចង់បានលទ្ធផលឬក៏ថ្ងៃណាម៉ោងណាដែលអ្នកអាចធ្វើការងារនោះបានសម្រេចទី8ការទំនាក់ទំនងនិងគ្រប់គ្រងដរាបណាការងារមិនទាន់បានសម្រេចដរាបនោះអ្នកមិនអាចនៅស្ងៀមដោយទុកឲ្យពួកគេធ្វើកិច្ចការទាំងនោះតែម្នាក់ឯងឬក៏ឯងនោះទេត្រូវឧស្សាហ៍សួរទៅកាន់អ្នកដែលត្រូវទទួលការងារនោះថាតើការងារនោះធ្វើដល់ណាហើយត្រូវការជំនួយដែរឬទេមានអ្វីឲ្យខ្ញុំជួយដែរឬទេបើទោះបីជាគេមិនសួរអ្នកក៏អ្នកត្រូវទៅសួរគេដែរត្រូវបារម្ភពីការងារនោះពីព្រោះការងារនោះគឺជាការទទួលខុសត្រូវរបស់អ្នកដែរចូលចងចាំថាផ្ទេរមិនមែនបោះចោលនោះទេទី9លទ្ធផលដល់ពេលកំណត់អ្នកត្រូវតែសួររកលទ្ធផលការងារនោះឬទទួលយកការងារនោះមកវិញត្រូវវិនិច្ឆ័យតម្លៃទៅលើលទ្ធផលដែលពួកគេបានធ្វើហើយត្រូវចេះអរគុណកោតសរសើរនិងផ្ដល់យោបល់បន្ថែមនៅក្នុងករណីដែលគេមានចំណុចខ្វះខាតនៅក្នុងជីវិតការងារប្រចាំថ្ងៃអ្នកធ្វើការប្រហែលជាមិនសូវចាប់អារម្មណ៍ទៅលើសកម្មភាពរបស់ខ្លួនឲ្យបានល្អិតល្អន់ប៉ុន្មាននោះឡើយអ្នកខ្លះនិយាយថាខ្ញុំបានចំណាយពេលវេលា8ម៉ោងក្នុងកិច្ចការងាររបស់ខ្ញុំក៏ប៉ុន្តែហេតុអ្វីសម្រេចផលបានតិចតួចម្ល៉េះតើអ្វីដែលធ្វើឲ្យអ្នកខាត់បង់ពេលវេលានៅក្នុងកិច្ចការរបស់អ្នកខាងក្រោមគឺជាសកម្មភាព10យ៉ាងដែលអាចឲ្យអ្នកប៉ះពាល់និងធ្វើឲ្យខាត់ពេលវេលាការងាររបស់អ្នកទី1និយាយលេខអត់ប្រយោជន៍ការទំនាក់ទំនងអត់ប្រយោជន៍មួយចំនួននៅក្នុងការងារក៏ធ្វើឲ្យខាត់ពេលវេលារបស់អ្នកដែរ23.4% និយាយថាការនិយាយលេងជាមួយនឹងបុគ្គលិករួមការងារគឺជាការខាត់ពេលវេលានិងធ្វើឲ្យអារម្មណ៍ឃ្លាតឆ្ងាយពីការងារហើយ 14% ទៀតនិយាយថាការនិយាយលេងជាមួយនឹងមិត្តរួមការងារគឺធ្វើឲ្យខាត់ពេលវេលាច្រើនបំផុតទី2បណ្ដាញសង្គមការចំណាយពេលវេលាជាមួយបណ្ដាញសង្គមផ្សេងៗធ្វើឲ្យខាត់បងពេលវេលាបំផុតសម្រាប់ការងារការស្រាវជ្រាវបានបង្ហាញថា 77% នៃបុគ្គលិកដែលមានគណនី Facebook តែងតែលួចប្រើប្រាស់នៅក្នុងម៉ោងការងារហើយជាមធ្យមចំណាយពេលច្រើនជាង2ម៉ោងនៃម៉ោងការងាររបស់ពួកគេគេហទំព័រដែលមនុស្សភាគច្រើនខាតពេលវេលាជាមួយគឺ Facebook 41% LinkedIn 37% Yahoo 31% Google 28%Twitter 28% និង Pinterest 4% ទី3គឺអ៊ីនធឺណិតការចំណាយពេលវេលាជាមួយនឹងអ៊ីនធឺណិតជាមួយគេហទំព័រនានាដែលមិនពាក់ព័ន្ធជាមួយនឹងការងារក៏ធ្វើឲ្យស៊ីពេលវេលារបស់អ្នកដែរការស្រាវជ្រាវបង្ហាញថា 64% បានចូលទៅមើលអ៊ីនធឺណិតដែលមិនពាក់ព័ន្ធទៅនឹងការងាររបស់ខ្លួនហើយ 45% ទៀតចំណាយពេលវេលាជាមួយនឹងអ៊ីនធឺណិតសម្រាប់ហេតុផលផ្ទាល់ខ្លួនទី4ការស្វែងរកការងារធ្វើការផងស្វែងរកដំណឹងជ្រើសរើសបុគ្គលិកផងគឺជាការស៊ីពេលរបស់អ្នកដែរ 69% នៃបុគ្គលិកប្រាប់ថាខ្លួនពិតជាបានស្រាវជ្រាវរកដំណឹងការងារផ្សេងៗស្របពេលដែល 41% រកមើលដំណឹងជ្រើសរើសបុគ្គលិកនៅក្នុងម៉ោងការងាររបស់ខ្លួនតែម្ដងទី5ការប្រជុំការប្រជុំដែលគ្មានគោលបំណងច្បាស់លាស់និងញឹកញាប់បំផុតពេកក៏ធ្វើឲ្យខាតបង់ពេលវេលាដែរជាមធ្យមបុគ្គលិកម្នាក់ចំណាយពេលប្រហែលជា33នាទីនៅក្នុងមួយថ្ងៃសម្រាប់ការប្រជុំទៀងទាត់បុគ្គលិកប្រហែល 47% បាននិយាយថាការខ្ជះខ្ជាយពេលវេលាខ្លាំងបំផុតគឺចូលរួមប្រជុំញឹកញាប់ពេកស្របពេលដែលបុគ្គលិក 11% បាននិយាយថាការប្រជុំធ្វើឲ្យខាតពេលវេលារបស់ពួកគេទី6ខ្វល់ខ្វាយរឿងផ្ទាល់ខ្លួនគិតរឿងផ្ទាល់ខ្លួននៅក្នុងម៉ោងការងារក៏ធ្វើឲ្យខាតពេលវេលាដែរ
តាមការស្រាវជ្រាវ 6.8% គិតរឿងអាជីវកម្មផ្ទាល់ខ្លួន 3.1% គិតពីដំណើរកំសាន្តផ្សេងផ្សេង 2.3% និយាយទូរស័ព្ទផ្ទាល់ខ្លួននិង 1% ទៀតគិតអំពីផែនការផ្ទាល់ខ្លួនផ្សេងផ្សេងទៀត ទី 7 ដោះស្រាយបញ្ហាមិនបានគ្រោងទុកមុន 77% បាននិយាយថាពួកគេបានចំណាយពេលច្រើនដើម្បីដោះស្រាយបញ្ហានានាដោយមិនបានគ្រោងទុកឬក៏បញ្ហារបស់អ្នកដទៃលើពីនេះមានបុគ្គលិក 11% បាននិយាយថាពួកគេបានខាតពេលជាមួយនឹង error computer ទី 8 ការទំនាក់ទំនងជាមធ្យមបុគ្គលិកចំណាយពេលវេលាប្រមាណ74នាទីក្នុងការទំនាក់ទំនងជាមួយអតិថិជនឬក៏មិត្តរួមការងារហើយមានបុគ្គលិក 36% បាននិយាយថាពួកគេបានខ្ជះខ្ជាយពេលវេលាជាមួយនឹងការស្វែងរកព័ត៌មានសំខាន់ៗនិងទំនាក់ទំនងគ្នាទី 9 ការរំខានផ្សេងផ្សេង 36% នៃបុគ្គលិកបាននិយាយថាពួកគេបានខាត់ពេលវេលាជាមួយនឹងការរំខានពីអ្នករួមការងារជាមួយលើពីនេះ 27% និយាយថាគេត្រូវរងចាំដំណើរការរបស់ម៉ាស៊ីនកុំព្យូទ័រនិង 22% ទៀតថាពួកគេខាត់ពេលវេលាជាមួយនឹងកិច្ចការដែលគ្មានលទ្ធផលទី 10 គំនិតនិងអារម្មណ៍រវើរវាយការគិតបែបស្រមើស្រមៃច្រើនគឺជាការខាត់ពេលវេលាដែរបុគ្គលិក 23% បាននិយាយថាខ្លួនបានខាត់ពេលវេលាជាមួយនឹងអារម្មណ៍ធុញទ្រាន់អ្វីមួយស្របពេលដែល 4% និយាយថាការគិតអំពីការឃ្លាតឆ្ងាយគ្នាក៏ធ្វើឲ្យខាត់ពេលវេលាដែរបុគ្គលិកខ្លះទៀតចំណាយមិនតិចនោះទេនៅក្នុងការគិតនិងបង្កើតអារម្មណ៍រវើរវាយអំពីរឿងអ្វីមួយលោកនេះមានយុត្តិធម៌ណាស់នៅពេលដែលផ្ដោះអ្វីមួយដល់អ្នកហើយត្រូវតែយកអ្វីមួយត្រឡប់ទៅវិញលំដាប់នៃភាពជោគជ័យដែលយើងទទួលបានវាអាស្រ័យទៅលើលំដាប់នៃភាពលំបាកដែលយើងបានធ្វើសត្វត្រជាក់កម្មមួយមិនអាចធ្វើឲ្យទៅជានិតិខរដូវបាននោះឡើយស្រាល្អពុំចំបាច់លើកជាហៅឃោសនានោះទីដុំថ្មរមៀលមិនកាន់ស្លែបាននោះឡើយនៅស្ងៀមគឺមានន័យថាយល់ព្រមប្រសិនបើយើងមិនចង់ទៅជាជនរងគ្រោះដោយសារតែកំហឹងសូមកុំបញ្ចុកបញ្ស៊ីទម្លាប់វត្ថុធាតុដើមដែលមានតម្លៃបំផុតនិងសំខាន់បំផុតដើម្បីសាងភាពជោគជ័យនៅក្នុងជីវិតគឺផ្នត់គំនិតវត្ថុពីរយ៉ាងដើម្បីកាត់បន្ថយនៃការរើអើងគឺការអប់រំនិងសំណើចវត្ថុដែលមានជីវិតនិងវត្ថុដែលមានបេះដូងគឺមិនដូចគ្នានោះឡើយវត្ថុសំខាន់នៅលើโลกនេះសុទ្ធតែកើតចេញពីមនុស្សដែលនៅតែបន្តធ្វើវានៅពេលណាដែលវាហាក់បីដូចជាគ្មានសង្ឃឹមថាអាចធ្វើវាបានតន់តែសោះវប្បធម៌កលតិសៈនិងតម្លៃសុទ្ធតែជាអត្តពលទៅដល់មនុស្សវប្បធម៌និងអ្វីដែលថ្មីដែលកើតឡើងភាកច្រើនតែងតែមានចំណុចចាប់ផ្ដើមនៃសំណួរដែលរាល់គ្នាចង់ដឹងនៅរក្នុងឋានសួគ៌គឺស្ថិតនៅក្នុងដួងចិត្តនៃមនុស្សម្នាក់ម្នាក់ចិត្តមនុស្សប្រៀបបានទៅនឹងកូនសេះដែលគ្មានបង្ហៀមិនត្រូវបណ្ដោយឲ្យរវើរវាយនោះឡើយនៅក្នុងចំណោមមនុស្សល្ងង់អ្នកចេះតិចតួចអាចធ្វើអ្នកប្រាជ្ញបានឆ្កែមួយដែលព្រោះប្រទេសផ្ដាស់ហើយឆ្កែ100ក្បាលទៀតក៏ព្រោះប្រទេសផ្ដាស់តាមដែរប្រាក់ជាមិត្តបំរើដ៏ល្អក៏ប៉ុន្តែជាចៅវាយឌីដល់អាក្រក់នៅពេលដែលវត្ថុត្រូវការចាំបាច់របស់អ្នកបានគ្រប់ហើយនោះលុយជំរុញឲ្យមានសុភមង្គលបាននោះគឺលុះត្រាតែអ្នកមានច្រើនជាងមិត្តភក្តិរបស់អ្នកមានច្រើនជាងអ្នកជិតខាងឬក៏ច្រើនជាងសហការីរបស់អ្នកត្រូវចងចាំថាមនុស្សលោកគឺជាចំណែកនៃធម្មជាតិកាលណាបើយើងប្រាថ្នាធម្មជាតិដោយកតេយើងចំណេញកាលណាបើយើងរំលោភបំពានធម្មជាតិនៅក្នុងការចិត្តទីបំផុតយើងបំផ្លាញខ្លួនឯងមានអ្វីគ្រប់គ្រាន់នៅក្នុងលោកនេះសម្រាប់មនុស្សគ្រប់គ្នាក៏ប៉ុន្តែវាមិនគ្រប់គ្រាន់សម្រាប់ការលោភលន់របស់បុគ្គលម្នាក់នោះឡើយវាពិតជារឿងដែលគួរឲ្យសោកស្ដាយមែនទែនបើរបស់ល្អវាស្ថិតនៅត្រឹមតែជាគំនិតវាគ្មានប្រយោជន៍ដែលព្យាយាមស្វែងរកភាពជោគជ័យនិងអ្វីដែលមិនជាខ្លួនរបស់អ្នកវាគ្មានប្រយោជន៍ទេដែលអ្នកព្យាយាមធ្វើឲ្យល្អបំផុតនៅក្នុងអ្វីដែលអ្នកមិនអាចធ្វើឲ្យល្អបំផុតវាគឺជាការខ្ជះខ្ជាយពេលវេលាដើម្បីភ័យខ្លាចនៅអ្វីដែលអ្នកមិនអាចជៀសផុតបានវាគឺជាការធុញទ្រាន់មួយដែលប្រគល់ក្តីស្រឡាញ់ឲ្យទៅមនុស្សដែលមិនស្គាល់ពីក្តីស្រឡាញ់
វាគឺជាការប្រសាបើអ្នកមិនកិច្ចវេះនៅពេលដែលមានចំណាយនៅក្នុងកំហុសវាគឺជារឿងដ៏ល្អនៅក្នុងការអបអរទៅលើភាពជោគជ័យតែកាន់តែសំខាន់នោះគឺត្រូវយកចិត្តទុកដាក់ទៅលើភាពបរាជ័យវាគឺជាការយល់ច្រឡំដែលគិតថាការធ្វើខ្លួនជាមនុស្សដែលកើតទុកធ្វើឲ្យអ្នកដទៃអាណិតអាសូរវាគឺជារឿងកំ plaign មួយដែលមនុស្សយើងមិនស្គាល់កាលពីឆ្នាំមុនคล้ายតែជាមនុស្សដែលមានន័យបំផុតសម្រាប់អ្នកតែវាគឺជារឿងអាក្រក់បំផុតដែលមនុស្សដែលមានន័យបំផុតសម្រាប់អ្នកកាលពីឆ្នាំមុនคล้ายតែជាមនុស្សដែលមិនស្គាល់គ្នាវាគឺជារឿងដ៏អស្ចារ្យដែលអ្នកអាចធ្វើបាននៅក្នុងរយៈពេល1ឆ្នាំវាគឺជារឿងដែលគួរឲ្យស្ដាយបើយើងឈប់អភិវឌ្ឍខ្លួនឯងនៅក្នុងពេលដែលយើងអាចធ្វើវាបានច្រើនជាងនេះហើយនឹងល្អជាងនេះវាមិនសំខាន់ទៅលើគំនិតនោះទេតែគឺវាសំខាន់ទៅលើថាតើត្រូវធ្វើយ៉ាងដូចម្តេចដើម្បីឲ្យគំនិតនោះវាកើតមានឡើងវាលព្រៃរបស់ប្រសើរជាងវាលដែលមិនមានព្រៃឬក៏វាលខ្សាច់ធ្វើជាមិត្តជាមួយនឹងមនុស្សទាំងអស់គឺគ្មានមិត្តជាមួយនឹងអ្នកណាទាំងអស់អ្នកណាគិតអំពីខ្លួនខ្លាំងពេកគ្មានមិត្តភក្តិនោះឡើយមិត្តភាពយូរឆ្នាំមិនខ្លាចច្រេះស៊ីនោះទេមនុស្សដែលពូកែពុំចាំបាច់ប្រើអាវុធល្អនោះទេការប្រុងប្រយ័ត្នគឺជាមេដានៃសេចក្តីសុខការរីកគុណគឺជាការងាយតែសិល្បៈនៃការរីកគុណគឺជាការដែលលំបាកអ្នកណាដែលស្ដាប់ជួងតែមួយគឺស្ដាប់សំឡេងតែមួយអ្នកណាដែលចង់បានសន្តិភាពត្រូវរៀបចំធ្វើសង្គ្រាមចង់ក្រវិងាយចង់មានគឺវាពិបាកខ្លាំងណាស់ការទៀងទាត់គឺជាសេចក្តីគួរសមរបស់ស្ដេចព្រោះស្ដេចមិនសូវទៀងទាត់វិទ្យាសាស្ត្រកាន់តែជឿនលឿនទុកសោក៏កាន់តែខ្លាំងវិធីដែលងាយបំផុតនៅក្នុងការកសាងជំនឿចិត្តគឺការនិយាយជាសាធារណៈវិធីដែលងាយងាយដែលមានទុកគឺស្វែងរកសុខគ្រប់ពេលវេលាវិធីតែមួយដែលអាចកំចាត់ការងារពិបាកចេញនោះគឺត្រូវតែធ្វើវិធីមួយដើម្បីស្វែងយល់អំពីខ្លួនឯងគឺបើកទ្វារទៅជួបនឹងអ្នកដទៃវិធីដែលល្អបំផុតដើម្បីទទួលផលពីមនុស្សគឺត្រូវអភិវឌ្ឍទេពកោសលធម្មជាតិរបស់គេជាមុនសិនវិធីសាស្ត្រនិងយុទ្ធសាស្ត្រគឺជាគ្រឿងវោភពវៃឆ្លាតរបស់អ្នកដឹកនាំវិធីសាស្ត្រតែងតែមានការប្រែប្រួលកំប្រៅវិធីសាស្ត្រដដែលដដែលវិនិយោគទៅលើការសិក្សាថ្ងៃនេះដើម្បីអនាគតបវររុងរឿងទៅថ្ងៃខាងក្រោយទៀតត្រូវចងចាំថាសក្តានុពលរបស់មនុស្សមិនអាចវាស់វែងបាននោះទេសង្គមនិងបរិស្ថានជុំវិញអ្នកនឹងคล้ายទៅជាបរិយាកាសដែលធ្វើឲ្យអ្នកកសាងនូវភាពជោគជ័យទៅដល់ខ្លួនសង្គមដែលចាត់ទុកថាជាការស្រែកឮខ្លាំងៗជារឿងមិនសុភាពគឺជាសង្គមដែលគួរឲ្យខ្លាចបំផុតសង្គមអយុត្តិធម៌កើតមានព្រោះសម្បូរអ្នកស្រឡាញ់លុយតែបែរជាខ្ជិលរកលុយសត្រូវងាយទប់ទល់មិត្តក៏ស្រួលទប់ទល់តែបើមិត្តផងសត្រូវផងទើបពិបាកក្នុងការទប់ទល់សត្វដែលជាប់អន្ទាក់ដោយសារតែជើងមនុស្សជាប់អន្ទាក់ដោយសារតែមាត់សត្វថ្មប៉ិតពឹងតែរុយសាច់ស្អុយគឺពឹងអំបិលរក្សាសិលពឹងលើការធ្វើទានសត្វលោកទាំងឡាយរមែងប្រព្រឹត្តទៅតាមកម្មសត្វស្លាប់ព្រោះតែចំណីមនុស្សស្លាប់ក៏ព្រោះតែកម្មគុណមនុស្សស្លាប់ដោយសារតែទ្រព្យចាប់ក៏ងាប់ដោយសារតែចំណីដូចគ្នាចង់ចេះដណ្ដើមប្រុសឲ្យមើលរឿងភាគថៃចង់ចេះស្រឡាញ់ទឹកដីឲ្យមើលរឿងសាមកុកមើលអ៊ំចង់ប្រាប់ឯងឲ្យដឹងតើវានឹងទៅជាយ៉ាងណាប្រសិនបើយើងរស់នៅក្នុងពិភពមួយឥតខ្ចោះដែលមានសត្វតែមនុស្សល្អគ្មានទាស់ហើយមានអ្វីអ្វីគ្រប់យ៉ាងគ្មានអ្វីខ្វះសោះដោយមនុស្សម្នាក់ម្នាក់ធ្វើអ្វីអ្វីសុទ្ធតែត្រឹមត្រូវចំលំមពេលវេលាទាំងអស់តើវានឹងទៅជាយ៉ាងណាប្រសិនបើយើងមានអ្វីអ្វីដែលយើងប្រាថ្នាទាំងអស់នោះហើយបានតែអ្វីដែលយើងចង់បានដូចបេះបិទនៅអ្វីដែលយើងបានប្រាថ្នាជាងចំពេលដែលយើងប៉ុនប៉ងទៅទៀតតើវានឹងទៅជាយ៉ាងណាប្រសិនបើក្រុមតស៊ូដើម្បីលទ្ធិប្រជាធិបតេយ្យបានដើរយ៉ាងងាយស្រួលចូលទៅបដូរទស្សនៈនិងជំហររបស់ក្រុមកុម្មុយនីស្តបដិការនោះហើយអាចធ្វើអ្វីទៅតាមបំណងប្រាថ្នាដោយគ្មានឧបសគ្គទេនោះជីវិតនៅក្នុងលោកក៏វាស្រួលពេកទៅហើយគួរឲ្យធុញទ្រាន់ហើយលទ្ធិប្រជាធិបតេយ្យក៏លែងជារបស់ដែលមានតម្លៃដែលគួរតែធ្វើការតស៊ូអមតិស្លាប់ព្រោះនោះក៏លែងមានន័យទៀតនោះដែរបើចង់ផ្លាស់ប្ដូរស្ថានភាពអ្វីនោះដំបងដៃក៏ត្រូវប្ដូរខ្លួនឯងជាមុនសិនហើយដើម្បីផ្លាស់ប្ដូរខ្លួនយើងឲ្យមានប្រសិទ្ធភាពជាដំបងយើងក៏ត្រូវតែផ្លាស់ប្ដូរទស្សនៈរបស់យើងជាមុនសិនសមានចិត្ត
ធ្វើឲ្យយើងយល់ព្រមនៃការទទួលវិនិច្ឆ័យរបស់អ្នកដទៃសម្ដីនិងទង្វើរបស់ប្រជាជនបង្ហាញអំពីព្រឹត្តិការណ៍ជាតិសម្ដីមនុស្សល្ងង់តែងតែរលាយនៅក្នុងទឹកមាត់អ្នកប្រាជ្ញសម្ដីរដ្ឋមានន័យរដ្ឋមានគ្រោះថ្នាក់ទៅដល់ជីវិតសម្រស់របស់ផ្កាមួយទងដែលអស់តម្លៃនៅពេលដែលអ្នកពោលថាផ្កាមួយទងគឺស្អាតជាងសម្រាប់ការភ័យខ្លាចគ្មានឱសថណាដែលព្យាបាលជានោះទេសម្រាប់អ្នកដែលជីកក្តារនៅលើរលកនៅពេលដែលសមុទ្រស្ងប់គឺជាពេលដែលធុញទ្រាន់បំផុតអ្នកមិនអាចសាកល្បងសមត្ថភាពរបស់ខ្លួនឯងនៅក្នុងទឹកដែលស្ងប់បាននោះឡើយកណាបើយើងប្រាថ្នាធម្មជាតិដោយកតេយើងនឹងចំណេញកណាយើងរលោភបំពានទៅលើធម្មជាតិនៅក្នុងការចេតិបំផុតយើងក៏បំផ្លាញខ្លួនឯងមានអ្វីគ្រប់គ្រាន់នៅក្នុងលោកនេះសម្រាប់មនុស្សគ្រប់គ្នាក៏ប៉ុន្តែវាមិនគ្រប់គ្រាន់សម្រាប់ការលោភលន់របស់បុគ្គលម្នាក់នោះឡើយវាពិតជារឿងដែលគួរឲ្យសោកស្ដាយមែនទែនបើរបស់ល្អវាស្ថិតនៅត្រឹមតែជាគំនិតវាគ្មានប្រយោជន៍ដែលព្យាយាមធ្វើព្យាយាមរកភាពជោគជ័យនឹងអ្វីដែលមិនមែនជាខ្លួនអ្នកវាគ្មានប្រយោជន៍ទេដែលអ្នកព្យាយាមធ្វើឲ្យល្អបំផុតនៅក្នុងអ្វីដែលអ្នកមិនអាចធ្វើឲ្យល្អបំផុតបានវាគឺជាការខ្ជះខ្ជាយពេលវេលាដើម្បីភ័យខ្លាចនៅអ្វីដែលអ្នកមិនអាចជៀសផុតបានវាគឺជាការធុញទ្រាន់មួយដែលប្រគល់ក្តីស្រឡាញ់ឲ្យទៅមនុស្សដែលមិនស្គាល់អំពីក្តីស្រឡាញ់នោះវាគឺជាការប្រសើរបើអ្នកមិនកិច្ចវេះនៅពេលដែលមានចំណាយនៅក្នុងកំហុសវាគឺជារឿងល្អនៅក្នុងការអបអរទៅលើភាពជោគជ័យតែកាន់តែសំខាន់ទៅទៀតនោះគឺត្រូវយកចិត្តទុកដាក់ទៅលើភាពបរាជ័យផងវាគឺជាការយល់ច្រឡំដែលគិតថាការធ្វើខ្លួនជាមនុស្សដែលកើតទុកធ្វើឲ្យអ្នកដទៃអាណិតអាសូរអ្នកវាគឺជារឿងកំ្លែងមួយដែលមនុស្សយើងមិនស្គាល់កាលពីឆ្នាំមុនคล้ายតែជាមនុស្សដែលមានន័យបំផុតសម្រាប់អ្នកតែវាគឺជារឿងអាក្រក់បំផុតដែលមនុស្សដែលមានន័យបំផុតសម្រាប់អ្នកកាលពីឆ្នាំមុនคล้ายតែជាមនុស្សដែលមិនស្គាល់គ្នាវាគឺជារឿងដ៏អស្ចារ្យដែលអ្នកអាចធ្វើបាននៅក្នុងរយៈពេល1ឆ្នាំវាគឺជារឿងដែលគួរឲ្យស្ដាយប្រសិនបើយើងឈប់អភិវឌ្ឍខ្លួនឯងនៅក្នុងពេលដែលយើងអាចធ្វើវាបានហើយច្រើនជាងនេះនឹងល្អជាងនេះទៅទៀតនោះវាមិនសំខាន់ទៅលើគំនិតនោះទេតែអ្វីដែលសំខាន់គឺទៅលើថាតើត្រូវធ្វើយ៉ាងដូចម្តេចយកដើម្បីឲ្យគំនិតនៅវាផុសឡើងនៅក្នុងចិត្តរបស់អ្នកនោះជីវិតនៅក្នុងលោកក៏វាស្រួលពេកទៅហើយដែរគួរឲ្យធុញទ្រាន់ហើយលទ្ធិប្រជាធិបតេយ្យក៏លែងជារបស់ដែលមានតម្លៃដែលគូតែធ្វើការតស៊ូមតិស្លាប់ព្រោះនោះក៏លែងមានន័យទៀតដែរបើចង់ផ្លាស់ប្ដូរស្ថានភាពអ្វីមួយនោះដំបូងដែរគឺត្រូវប្ដូរខ្លួនឯងជាមុនសិនហើយដើម្បីផ្លាស់ប្ដូរខ្លួនយើងឲ្យមានប្រសិទ្ធភាពនោះជាដំបូងយើងត្រូវតែផ្លាស់ប្ដូរទស្សនៈរបស់យើងជាមុនសិនសមានចិត្តធ្វើឲ្យយើងយល់ព្រមនៅការទទួលវិនិច្ឆ័យរបស់អ្នកដទៃសម្ដីនិងទង្វើរបស់ប្រជាជនបង្ហាញអំពីប្រតិកម្មជាតិសម្ដីរបស់មនុស្សល្ងង់តែងតែរលាយនៅក្នុងទឹកមាត់របស់អ្នកប្រាជ្ញសម្ដីរឹតតែមានន័យខ្លាំងរឹតតែមានគ្រោះថ្នាក់ទៅដល់ជីវិតរបស់អ្នកទៅទៀតសម្រស់របស់ផ្កាមួយទងដែលអស់តម្លៃនៅពេលដែលអ្នកពោលថាផ្កាមួយទងគឺស្អាតជាងដឹងថាសុបិនល្អដែលខ្លួនបានឃើញគ្រាន់តែជាសុបិនតែប៉ុណ្ណោះសុបិនមិនមែនកើតចេញអំពីភាពប្រងើកកន្តើយភាពខ្ជិលច្រអូសមិនមានឆន្ទៈនោះទេសុភមង្គលកើតចេញនៅពេលដែលអ្វីដែលអ្នកគិតអ្វីដែលអ្នកបាននិយាយនិងអ្វីដែលអ្នកបានធ្វើវាស៊ីសង្វាក់នឹងគ្នាសុភមង្គលមិនមានសម្រាប់មនុស្សដែលទន់ខ្សោយនោះទេសុភមង្គលងាយរកខ្លាំងណាស់ហើយក៏ពិបាករកខ្លាំងណាស់ដែរសភាវគតិរបស់មនុស្សស្រីប្រកាសជាហេតុផលរបស់មនុស្សប្រុសសុភាសិតជាគំនិតរបស់មនុស្សម្នាក់តែគឺជាចំណេះសម្រាប់មនុស្សច្រើនអ្នកទៅវិញកុំបន្ទោសអ្នកដទៃគួរតែសួរអ្នកដទៃឲ្យបានលើសពីហេតុផលវិញសំបីត្រង់មាសក៏មិនអាចធ្វើឲ្យបាក់សីចង់នៅក្នុងត្រង់នោះបានដែរសើចចំពោះភាពល្ងង់ខ្លៅរបស់ខ្លួនឯងឲ្យលើលើជាងអ្នកដតីសើចចំអកដាក់យើងសិភៅគឺជាឯកទេសប្រឹក្សាយោបល់ដល់ចំណានមិត្តល្អម្នាក់ស្មើនឹងសិភៅរាប់រយនាក់សិភៅមួយក្បាលស្មើនឹងមិត្តល្អម្នាក់តែមិត្តល្អម្នាក់ស្មើនឹងបណ្ណាល័យមួយសិភៅនាំមនុស្សរបស់យើងឲ្យទៅដល់ជុំវិញពិភពលោកបណ្ណាល័យនាំអ្នកទៅបានឆ្ងាយជាងបានបើកបោទៅទៀតចិត្តសាស្ត្រចិនបុរាណសម័យសាមកុកធ្វើចំណុចខ្លាំងឲ្យកាន់តែលេចធ្លោចេះប្រែចំណុចខ្សោយคล้ายទៅជាចំណុចខ្លាំងនេះ
គឺជាមូលដ្ឋានគ្រឹះនៃកម្ពុជាមនុស្សទាំងឡាយជាពិសេសកម្ពុជាទីប្រឹក្សានិងកម្ពុជាមេតបនៅក្នុងសម័យសាមកុកពំនូលបុរាណបាននិយាយថាអ្នកស្គាល់ខ្លួនឯងគឺជាមនុស្សដែលជោគជ័យហើយអ្នកដែលស្គាល់ភាពខ្លាំងរបស់ខ្លួនឯងនិងយកវាមកប្រើឲ្យកើតទៅជាប្រយោជន៍អ្នកនោះគឺជាមនុស្សដ៏អស្ចារ្យលើអ្នកដទៃទៅតាមប្រវត្តិសាស្ត្ររបស់លីវប៉ៃរឿងមួយដែលគេទទួលស្គាល់ជាទូទៅនោះគឺគាត់ជាប់ខ្សែស្រឡាយរាជវង្សតែបាននិយាយអំពីឋានៈខាងគ្រួសារវិញគាត់ត្រូវបានគេចាត់ទុកថាជាវណ្ណៈទាបនិងក្រីក្រម្នាក់ដូច្នេះហើយបានជាមេតបរបស់ឆាវឆាវតែងតែចំអកលើកលែងទៅកាន់លីប៉ៃថាត្រឹមតែជាអ្នកត្បាញកន្ទេលតែម្នាក់ប៉ុណ្ណោះហេតុផលដែលគាត់ធ្លាក់ខ្លួនក្រនោះយើងនៅតែមិនទាន់យល់នឹកគឺដោយសារតែគាត់បាត់បង់បិតាតាំងតែពីក្មេងដែលបិតារបស់គាត់ជាប់ខ្សែស្រឡាយទៅនឹងព្រះរាជវង្សនោះនៅខណៈពេលដែលមាតារបស់គាត់គ្រាន់តែជាស្ត្រីសាមញ្ញម្នាក់ដែលត្រូវចិញ្ចឹមបីបាច់ដល់ក្តីលំបាកមានន័យថាគាត់គឺជាកូនកំព្រាតាំងតែពីតូចក្រូចឆ្មាមិនត្រឹមតែប៉ុណ្ណោះលីប៉ៃមិនត្រឹមតែក្រីក្រប៉ុណ្ណោះទេសូម្បីតែរឿងសិក្សារៀនសូត្រដើម្បីអភិវឌ្ឍខ្លួនក៏មិនសូវចាប់អារម្មណ៍ឬក៏និយាយឲ្យងាយយល់នោះគឺមិនចូលចិត្តរៀនតែម្ដងនៅត្រង់ចំណុចនេះបើយករឿងរ៉ាវជីវិតរបស់គាត់ទៅប្រៀបធៀបជាមួយនឹងឆាវឆាវវិញគឺវាខុសគ្នាយ៉ាងខ្លាំងឆាវឆាវបន្ទាប់បីជាខលខូចក្បាលរពោចតាំងតែពីក្មេងយ៉ាងណាក៏ដោយចុះតែគាត់មានសតិបញ្ញាមុះមុនចូលចិត្តការសិក្សានិងមានចំណេះវិជ្ជាជ្រៅជ្រះនៅក្នុងសិល្បៈវិជ្ជាជាច្រើនអ្វីដែលសំខាន់គឺគាត់មានជំនាញផ្នែកដឹកនាំតាំងតែពីដើមរៀងមកទើបគាត់ប្រើអំណាចនៅក្នុងនាមជាអ្នកដឹកនាំយ៉ាងអង់អាចនិងដាច់ខានពេញមួយជីវិតរបស់គាត់លោកស្រីដែលធ្លាប់ទស្សនានៅខ្សែរឿងភាកសានកុងច្បាស់ជាស្គាល់អំពីភាពអង់អាចរបស់ឆាវឆាវបាននិយាយអំពីលីវប៉ៃបើកុំតែបានទីប្រឹក្សាមកជួយទីនោះនោះប្រហែលជាជីវិតគាត់មិនដឹងថាបានសម្រេចអ្វីជាដុំកំភួនដែរឬទេប្រិយមិត្តបងប្អូនជាទីគោរពមេត្រីក្រុមការងារវ៉ាវយើងខ្ញុំក៏បានផលិតជូននៅនិទានសាមកុកជូនទៅកាន់លោកអ្នកដែរប្រសិនបើលោកអ្នកចង់ដឹងឬក៏ចង់ស្ដាប់រឿងនិទានសាមកុកលោកអ្នកគ្រាន់តែចូលទៅកាន់ link description ដែលក្រុមការងារខ្ញុំបានដាក់នៅខាងក្នុង link លោកអ្នកនឹងឃើញអក្សរខ្មែរសរសេរចំណងជើងនៃកម្មវិធីគឺនិទានសាមកុកបើលោកអ្នកមិនមានពេលទស្សនារឿងសាមកុកលោកអ្នកអាចចូលទៅស្ដាប់និទានរឿងសាមកុកពីក្រុមការងារវ៉ាវបានចំណុចល្អរបស់លីវប៉ៃគឺមានតែមួយគត់គឺប្រវត្តិគ្រួសារដែលប្រាប់ថាខ្សែរាជវង្សជាប្រញិតវង្សនោះតែបើនិយាយឲ្យពិតទៅរឿងនេះមិនអាចយកមកធ្វើជាតក្លហីកអ្វីបាននោះឡើយអ្នកដែលមិនចូលចិត្តរៀនសូត្រមិនមែនជាមនុស្សល្ងង់ទេឬអ្នកដែលមិនចូលចិត្តរៀនសូត្រខុសពីមនុស្សល្ងង់មនុស្សល្ងង់បន្តិចទេដែលចូលចិត្តរៀនប៉ុន្តែរៀនមិនទាន់បានប្រមាណផងចំណេះនឹងក៏មិនចូលទៅក្នុងខួរក្បាលតាំងចិត្តបណ្ណាក៏មិនអាចចងចាំយកទៅកែច្នៃអភិវឌ្ឍជីវិតបានដែលខុសពីអ្នកដែលមិនស្រឡាញ់ការសិក្សាមានបន្តិចទេនៅក្នុងប្រវត្តិសាស្ត្រដែលមិនស្រឡាញ់ការសិក្សាតែបែរជាមានអនាគតល្អជាងអ្នកដែលស្រឡាញ់ការសិក្សាទៅវិញហើយដូច្នេះដែរក៏មានអ្នកចូលចិត្តរៀនសូត្របន្តិចដែរដែលធ្លាក់ខ្លួនលំបាកគួរឲ្យខ្លាចបំផុតក៏ប៉ុន្តែមនុស្សប្រទាត់ស្មារតីដូចជាលីប៉ៃមិនមែនដូចគ្នានោះឡើយលីប៉ៃបើមិនស្រឡាញ់ការសិក្សាក៏មិនពិតនោះដែរតែគាត់មានលក្ខណៈលេចធ្លោមួយគឺគាត់ជាមនុស្សដែលចិត្តទូលាយគឺជាអ្នកដែលមិនស្រឡាញ់ការសិក្សានេះភាគច្រើនគឺជាមនុស្សដែលចូលចិត្តទូលាយមានមិត្តភក្តិច្រើនបើទោះបីជាមិត្តភក្តិល្អឬក៏អាក្រក់ក៏ដោយហើយមនុស្សប្រភេទនេះបើនិយាយទៅច្រើនតែមានប្រៀបគឺបានសែបគប់មិត្តភក្តិបានយ៉ាងច្រើនសន្ធឹកសន្ធាប់ទើបធ្វើឲ្យគេមានក្រសែភ្នែកមុតស្រួចចេះមើលមនុស្សចេះយល់ពីកលៈទេសៈចេះប្រើមនុស្សនិងចេះរស់នៅជាមួយមនុស្សច្រើនប្រភេទខុសគ្នាថ្មីបាលីប៉ៃត្រូវបានគេនិយាយតគ្នាថាគាត់បានស្រឡាញ់ការសិក្សាក៏ដោយចុះក៏ប៉ុន្តែយ៉ាងណាក៏ដោយលីប៉ៃគឺជាមនុស្សដែលមានចិត្តទូលាយជាហេតុធ្វើឲ្យគាត់អាចចោះសម្រងជាមួយនឹងមនុស្សច្រើនប្រភេទទើបធ្វើឲ្យលីប៉ៃមានសមត្ថភាពលេចធ្លោជាងគេនៅក្នុងរឿងសាមកុកលីប៉ៃធ្លាប់ផ្ញើខ្លួនជាមួយនឹងឆាវឆាវធ្លាប់ផ្ញើខ្លួនជាមួយនឹងយិនសាយធ្លាប់ផ្ញើខ្លួនគ្រប់ទីកន្លែងចេះយកចិត្តគេដើម្បីបានរួចពោលគឺគាត់អាចសម្របខ្លួននិងបង្ហាញចេញបានយ៉ាងលឿនគឺពេលសប្បាយចិត្តក៏សើចបានយ៉ាងភ្លាមៗពេលខូចចិត្តទឹកភ្នែករបស់គាត់ក៏ស្រក់មកជុកផ្ពាល់រហូតអាចតាក់ទាញការអាណិតអាសូរពីមនុស្សនៅជុំវិញបានយ៉ាងខ្លាំងបុគ្គលប្រភេទនេះពេលខ្លះត្រូវបានគេប្រៀបធៀបថាជាសភាពបរោះខ្លែងខ្លាយឬក៏អាចនិយាយបានថាគឺជាមនុស្សពូកែសម្ដែងនៅពេលដែលស្ថិតនៅក្នុងស្ថានភាពយ៉ាងណាក៏ដោយចុះអាចសម្របខ្លួនទៅតាមស្ថានភាពនោះនៅក្នុងស្ថានភាពមួយផ្សេងទៀតក៏អាចសម្របខ្លួនទៅតាមស្ថានភាពមួយផ្សេងទៀតបានយ៉ាងភ្លាមៗនិងមានប្រសិទ្ធភាពថែមទៀតផង
ខ្ញុំនៅចាំបានថានៅឆាកឈុតមួយនៅពេលដែលកូនអ៊ីដែលកាលនោះបានចោះចូលជាមួយនឹងឆាវឆាវជាបណ្ដោះអាសន្នបន្ទាប់ពីគេបែកបាក់បងប្អូនទាំងបីនោះកូនអ៊ីបានសុំឆាវឆាវដើម្បីទៅសម្លាប់មេតបរបស់យិនសាវហើយនៅក្នុងគណៈពេលនោះដែរលាវប៉ៃកំពុងតែផ្ញើខ្លួននៅជំរំតបជាមួយនឹងយិនសាវនៅពេលដែលឃើញកូនអ៊ីដែលជាប្អូនប្រុសរបស់លាវប៉ៃសម្លាប់មេតបរបស់ខ្លួនយិនសាវពិតជាខឹងសម្បាយ៉ាងខ្លាំងហើយក៏បានបញ្ជាឲ្យយកលាវប៉ៃទៅកាត់កចោលហើយលីប៉ៃក៏បានប្រតិកម្មយ៉ាងភ្លាមៗទៅជាហេតុផលទៅយិនសាវក៏បានយល់អំពីហេតុការណ៍នេះហើយមិនត្រឹមតែប៉ុណ្្នោះទៀតសោតលីប៉ៃថែមទាំងបញ្ចុះបញ្ចូលយិនសាវថាឲ្យគេចាក់ចេញពីទីនេះទៅដើម្បីទៅតាក់ទាញទៅលុំលោមគុណអ៊ីយកមកបម្រើខ្លួនវិញយិនសាវធ្វើតែមិនមានប្រាជ្ញាបាទធីមួយមុតនោះគេក៏បានអនុញ្ញាតឲ្យលីប៉ៃចេញទៅហើយទីបំផុតលីប៉ៃបានចេញទៅជួបជាមួយនឹងបងប្អូនទាំង3របស់គេហើយមិនត្រឡប់មកកាន់យិនសាវវិញនោះឡើយនេះក៏ត្រូវបានគេចាត់ទុកថាជារឿងមួយដែលលាវប៉ៃពូកាយមែនទែននៅក្នុងការដោះស្រាយស្ថានភាពដែលកើតឡើងភ្លាមៗទៅតាមស្ថានភាពជាក់ស្ដែងអ្វីដែលធ្វើឲ្យលាវប៉ៃអាចរស់រានមានជីវិតនិងអាចក្លាយទៅជាមេដឹកនាំកំពូលបាននោះដោយសារតែការចេះបត់បែនតាមកាលៈទេសៈនិងតាមសភាពការហើយគេក៏ចេះឲ្យលំទោនបើឲ្យលំទោនឲ្យលំទោនរហូតដល់ក្រាបដល់ដីបើងើបវិញគឺងើបរហូតដល់ជើងជាន់ដីក្បាលទល់មេឃឯណោះមនុស្សនៅចុងពេញរបស់លីប៉ៃមានភាពស្មោះស្ម័គ្រនិងប្រាជ្ញាតាមចិត្តនោះគឺមហិច្ឆតាដ៏ធំរបស់គាត់គឺកំចាត់ជនក្បត់ពង្រឹងមហាហានលើពីនេះតទៅទៀតវាគឺជាជំនឿមនុស្សនៅលោកខាងកើតដែលច្រើនតែជឿទៅលើគ្រូទាយលីប៉ៃធ្លាប់បានគេទាយតាំងតពីក្មេងថាគឺជាអ្នកដែលមានបុណ្យនិងអាចក្លាយទៅជាមេដឹកនាំនៅថ្ងៃខាងមុខចំណុចមួយនេះវាអាចជាចិត្តវិទ្យាដើម្បីបណ្ដុះគំនិតមនុស្សជើងក៏ថាបានដែរខ្លួនឯងត្រូវคล้ายទៅជាអ្នកធំនាពេលអនាគតយ៉ាងពិតប្រាកដហើយក៏បានប្រព្រឹត្តទៅតាមអ្នកដែលคล้ายទៅជាអ្នកធំនាពេលអនាគតនោះទៅគឺមិនកាត់តែពិឆ្លុបងវែងនិងពាកទំនាយនិងមិនចេះស្វាស្វែងនោះទេដូច្នេះហើយទៅបានជាលីប៉ៃបានសម្លឹងរកឱកាសជានិច្ចដើម្បីបានទៅធ្វើជាអ្នករាជការឬក៏មន្ត្រីដឹកនាំទ័ពឲ្យខានតែបានសំបីតែការទៅនៅក្មេងនៅពេលដែលលេងជាមួយនឹងមិត្តភ័ក្តិគាត់តែងតែលេងធ្វើជាចៅហ្វាយឬក៏ជាអ្នកដឹកនាំមានកូនចៅដាហាហោមតាមក្រោយទៀតផងនៅក្នុងរឿងសាមកុកអ្នកដែលសរសេរលោកលោកខ្វាន់តុងលីប៉ៃធ្លាប់ត្រូវបានប្រកាសថាប្រសិនបានធ្វើជាស្ដេចនៅខាងមុខគាត់នឹងឲ្យគេមកកាប់ដើមមននៅក្នុងរបងផ្ទះរបស់ខ្លួនដែលគ្រូទាយប្រាប់ថាមានហុងស៊ុយល្អយកមកធ្វើជាដងស្វិតឆាតហើយជឿជាក់ថាខ្លួនឯងត្រូវតែបានធ្វើស្ដេចយ៉ាងពិតប្រាកដទៅតាមអ្វីដែលហោរាសាស្ត្របានទាយនៅត្រង់ចំណុចមួយនេះបន្ទុកបីជាល្អឬក៏មិនល្អយ៉ាងណាក៏ដោយចុះក៏ប៉ុន្តែកាលបើបានអានរឿងសាមកុកក៏ដូចជាបានទស្សនាខ្សែភាពយន្តរឿងភាកសាមកុកហើយនោះយើងក៏នឹងបានឃើញដោយភ្លាមៗថាលាវប៉ៃមានភាពឆ្លាតវៃមិនធម្មតានោះឡើយចេះរំដោះខ្លួនចេញពីគ្រោះភ័យនៅពេលដែលមានគ្រូទាយប្រាប់ថាខ្លួនឯងអាចនឹងបានធំដុំនៅថ្ងៃអនាគតធ្វើម្ដេចគេនឹងបណ្ដោយរឿងនេះបានត្រឹមតែជាពាក្យទំនាយនោះរួចក៏យករឿងនេះទៅប្រាប់ញាតិមិត្តបងប្អូនញាតិសន្តានកាលបើបានឮប្រកបប្រជាដូច្នេះហើយបើពិចារណាទៅតាមបុគ្គលិកលក្ខណៈរបស់គេនោះគេក៏នឹងសង្កេតបានថានរណាទៅដែលមិនគ្រប់គ្រងដើម្បីរួមចំណែកនោះដូច្នេះហើយដូចដែលបានឃើញនៅក្នុងសាច់រឿងនេះស្រាប់ពូរបស់គាត់ដែលមានឈ្មោះថាលាវអួនតែងតែទុកចិត្តទំនប់បំរុងដោយប្រកាសជាប់បណ្ដាច់ក៏បានចាយវាយស៊ីចុកពីពូក៏ដែលសារតែមានបុគ្គលិកលក្ខណៈល្អនេះឯងមកដល់ចំណុចមួយនេះយើងក៏បានចាប់ផ្ដើមឃើញអំពីចំណុចលេចធ្លោរបស់លាវប៉ៃហើយក៏បានឃើញអំពីចំណុចខ្សោយយ៉ាងច្បាស់ច្បាស់ផងដែរចំណុចលេចធ្លោរបស់គាត់នោះគឺគាត់អាចសម្របខ្លួនចេះសម្ដែងអារម្មណ៍និងចេះឆក់យកឱកាសយករបស់ល្អមកប្រើសម្រាប់ខ្លួនឯងខ្ញុំនឹងចាំបានថាមានវគ្គមួយនៅពេលដែលលាវប៉ៃទៅឆាងអានជាមួយនឹងឆាវឆាវទៅគាល់ស្ដេចនោះលាវប៉ៃបានសុំអនុញ្ញាតពីព្រះរាជាដើម្បីដាក់សម្ពាធទៅកាន់ឆាវឆាវដើម្បីអនុញ្ញាតឲ្យគេដឹកនាំទ័ពទៅកម្ចាត់ជនក្បត់មានឯណានៅពេលដែលលាវប៉ៃបានទ័ព 4-50,000 នាក់គេក៏មិនត្រឡប់ចូលវាំងទៅគោរពឆាវឆាវទៀតនោះដែរថ្មីបើខ្លួនមានផ្លាក់បញ្ជាទ័ពគេក៏បានដឹកនាំទ័ពចាក់ចេញពីឆាវឆាវម្ដងទៀតធ្វើឲ្យឆាវឆាវឈឺក្បាលឡើងដួលផ្ងាទៅតែម្ដងចំណុចខ្សោយរបស់គាត់នៅពេលនោះមានមួយពីរក៏មិនចូលចិត្តរៀនសូត្រហើយសំខាន់បំផុតនោះគឺលាវប៉ៃតែងតែយកមកប្រើជានិច្ចដែលដឹងថាខ្លួនឯងគឺជាមនុស្សដែលមិនមានគ្រឹះមាំទាំនោះទេចេះប្រើចំណុចខ្សោយឲ្យទៅជាចំណុចខ្លាំងគឺជាមូលដ្ឋានគ្រឹះនៃកម្ពុជាមនុស្សនោះហើយ
ើយយើងក៏បានឃើញយ៉ាងច្បាស់ថានៅក្នុងខ្លួនរបស់លីវប៉ៃដោយដែលបានរៀបរាប់មកកំភ្លោះនេះគាត់មិនរៀនមិនពូកែនោះឡើយចំណែកឯមិត្តភក្តិរបស់គាត់ដូចជាលូទឹកនិងអង្គសុនចានវិញក៏បានរៀនពួកគេក៏បានរៀនហើយពួកគេក៏បានធ្វើជាមន្ត្រីរាជការអស់លូទឹកមានឋានៈធំរហូតដល់ប្រជាហានធានទីតែងតាំងឲ្យធ្វើជាមេតបទៅបង្ក្រាបពួកចលាចលកន្សែងលឿងផងដែរតែលាវប៉ៃនៅតែត្បាញកន្ទេលលក់និងនៅតែតោដោយគ្មានកូនអើនោះឡើយលាវប៉ៃចេះជ្រើសរើសចំណុចខ្លាំងនិងចំណុចខ្សោយរបស់ខ្លួនយកមកប្រើពូលគឺនៅពេលដែលគាត់មានឱកាសបានជួបនឹងមិត្តភក្តិថ្មីដូចជាចាងហ្វីនិងគួនអ៊ីនៅពេលក្រោយមកគាត់ចេះទាញយកចំណុចខ្លាំងរបស់ខ្លួនមកដាក់លក់មិនលៀលែងសំបីតែជ្រើសរើសយកចំណុចខ្សោយរបស់ខ្លួនដើម្បីតាក់ទាញទឹកចិត្តមនុស្សបានយ៉ាងច្រើនថែមទៀតផងដូច្នេះហើយបានជាឆាវឆាវធ្លាប់និយាយថាពេលខ្លះគាត់ពិតជាច្រណែនលាវប៉ៃមែនទែនលាវប៉ៃមានមនុស្សខ្លាំងខ្លាំងជាច្រើនដែលស្ម័គ្រស្លាប់ជំនួសគាត់ដែលស្ម័គ្រធ្វើការឲ្យគាត់ដូចជាកំពូលមេតបខ្លាទាំង5របស់លាវប៉ៃដូចជាជុកកលៀងដូចជាចៅជាឡុងដូចជាគុនអ៊ីនិងចាងវីជាដាមឡាក់ខ្ញុំនឹងចាំងបានថានៅពេលដែលលាវប៉ៃបានជួបនឹងចាងវីនៅក្នុងការណែនាំខ្លួនគាត់តែងតែប្រាប់ភ្លាមៗថាយើងគឺជាប្រញ្ញត្តវងប្រជើមហត្រិកហាន់កេងទីអ្វីដែលកាន់តែពិសេសទៀតនោះគឺលាវប៉ៃក៏បានទទួលផាន់ថងប្រហាសនាមឈ្មោះថាមយូរាទេពនោះក៏ជាអ្នកនៃពូកែម្នាក់ផងដែរយើងអាចនិយាយបានថាលាវប៉ៃគឺជាមនុស្សដែលពូកែតាក់ទាញមនុស្សហើយនឹងអាចយកចិត្តមនុស្សបានគ្រប់ពេលវេលាខ្ញុំសង្កេតឃើញនៅក្នុងរឿងសំគប់មួយនេះនៅពេលដែលផាន់ថងធ្វើការប្រឡងជាមន្ត្រីពេលនោះឯងគឺជាការតាក់ទាញមួយដ៏ល្អប្រសើរដែលធ្វើឲ្យផាន់ថងអាចចូលរួមប្រឡងជាមួយនឹងការជ្រើសរើសមន្ត្រីរបស់លាវប៉ៃក៏ប៉ុន្តែលាវប៉ៃមិនបានស្គាល់ផាន់ថងឲ្យច្បាស់លាស់នោះទេទីបំផុតនៅពេលដែលលាវប៉ៃដឹងអំពីផាន់ថងមានគុណប្រយោជន៍និងផាន់ថងមានគុណសម្បត្តិនឹងជាមនុស្សដែលពូកែមិនចាញ់ជូកលៀងប៉ុន្មាននោះទេពេលនោះគឺជាពេលវេលាមួយដែលលាវប៉ៃត្រូវទៅទទួលផាន់ថងចូលមកបម្រើការនៅក្នុងសំណាក់របស់ខ្លួនពេលនោះគឺផាន់ថងបានធ្វើកិច្ចកលមីជីคล้ายទៅជាមនុស្សប្រមឹកស្រាដល់ស្រវឹងអូទីនូមិនចង់ទៅបំពេញការងារជាមួយលាវប៉ៃនោះឡើយតែលាវប៉ៃនៅតែដឹងថានេះគឺជាការសម្ដែងរបស់ផាន់ថងដែលថាមយូរ៉ាពេលនោះលាវប៉ៃលះបង់អ្វីៗគ្រប់យ៉ាងខ្ញុំចាំបានថានៅពេលដែលលាវប៉ៃឡើងសេះបំផាយជិះទៅទទួលផាន់ថងមកកាន់សំណាក់របស់ខ្លួននោះក្នុងខណៈពេលដែលកូនប្រុសរបស់ខ្លួនក្តៅខ្លួននិងឈឺយ៉ាងធ្ងន់ហើយមិនដឹងថាពេលនោះគឺជាការរៀបចំផែនការទុកជាមុនដើម្បីបង្ហាញអំពីការលះបង់របស់លីប៉ៃចំពោះផាន់ថងឬក៏ជារឿងពិតនោះទេក៏ប៉ុន្តែនៅក្នុងផ្ទាំងទស្សនីយភាពនៃសាច់រឿងសាមកុកនោះខ្ញុំបានទស្សនានៅចំណុចមួយនេះលីប៉ៃសុកចិត្តមិនទៅមើលកូនរបស់ខ្លួនដែលក្តៅខ្លួនខ្លាំងហើយក៏ជាកូនប្រុសទូលទៀតនោះក៏ប៉ុន្តែគេសុកចិត្តនៅលួនក្រាបដើម្បីលុនតួឲ្យផាន់ថងទៅសំណាក់របស់គេដើម្បីបំពេញការងារនិងដើម្បីធ្វើការងារធំរូបភាពទាំងនេះយើងអាចបង្ហាញឲ្យឃើញថាបើទោះបីជាលាវប៉ៃជាមនុស្សដែលមិនពូកែរៀនសូត្រក៏ប៉ុន្តែគឺជាមនុស្សដែលពូកែបត់បែននៅក្នុងកលតិសៈជាពិសេសគឺមានគោលដៅធំមួយដើម្បីពង្រឹងមហាហានសាសជាថ្មីឡើងវិញទីបំផុតលាវប៉ៃក៏ធ្វើឲ្យផាន់ថងទន់ចិត្តហើយក៏យល់ព្រមចាក់ចេញទៅជាមួយនឹងលាវប៉ៃដើម្បីគោលបំណងដ៏អស្ចារ្យរបស់ខ្លួនរហូតដល់លាវប៉ៃសុខចិត្តលះបង់នៅសេះដ៏ល្អរបស់ខ្លួនដើម្បីឲ្យផាន់ថងជិះទៀតផងនេះគឺជាវីរភាពមួយដែលយើងអាចនិយាយបានថាប្រសិនបើមនុស្សចេះដឹងមួយចំនួនមានសភាពក្រអឺតក្រទមមិនសូវខ្វល់ខ្វាយពីចរិតរបស់មនុស្សមិនសូវខ្វល់ខ្វាយពីការតាក់ទាញមនុស្សអាងតែខ្លួនឯងពូកែអ្វីៗគ្រប់យ៉ាងមិនសូវខ្វល់ពីអ្នកជុំវិញខ្លួនទីបំផុតក៏ត្រូវធ្វើការតែម្នាក់ឯងអញ្ចឹងទៅរីឯសម្រាប់អ្នកដែលមិនសូវជាចេះហើយក៏ប៉ុន្តែមានកោដៅធំគេតែងតែស្វាស្វែងរកអ្នកដែលពូកែជាងខ្លួនដើម្បីមកបំពេញការងារនិងបម្រើឲ្យខ្លួននេះគឺស្ថានភាពមួយដែលយើងអាចនិយាយបានថាលីប៉ៃគឺជាមនុស្សដែលមិនសូវពូកែខាងអសរសាស្ត្រប៉ុន្តែពូកែខាងចិត្តសាស្ត្រចិត្តសាស្ត្របានកាត់ឡើងតាំងពីកំណើតដែលធ្វើឲ្យគាត់មានភាពជាអ្នកដឹកនាំនិងមានភាពជាអ្នកគ្រប់គ្រងស្ថានភាពការគ្រប់គ្រងនិងការដឹកនាំរបស់គាត់គឺទៅក្នុងពេលតែមួយដែលគាត់ចេះបត់បែនតាមកលៈទេសៈនិងចេះយកចិត្តរបស់ខ្លួនទៅដាក់នឹងចិត្តរបស់អ្នកដទៃហើយនឹងចេះថែទាំអ្នកដទៃតាមរយៈការស្រឡាញ់និងការសន្តោសប្រណីនិងការឈឺឆ្អាលរាល់បញ្ហារបស់គេគ្រប់គ្រប់កលៈទេសៈខ្ញុំបានចាំបានមួយចំណុចទៀតថានៅពេលដែលមន្ត្រីដំបូងរបស់លីវប៉ៃចូលបម្រើការងារជាទីប្រឹក្សារបស់លីវប៉ៃមុនជូកាលៀងទៅទៀតនោះគឺមន្ត្រីម្នាក់សូមអធិស្ឋានដែលខ្ញុំបាទមិនបានចាំឈ្មោះតែគ្រាន់តែចង់បញ្ជាក់ថានៅពេលដែលឆាវឆាវដឹងថាមន្ត្រីម្នាក់នោះគឺជាជំនួយការរបស់លីវប៉ៃ
ឆៅឆៅក៏ចាប់ម្ដាយរបស់គាត់ដើម្បីគំរាមឲ្យគាត់ចាក់ចេញពីលីប៉ៃក្នុងស្ថានភាពនោះហើយសំបីតែមន្ត្រីម្នាក់នោះចាក់ចេញពីលីប៉ៃទៅហើយក្ដីក៏ប៉ុន្តែនៅជិតជិះសេះត្រឡប់មកវិញដើម្បីប្រាប់ថានៅលើខ្នងភ្នំមួយដែលមានឈ្មោះថាខ្នងភ្នំនីដេកមានអ្នកពូកែម្នាក់ដែលអាចបញ្ជួយគេបានហើយមន្ត្រីម្នាក់នោះបន្ទាប់បីជាទៅដល់ឆៅឆៅក៏ពិតមែនក៏ប៉ុន្តែគេដាច់ខាតមិនបម្រើការនិងមិនផ្ដល់យោបល់ឲ្យឆៅឆៅនោះឡើយនេះក៏យើងអាចបញ្ជាក់បានថាដោយសារតែក្តីស្រឡាញ់និងការសន្តោសប្រណីរបស់លីវប៉ៃបានធ្វើឲ្យមនុស្សដែលរស់នៅជាមួយគេមានក្តីសន្តោសប្រណីនិងស្មោះស្ម័គ្រជាមួយគេដល់ទីបំផុតបន្ទាប់បីជាចាក់ចេញពីលីវប៉ៃទៅហើយដោយការបង្ខំក៏ប៉ុន្តែគេមិនព្រមបញ្ចេញយោបល់ឲ្យទៅដៃគូម្ខាងទៀតដែលជាគូប្រកួតប្រជែងរបស់លីវប៉ៃនោះឡើយក្នុងឈុតឆាករឿងទាំងអស់នេះយើងអាចនិយាយបានថាមនុស្សយើងគ្រប់គ្នាប្រសិនបើមានអត្តចរិតរឹកពីដូចជាលីវប៉ៃនេះគឺជាមនុស្សដែលពូកែតាក់ទាញមនុស្សជាទីបំផុតហើយប្រសិនបើមនុស្សនោះគឺជាមនុស្សពូកែដូចជាឆៅឆៅទៀតតែមានចរិតរឹកពីស្រដៀងនឹងលីវប៉ៃទៀតនោះនឹងកាន់តែធ្វើឲ្យគេពូកែលើដើមមានន័យថាគេពូកែទាំងចំណេះដឹងពូកែទាំងចិត្តសាស្ត្រនោះការដឹកនាំរបស់មនុស្សប្រកាសជាកាន់តែអស្ចារ្យដែលមិននឹកស្មានដល់ជាក់ជាមិនខាននោះទេវាគឺជាកតិគំនិតមួយដែលអាចឲ្យប្រិយមិត្តបងប្អូនរបស់ក្រុមការងារវ៉ាយសាក់យកទៅពិចារណាទាំងអស់គ្នាបើលោកអ្នកចង់ដឹងអត្ថន័យនៅក្នុងរឿងសាមគ្គយ៉ាងណាលោកអ្នកអាចចូលទៅកាន់ link description របស់ក្រុមការងារវ៉ាយនោះលោកអ្នកនឹងបានដឹងអំពីនីតិសាមគ្គដែលក្រុមការងារវ៉ាយបានផលិតជូនរួចទៅហើយបន្ទាប់ពីជាការផលិតនេះមិនទាន់ចប់តែក្រុមការងារវ៉ាយយើងខ្ញុំកំពុងតែបន្តផលិតដាក់ជូនចូលទៅកាន់ប្រិយមិត្តស្ដាប់បន្តទៀតសូមលោកលោកស្រីដេនកញ្ញាចូលទៅតាមដានស្ដាប់រឿងនិទានសាមគ្គដែលផលិតជូនដោយក្រុមការងារវ៉ាយបើអ្នកមិនមានពេលដើម្បីទស្សនាពីព្រោះនិទានសាមគ្គលោកអ្នកអាចស្ដាប់នៅពេលដែលធ្វើដំណើរបានមិនថាជិះឡានឬក៏ជិះម៉ូតូនោះទេក៏អាចដាក់កាសស្ដាប់បានប្រសិនបើអ្នកទស្សនាជាខ្សែភាពយន្តត្រូវចំណាយពេលវេលាដើម្បីអង្គុយទស្សនានោះគឺជារឿងហេតុមួយដែលធ្វើឲ្យក្រុមការងារវ៉ាយយើងខ្ញុំធ្វើការផលិតជូននៅនិទានសាមគ្គចែកជូនទៅកាន់ប្រិយមិត្តហើយនៅពេលដែលប្រកាសណាអ្នកដែលបានលឺនឹងមានអារម្មណ៍អ្វីមួយយ៉ាងជាពិសេសនោះថាខ្លួនឯងមានវណ្ណៈតូចតាចក៏ប៉ុន្តែលាវបៃឆ្លាតជាងនេះនៅពេលដែលបញ្ញាអារម្មណ៍ឲ្យអ្នកស្ដាប់មានអារម្មណ៍ថាតូចទាបជាងខ្លួនហើយទើបប្រញាប់យកចិត្តគូសន្ទនាបន្តហើយក៏បានបើកឱកាសឲ្យគូសន្ទនាកើតមានអារម្មណ៍ល្អល្អដោយបើកចំហទៅភ្លាមៗថាចង់ជួយសង្គ្រោះប្រទេសជាតិស្ដារមហាហានកំចាត់ជនក្បត់ជាដើមឡើយរំពេចនោះចាងហ្វីដែលមានមោទនភាពចំពោះខ្លួនឯងស្រាប់តែហើយថាមានទ្រព្យសម្បត្តិធនធានគូសមព្រោះគាត់ជាអ្នកលក់ដូរនិងថែមទាំងមានកម្លាំងខ្លាំងក្លាទើបមានអារម្មណ៍ស្មើឡើងវិញភ្លាមមនុស្សយើងនៅពេលដែលមានអារម្មណ៍ថាស្មើគ្នាហើយក៏មិនពិបាកនឹងនិយាយគ្នានោះឡើយហើយថែមទាំងមានឧត្តមមគតិដូចគ្នាថែមទៀតនោះទើបបានជាធ្វើឲ្យទំនាក់ទំនងគឺដោយរលូននិងស្រស់ស្រាយក្រោយមកទៀតនៅពេលដែលជួបគួនអ៊ីក៏រឹតតែស្រឡាញ់គ្នាខ្លាំងព្រោះតែមានឧត្តមមគតិរួមគ្នានៅត្រង់ចំណុចនេះហើយជាចំណុចលេចធ្លោរបស់មនុស្សដែលនឹងคล้ายទៅជាអ្នកធំដូចជាលាវប៉ៃនេះដែរលាវប៉ៃអាចលក់បានគ្រប់យ៉ាងសំបីតែចំណុចខ្លាំងនិងចំណុចខ្សោយរបស់ខ្លួនលក់យកមកធ្វើជាប្រយោជន៍យ៉ាងហោចណាស់ការយកមិនទិញទឹកចិត្តមិត្តដែលរួមសម្បត្តិនឹងគ្នាធ្វើបើមិនបានកាត់ថ្ងៃជាមួយគ្នានិងស្លាប់នៅក្នុងថ្ងៃជាមួយគ្នារហូតคล้ายទៅជាបងប្អូនស្រឡាញ់គ្នាដល់ថ្ងៃស្លាប់มันអាចយកអ្វីមកបញ្ឆោតបាននោះឡើយมันចាំបាច់យកអ្វីមកអូសទាញដើម្បីឲ្យបានមិត្តល្អនិងមិត្តស្លាប់រស់ដោយมันចាំបាច់អស់អ្វីឡើយគេនិយាយថាអ្នកស្គាល់ខ្លួនឯងគឺជាមនុស្សដែលជោគជ័យហើយអ្នកដែលស្គាល់ភាពខ្លាំងរបស់ខ្លួននិងយកវាមកប្រើឲ្យកើតទៅជាប្រយោជន៍បានអ្នកនោះគឺជាមនុស្សដ៏អស្ចារ្យលើអ្នកដទៃប្រទេសជាតិកើតចលាចលគ្រានេះរកអ្នកណាម្នាក់មកជួយសង្គ្រោះពំបានបើខ្ញុំស្លាប់ក៏ស្លាប់ទៅចុះសំបីឲ្យទៅលោកបានរស់ដើម្បីកិត្តជួយសង្គ្រោះប្រទេសជាតិជាបន្តនេះគឺជាពាក្យបំណុលរបស់កូនចៅលីវប៉ៃដែលត្រូវបានគេកត់ត្រានៅក្នុងខ្សែភាពយន្តរឿងសាមកុកមនុស្សមានទឹកចិត្តយកឈ្នះចិត្តមនុស្សបានទាំងផែនដីភាពស្មោះត្រង់ក៏អាចទិញទឹកចិត្តនរណាម្នាក់បានដែរសំបីតានីដែលដេកលាក់ខ្លួននៅក្នុងរូងភ្នំក៏ត្រូវទន់ចិត្តផងដែរមកតាមលីប៉ៃលីប៉ៃគឺជាមនុស្សដែលមានសមត្ថភាពខ្ពស់បើប្រៀបធៀបទៅនឹងមនុស្សអស្ចារ្យនៅក្នុងសម័យជាមួយគ្នានោះគេតែងតែប្រៀបធៀបលីប៉ៃទៅនឹងឆៅឆៅនិងអ្នកឯទៀតផ្សេងមើលទៅដូចជាមិនតិចជាងនោះឡើយអ្វីដែលអ្នកផ្សេងមានអ្នកផ្សេងទៀតក៏មានយ៉ាងណាក៏ដោយចុះអ្វីដែលលីប៉ៃមានអ្នកផ្សេងអាចមិនមានឬក៏មានតិចជាងគាត់យ៉ាងពិតប្រាកដជាពិសេសរឿងទឹកចិត្តនិងភាពស្មោះត្រង់នោះឯងលីប៉ៃមានជម្រើសច្រើនលើសលប់ហើយអាចយកមកប្រើកើតទៅជាប្រយោជន៍ដល់ខ្លួនឯងបានជានិច្ចលើពីនេះទៅទៀតភាពស្មោះត្រង់របស់លាវប៉ៃនេះហើយដែលគេយកចិត្តទុកដាក់
បង្កើតបានទៅជាមិត្តភាពដ៏ស៊ីជម្រៅដែលសុខចិត្តលះបង់អ្វីៗគ្រប់យ៉ាងបូជាជីវិតចំពោះលីប៉ៃបើធៀបទៅនឹងឆាវឆាវវិញយើងក៏នឹងឃើញថាឆាវឆាវក៏មានមន្តស្នេហ៍និងគោលការណ៍គ្រប់គ្រងមនុស្សមិនតិចនោះដែរគឺឆាវឆាវប្រើវិធីតាក់ទាញទឹកចិត្តដោយទំនុកបំរុងនិងការគ្រប់គ្រងឆាវឆាវប្រើទឹកអំណាចនិងទូនីតិនៅណាធ្វើល្អមានរង្វាន់លើកទឹកចិត្តបានឡើងបនស័កបានមាសពេជ្រកែវកងពីទូសុរកម្មជាដើមឡើយតែបើនរណាធ្វើខុសមិនធ្វើទៅតាមបញ្ជាអ្នកនោះក៏នឹងត្រូវមានគ្រោះថ្នាក់ឬក៏ត្រូវទទួលទោសទណ្ឌរហូតដល់ដាច់ក្បាលក៏ថាបានដោយគោលការណ៍ធ្វើឲ្យកូនចៅដែលរួមរស់ជាមួយនឹងឆាវឆាវដណ្ដើមគ្នាយកស្នាដៃនិងប្រុងប្រយុទ្ធយ៉ាងខ្លាំងនៅពេលដែលប្រតិបត្តិការងារតែបើត្រឡប់ទៅមើលលាវប៉ៃវិញអ្វីដែលគេយកមកប្រើជាមួយនឹងមិត្តភ័ក្តិអ្នកធំឬក៏សំបីតែកូនចៅនៅជាមួយនោះគឺភាពស្មោះត្រង់និងគុណធម៌សំបីតែខុងមីងក៏ធ្លាប់លុតជង្គង់និងអោនគោរពចំពោះគុណធម៌របស់លីប៉ៃនេះលីប៉ៃលើកដង្កាំងមនុស្សពូកែដូចជាឆាវឆាវដែរតែគេមិនអាចទិញទឹកចិត្តមនុស្សដោយភាពស្មោះត្រង់ទ្រព្យសម្បត្តិក៏គេមិនមានបដូរទៅដែរទើបបានជាគេគ្មានមនុស្សពូកែច្រើនដូចជាឆាវឆាវយ៉ាងណាក៏ដោយចុះមនុស្សដែលពូកែមើលចូលរួមជាមួយនឹងលីប៉ៃនោះបើមកហើយមានន័យថាគ្មាននរណាម្នាក់ចង់រត់គេចឬក៏ចង់ចាក់ចេញពីគេនោះឡើយដូចជាចាល់ជាលងជាដើមភាពស្មោះត្រង់របស់លាវប៉ៃដែលយើងបានឃើញតាំងតែពីដើមរៀងមកនោះគឺចាប់តាំងតែពីបានរួមសម្បត្តិជាមួយនឹងគុនអ៊ីនិងចាងវីមកម្លេះលាវប៉ៃគ្រាន់តែប្រើស្នាមញញឹមនិងការតាំងចិត្តរបស់ខ្លួនតែប៉ុណ្ណោះបដូរយកមិត្តសម្លាញ់ទាំងពីរហើយដោយអាកប្បកិរិយានិងបុគ្គលិកលក្ខណៈចេះបន្ទាបខ្លួនមានភាពស្មើចង់ស្វែងដើមរបស់គាត់ធ្វើឲ្យបងប្អូនរួមសម្បត្តិស្រឡាញ់គ្នានិងសឹកចិត្តលះបង់កម្លាំងកាយចិត្តចំពោះគាត់រឿងសំខាន់ដែលត្រូវវិភាគឲ្យស៊ីជម្រៅជាងនេះទៅទៀតនោះការពិតលាវប៉ៃគឺជាមនុស្សដែលឆ្លៀសវៃយកតែមែនទែនព្រោះគាត់យល់ច្បាស់អំពីសង្គមរបស់គាត់យ៉ាងច្បាស់ហើយគាត់ក៏មានមនុស្សទទួលស្គាល់ច្រើនជាងគេបំផុតផងដែររឿងស្មោះត្រង់មួយនេះត្រូវយល់ឲ្យច្បាស់ថាសម្រាប់ជនជាតិចិនវិញទស្សនៈរបស់ខុងជីដែលគេប្រកាន់ខ្ជាប់ទូទាំងប្រទេសដែលយើងដឹងច្បាស់នោះគឺគោលការណ៍ភាពស្មោះត្រង់និងកតញ្ញូអ្នកស្រុកទូទៅសុទ្ធតែផ្ដល់តម្លៃនិងសារៈសំខាន់ចំពោះរឿងនេះជាពន្លឹកដូច្នេះហើយនៅពេលដែលលាវប៉ៃបានបង្ហាញអំពីទឹកចិត្តនិងបើកចំហអំពីខ្លួនឯងនោះហ៊ាននិយាយថាប្រកាសជាអាចទិញទឹកចិត្តមិត្តសម្លាញ់ទាំងអស់បានដែលប្រវត្តិសាស្ត្របានកត់ត្រាទុកហើយមនុស្សចំនួនក្រោយក៏បានសិក្សាអំពីលាវប៉ៃផងដែរដោយសារតែជនជាតិចិនបានផ្ដល់នូវការគោរពនឹងលើកដំកើងពីភាពស្មោះត្រង់និងកតញ្ញូទៅពាក្យសម្បត្តិនៅក្នុងសួនផ្កាអង្គាសិលបានคล้ายទៅជារឿងដល់ល្បីតគ្នាដើម្បីជាការលើកដំកើងទៅដល់លាវប៉ៃគួនអ៊ីនិងចាងវីដែលជាគំរូនៃការប្រតិបត្តិតគ្នាអស់រយៈពេលរាប់ពាន់ឆ្នាំទៅហើយរហូតមកទល់សពថ្ងៃនេះពាក្យសម្បត្តិស្បត់ស្បាយសច្ចានៅក្នុងរឿងសាមកុកពលទុកបន្ទាប់ពីលាវប៉ៃនិងគុនអ៊ីនិងចាងវីមានគំនិតស្របគ្នាស្ម័គ្រចិត្តទិញទៅបង្ក្រាបពួកចលាចលកន្សែងលៀងរួចមកក៏បានបបួលគ្នាទៅកាន់ផ្ទះចាងវីដើម្បីរួមសម្បត្តិដោយមានសេចក្តីថាលុះព្រឹកឡើងចាងវីរៀបចំសេះសល់ក្របីខ្មៅមានទៀនមានធូបនិងគ្រឿងបូជាផ្សេងៗរួចក៏បានបបួលគ្នាទៅកាន់សួនទៅដុតទៀនធូបថ្វាយបង្គំសំពះទេវតាហើយរាប់អានលាវប៉ៃជាបងធំគុនអ៊ីជាបងបន្ទាប់និងខ្លួនគឺជាប្អូនពៅបន្ទាប់ពីលាវប៉ៃគុនអ៊ីដឹងចាងវីបានស្បត់ស្បែកនៅសួនផ្កាអង្គាសិលធ្វើជាបងប្អូនរួមឈាមនិងស្មោះត្រង់នឹងគ្នារហូតដល់ថ្ងៃស្លាប់លទ្ធផលនៃពាក្យស្បត់នៅក្នុងសួនផ្កាអង្គាសិលក៏បានធ្វើឲ្យពួកគេទាំងបីចេះស្រឡាញ់គ្នាដូចជាបងប្អូនបង្កើតនៅពេលដែលលាវប៉ៃគុនអ៊ីដឹងចាងវីចេញទៅបង្ក្រាបពួកចលនាកន្សែងលឿងលាវប៉ៃបានឃើញតុងជួរនិងកងទ័ពរាជការបែកបាក់ទ័ពត្រូវពួកចលនាកន្សៃលឿងដេញតាមទើបចូលទៅជួយក្រោយមកតុងជួរក៏បានសាកសួរលាវប៉ៃថាឯងមានតំណែងជាមន្ត្រីថ្នាក់អ្វីទៅហើយលាវប៉ៃក៏ប្រាប់ថាខ្ញុំគ្មានតំណែងជាមន្ត្រីអ្វីនោះឡើយទើបតុងជួរសម្ដីអកប្បកិរិយាមើងងាយមើលថោកលាវប៉ៃគួនអ៊ីនិងចាងវីក៏បានធ្វើឲ្យចាងវីខឹងជាខ្លាំងចាប់ដៃហៀបនឹងសម្លាប់តុងជួរចោលតែត្រូវគុនអ៊ីខត់ជាប់ហើយត្រូវលីប៉ៃនិយាយថាយើងទឹកបីអ្នកបងប្អូនបានអ្វីត្រូវតែចេះចែករំលែកគ្នាទៅណាមកណាទៅជាមួយគ្នាមិនត្រូវបែកបាក់គ្នានោះឡើយគ្រាដែលលីប៉ៃធ្វើសង្គ្រាមចាញ់ឆាវឆាវនៅឯស្រុកស៊ីចៅ
ឈឺឆ្ងាយចេញពីគួនអ៊ីនឹងចាងហ្វីលាវប៉ៃរត់ទៅជ្រកនឹងយានសាវនៅខណៈពេលដែលចាងហ្វីបែកទៅដណ្ដើមយកក្រុងតូចតូចហើយបោះតង់ធ្វើជាក្រុមចោលស្របពេលជាមួយគ្នានោះគួនអេត្រូវឆាវឆាវប្រើល្បិចឡោមព័ទ្ធចាប់ខ្លួននៅឯក្រុងហ្វេហ្វឺហើយចាងលាវមកបញ្ចុះបញ្ចូលគួនអេមានសំណើ3ខពីឆាវឆាវទី1យើងសូមធ្វើជាអ្នកបម្រើប្រជាហានសៀនទីតែមួយអង្គត់និងទី2យើងសូមបម្រើបងថ្លៃស្រីទាំងពីរហើយហាមនុស្សចិញ្ចោលដល់មាត់ទ្វារដែលគាត់ទាំងពីរនោះនៅសូមយកប្រាក់បៀវត្សរបស់លាវប៉ៃដែលទទួលបានពីរាជការទៀតនោះឲ្យដល់បងថ្លៃស្រីទាំងពីរទី3យើងដឹងថាលាវប៉ៃនៅកន្លែងណាទោះបីជាយើងមិនបានលេអបរាយក៏យើងត្រូវតែទៅរកលាវប៉ៃទោះជាមហាអបរាយហាមឃាត់យ៉ាងណាក៏មិនបានឡើយឆាវឆាវក៏បានយកព្រមទៅនឹងសំណើទាំង3ខតែគួនអ៊ីបានចុះពីភ្នំហើយមកចុះចូលជាមួយនឹងឆាវឆាវជាបណ្ដោះអាសន្នឆាវឆាវនាំគួនអ៊ីថ្វាយខ្លួនទៅដល់ព្រះចៅហានសៀនទីព្យាយាមចិញ្ចឹមបីបាច់គួនអ៊ីបានយ៉ាងល្អដើម្បីឲ្យភ្លេចអំពីគុណបំណាច់របស់លាវប៉ៃពីមុនបានផ្ដល់ពាក្យពេចន៍ក្រណាត់សម្ពុតល្អល្អឆាវឆាវតែងតែធ្វើល្អទៅដល់គួនអ៊ីទាំងសាច់ពពែម្ហូបឆ្ងាញ់ឆ្ងាញ់ស្រាល្អល្អស្រីស្អាតស្អាតតែងតែយកមកឲ្យគួនអ៊ីដើម្បីសង្ឃឹមថាថ្ងៃណាមួយគួនអ៊ីនឹងបាក់ចិត្តហើយឈប់នឹកនាទៅដល់លាវប៉ៃ3ថ្ងៃគេរៀបចំទុកឲ្យម្ដង5ថ្ងៃម្ដងរកស្រីរុកស្អាតចំនួន10នាក់មកឲ្យទៅបម្រើដើម្បីឲ្យគួនអ៊ីឆ្លុបវងវែងយ៉ាងណាក៏ដោយចុះគួនអ៊ីបែរជាមិនចាប់អារម្មណ៍ទៅនឹងទ្រព្យសម្បត្តិនិងស្រីស្អាតដែលឆៅឆៅរៀបចំឲ្យទៅវិញចិត្តគិតទៅរកផ្លូវត្រឡប់ទៅរកលាវប៉ៃឆៅឆៅឃើញអាវរបស់គួនអ៊ីចាស់ទៅប្រគល់អាវថ្មីទៅឲ្យគួនអ៊ីក៏ប៉ុន្តែគួនអ៊ីបានយកអាវចាស់មកពាក់លើអាវថ្មីដែលហេតុផលថាអាវចាស់នេះគឺជារបស់ដែលលាវប៉ៃឲ្យលាវប៉ៃទៅទីណាក៏មិនដឹងទើបខ្ញុំយកអាវនេះមកពាក់នៅខាងក្រៅដើម្បីបានឃើញមុខលាវប៉ៃបើខ្ញុំយកអាវថ្មីពាក់នៅខាងក្រៅមនុស្សទាំងពួងនឹងនិន្ទាថាបានថ្មីភ្លេចចាស់ឆៅឆៅឃើញសេះរបស់គុនអ៊ីមានរាងស្គមស្គាំងព្រោះមិនអាចទ្រនឹងទម្ងន់របស់គុនអ៊ីបានទើបប្រគល់សេះទុនសៃក្រហមរបស់លីពូឲ្យទៅគុនអ៊ីគុនអ៊ីពិតជាសប្បាយចិត្តជាពន្លឹងរហូតដល់ថ្នាក់លុតជង្គង់គោរពឆៅឆៅជាច្រើនលើករហូតធ្វើឲ្យឆៅឆៅសង្ស័យទៅសួរថាខ្ញុំប្រគល់មាសពេជ្ររបស់របរដល់លោកជាច្រើនឃើញលោកមិនពេញចិត្តត្រេកអរដូចជាការប្រគល់សេះនេះឲ្យទៅលោកសោះហេតុអ្វីបានជាលោកស្រឡាញ់សេះដែលជាសត្វដេរឆានខ្លាំងជាងទ្រព្យសម្បត្តិមាសពេជ្រកៅកងពីទូសូរ្យកាន្តទៅទៀតនោះគុនអ៊ីក៏បានឆ្លើយដែលហេតុផលថាខ្ញុំធ្លាប់ឮមកថាសេះទុនសៃក្រហមមួយក្បាលនេះមានកម្លាំងខ្លាំងអស្ចារ្យអាចធ្វើដំណើរបានមួយថ្ងៃរហូតដល់ទៅ400យោជន៍បើសិនជាខ្ញុំដឹងថាលាវប៉ៃនៅទីណាបន្ទាប់បីជាឆ្ងាយប៉ុណ្ណាក៏ខ្ញុំនឹងបោសេះទៅរកបងប្រុសរបស់ខ្ញុំដូច្នេះហើយបានជាខ្ញុំពិតជាត្រេកអរខ្លាំងណាស់សូមអរគុណដល់ទឹកចិត្តរបស់លោកអបរាជដែលបានប្រគល់សេះទុនសៃក្រហមនេះមកឲ្យខ្ញុំរឿងនេះក៏ដោយសារតាលាវប៉ៃមានភាពស្មោះត្រង់តាំងតែពីដើមមកធ្វើឲ្យមនុស្សសុខចិត្តស្លាប់ដើម្បីគេភ្លាមៗប្រហែលជានៅចាំបានហើយលាវប៉ៃប្រាស់ឲ្យគុនអេទៅរិះសាក្រុងកេងចៅដែលជាក្រុងយុទ្ធសាស្ត្រដ៏សំខាន់បំផុតនៅក្នុងការវាឡើងតទៅភាគខាងជើងដើម្បីធ្វើសង្គ្រាមទល់នឹងឆាវឆាវសុនឈៀនបានគ្រប់គ្រងនៅតាំងតាំងដែលយល់ឃើញថាកេងចៅដែលគុនអ៊ីដណ្ដើមយកទៅគ្រប់គ្រងនោះចាត់ទុកថាជាគ្រោះធំមួយនៅទីបំផុតគុនអ៊ីត្រូវចាញ់នៅក្នុងការប្រយុទ្ធហើយត្រូវបានគេកាត់ក្បាលធ្វើឲ្យលីប៉ៃខូចចិត្តជាពន្លកនៅពេលនោះគេគឺជាស្ដេចនៃនគរស៊ូបាត់ទៅហើយការបាត់បង់គុនអ៊ីនឹងក្រុងកេងចៅរាប់ថាជាគ្រោះធំមួយផ្នែកសម្រាប់យុទ្ធសាស្ត្រខុងមីងដឹងថាលីវប៉ៃប្រកាសជាមិនអាចឈរមើលគុនអ៊ីស្លាប់ដោយមិនសងសឹកបាននោះឡើយព្រោះគុនអ៊ីមិនត្រឹមតែជាមេតបសំណពប៉ុណ្ណោះទេតែជាបងប្អូនរួមសម្បត្តិថែមទៀតផងបើយកគោលការណ៍យុទ្ធសាស្ត្រដែលខុងមីងបានរៀបគម្រោងទុកនោះលីវប៉ៃត្រូវចងសម្ព័ន្ធមិត្តជាមួយនឹងសុនឈៀនដែលមានន័យថាលីវប៉ៃត្រូវអត់ធ្មត់ធ្វើមិនដឹងធ្វើមិនលឺចំពោះសុនឈៀនតទៅទៀតដើម្បីអាចចងសម្ព័ន្ធមិត្តនឹងគ្នាបានក៏ប៉ុន្តែការនៅស្ងៀមធ្វើមិនដឹងធ្វើមិនលឺទាំងតែគេបានសម្លាប់មេតបយ៉ាងដូច្នេះធ្វើឲ្យពិបាកមែនទែនជាពិសេសគឺនិយាយថាជាមនុស្សដែលគ្មានទឹកចិត្តគិតតែពីផលប្រយោជន៍ធំជាងមិត្តភាពបងប្អូនដែលធ្វើឲ្យជំនឿរបស់លីប៉ៃមិនគង់វង្សនោះឡើយនៅខណៈពេលនោះផងដែរលីប៉ៃក៏បានក្រងរាជស្ដេចមិនចាំបាច់ផ្សងស្លាប់ផ្សងរស់ទៅនឹងប្រយុទ្ធដើម្បីរួមសម្បត្តិក៏បានក៏ប៉ុន្តែដើម្បីសងសឹកឲ្យប្អូនរួមសម្បត្តិដូចជាគុនអ៊ីធ្វើឲ្យគេពេញចិត្តពីរាជប្រកាសសង្គ្រាមនិងមេតបទាំងឡាយដឹកនាំទ័ពដើម្បីចេញទៅច្បាំងនៅតុងអ៊ូ
ឬបៃគឺជាមនុស្សមានទឹកចិត្តតាំងតែពីយូរយារណាស់មកហើយមិនត្រឹមតែជាបងប្អូនរួមសម្បត្តិតែប៉ុណ្ណោះនោះទេសំបីជាមួយនឹងលីពីវម្ចាស់ក្រុងគិនចៅដែលបានប្រគល់ក្រុងតែមិនព្រមយកព្រោះមិនចង់មានឈ្មោះថាដណ្ដើមទ្រព្យសម្បត្តិពីមុនត្រកូលដូចគ្នាតែបើតាមកលការយុទ្ធសាស្ត្រត្រូវតែដណ្ដើមយកឲ្យបានដូច្នេះទេពគាត់បង្ហាញអំពីភាពមានទឹកចិត្តដែលអាចឈ្នះចិត្តមនុស្សគ្រប់គ្នាពេញមួយផែនដីមិនត្រឹមតែប៉ុណ្ណោះទៀតសោតនៅក្នុងវណ្ណកម្មសាមកុកមានច្រើនឈុតច្រើនឆាកមែនទែនដែលបង្ហាញឲ្យឃើញអំពីទឹកចិត្តរបស់លាវប៉ៃដែលគេយកមកប្រើបានយ៉ាងមានប្រសិទ្ធភាពហើយគ្រាមួយដែលសំខាន់នោះគឺពេលដែលគេធ្វើដំណើរទៅអញ្ជើញជូកកេលៀងមកធ្វើជាទីប្រឹក្សាដល់ឋានៈធ្វើដំណើរឆ្លងកាត់ព្រិលនិងភ្លៀងរហូតដល់ទឹក3លើកក៏គាត់នៅតែមិនរៀតថយនោះដែរហើយនៅទីបំផុតការពូពៀនិងជំនឿចិត្តចង់បានខុងមិញមកធ្វើជាទីប្រឹក្សាក៏ទទួលបាននូវភាពជោគជ័យអាចនិយាយបានថាទឹកចិត្តបរិសុទ្ធអាចយកទៅទិញទឹកចិត្តនរណាក៏បានសំបីតែអ្នកដេកលាក់ខ្លួននៅក្នុងព្រៃប្រឹក្សាការីបបតាវរក៏ងើបចេញមកដើម្បីធ្វើការឲ្យលីបៃនេះគឺជាយុទ្ធសាស្ត្រដ៏សំខាន់សម្រាប់អ្នកដែលចង់ក្លាយទៅជាអ្នកធំនៅលើពិភពលោកមួយនេះសូមបញ្ជាក់ជូនទៅកាន់លោកលោកស្រីនៅនាងកញ្ញាផងដែរថាក្រុមការងារវ៉ាវយើងខ្ញុំបានផលិតជូននៅការនិទានរឿងសាមកុកជូនទៅកាន់លោកអ្នកជាការសម្រួលជូនទៅកាន់ប្រិមិត្តដែលមិនមានពេលវេលាគ្រប់គ្រាន់នៅក្នុងការទស្សនារឿងសាមកុកលោកអ្នកក៏អាចស្ដាប់ជាមួយនឹងនិទានសាមកុកបានដែរដែលក្រុមការងារវ៉ាវយើងខ្ញុំបានផ្ដល់ជូនទៅកាន់លោកអ្នកដាក់នៅក្នុង link description ជាស្រេចបើលោកអ្នកចង់ដឹងគ្រាន់តែចុចទៅលើសញ្ញាព្រួញតូចមួយនៅខាងស្ដាំដៃផ្នែកខាងក្រោមនៃវីដេអូមួយនេះនោះលោកអ្នកនឹងឃើញ link ជាច្រើនដែលសរសេរភាសាខ្មែរនៅខាងមុខនៅពីមុខត្រែនិងជា link នៅខាងក្រោយហើយលោកអ្នកមើលទៅតាមចំណងជើងជាភាសាខ្មែរនោះលោកអ្នកនឹងអាចដឹងថាតើខាងមុខនៅក្នុង link នោះជាកម្មវិធីអ្វីហើយបើលោកអ្នកចូលចិត្តនិទានរឿងសាមកុកចូលអ្នកស្វែងរក link ដែលសរសេរភាសាខ្មែរដាក់ថានិទានរឿងសាមកុកលោកអ្នកចុចឲ្យចំភាសាអង់គ្លេសនោះទៅនឹងចូលទៅកាន់ Channel YouTube ដែលផលិតជូននៅនិទានសាមកុកចែកជូនទៅកាន់លោកអ្នកហើយធ្វើត្បិតតែពេលនេះក្រុមការងារវ៉ៅយើងខ្ញុំមិនទាន់ផលិតជូននៅនិទានរឿងសាមកុកបានបញ្ចប់នៅឡើយទេក៏ប៉ុន្តែកំពុងតាមផលិតជូនបន្តបន្តទៀតដូច្នេះចូលលោករស្មីនាងកញ្ញាតាមដានស្ដាប់ដោយក្តីរីករាយសោមមនោទៅក្នុង Channel និទានសាមកុកនោះជាបន្តភរិយាប្រៀបដូចជាសំលៀកបំពាក់រហែកឬក៏បាត់អាចរកថ្មីបានបងប្អូនប្រៀបដូចជាដៃស្ដាំនិងដៃឆ្វេងបើដាច់ហើយពិបាកនឹងតវិញបានណាមហិច្ឆតាគឺជាគ្រឹះនៃភាពជោគជ័យលីប៉ៃមិនមែនជាមនុស្សដែលរងចាំឱកាសចូលមករកខ្លួននោះឡើយគេតែងតែរកឱកាសនោះជានិច្ចនេះគឺជាផ្នែកមួយនៃចរិតរបស់បុគ្គលជោគជ័យទាំងឡាយនៅក្នុងពិភពលោកមិនថាសម័យកាលណាឬក៏សម័យកាលណីនោះឡើយមានពំនូលមួយបានពោលឡើងថាអ្នកដែលនឹងទទួលជោគជ័យត្រូវតែមានកម្លាំងជំរុញឬក៏មហិច្ឆតាដែលចង់បាននូវភាពជោគជ័យប្រកបណាអ្វីទាំងអស់នេះសុទ្ធតែមាននៅក្នុងខ្លួនរបស់លីវ៉ៃអ្នកដែលនឹងឡើងមកធ្វើជាកំពូលមនុស្សនៅក្នុងសម័យសាមកុកអ្នកដែលធ្លាប់ទស្សនាខ្សែភាពយន្តរឿងសាមកុកក៏ដូចជាបានស្ដាប់នៅនិទានសាមកុកក៏បានឃើញទាំងពីដើមរួចទៅហើយសម្បីតែកាលពីនៅក្មេងគេលេងជាមួយនឹងក្មេងដូចគ្នាគេច្រើនតែធ្វើជាអ្នកដឹកនាំអ្វីដែលសំខាន់គឺធ្លាប់ឮគេប្រកាសថាថ្ងៃណាមួយបើគេបានក្លាយទៅជាអ្នកធំគេនឹងកាប់ដើមមនមកធ្វើជាដងស្ពានឆ័ត្ររបស់ខ្លួននេះគឺជាការបង្ហាញឲ្យឃើញថាលីវ៉ៃគិតថាខ្លួនឯងត្រូវតែធ្វើធំនាពេលអនាគតយ៉ាងពិតប្រាកដមហិច្ឆតារបស់គេមានតាំងតែពីក្មេងមកម្ល៉េះដូច្នេះកាលបើមានមហិច្ឆតារួមសំទៅនឹងគំនិតនិងចំណេះដឹងដែលយល់ច្បាស់រហូតមកខ្លួនឯងគឺជាប្រយិទ្ធវង្សនឹងគេដែរនោះបើនិយាយឲ្យយុត្តិធម៌ទៅអាចទៅរួចដែលនឹងមានឱកាសធ្វើជាស្ដេចហើយបានខ្លាយទៅជាកម្លាំងជំរុញរឹតតែធ្វើឲ្យគេមានមហិច្ឆតាកាន់តែខ្លាំងឡើងថែមទៀតផងទោះជាឧបសគ្គនៅខាងមុខខ្លាំងប៉ុណ្ណាក៏ដោយភាពក្រីក្រភាពគ្មានទីពឹងពំនាក់អាស្រ័យក៏លីវ៉ៃមិនមើលរំលងពីភាពក្រីក្ររបស់គេដែលជាចំណុចខ្សោយហើយកែប្រែកែខៃវិវត្តខ្លាយទៅជាចំណុចខ្លាំងមិនត្រឹមតែប៉ុណ្ណោះនៅពេលដែលគាត់ទទួលបានមិត្តភាពពីបងប្អូននិងមនុស្សនៅជុំវិញគាត់មិនបណ្ដោយឲ្យមហិច្ឆតារបស់ខ្លួនសាបរលាបពីអារម្មណ៍របស់គាត់នោះឡើយនៅពេលដែលរូបរួមបង្កើតបានទៅជាកងពលទាហានមួយកងបានហើយប្រសិនបើមនុស្សមិនចេះគិតប្រកបជាមិនដឹងថាត្រូវធ្វើដូចម្តេចនោះឡើយយ៉ាងណាក៏ដោយចុះលីវ៉ៃបណ្ដោយឲ្យស្ថានភាពនាំផ្លូវដែលគេបានដឹកនាំកងទ័ពរបស់ខ្លួនទៅច្បាំងរហូតទទួលជោគជ័យសាងកេរ្តិ៍ឈ្មោះបោះសម្លេងរហូតយានសៅម្ចាស់ក្រុមកងគួនផ្ញើសម្បត្តិឲ្យគេចូលមករកប្រយុទ្ធ
នៅពេលដែលគេលើកកម្លាំងរបស់ខ្លួនចេញទៅតាមការបញ្ជានិងទទួលបានគុណបំណាច់បន្តិចបន្តួចលីប៉ៃបានសម្លឹងរកឱកាសដកខ្លួនឯងចេញជាបន្តបន្ទាប់នេះគឺជាការឲ្យដឹងថាសម្លាញ់កាលពីក្មេងដូចជាលូតិតដែលកានូគឺជាមេតបសំខាន់របស់អាត្រីតឡេនទេជាប់ធ្វើសង្គ្រាមនៅឯជាក្រុងមួយទៀតទើបគេស្នើសុំកម្លាំងជួយលូតិតនៅឯក្រុងចុងកុងបន្តអាចនិយាយបានថាគេដឹងអំពីវិធីដឹកនាំខ្លួនឯងឲ្យឈរនៅលើចំណុចមួយណាក្រោយមកលីប៉ៃបានទទួលការងារដំបូងដោយលូតិតលើកឲ្យលីប៉ៃធ្វើជាមេតបគេបានជួយកងទ័ពគេបានជួយមេតបហងវូសុងនិងហងជួយរហូតបានសម្លាប់មេចៅចាងជៀនចោលតែគេក៏ទទួលបានគុណសម្បត្តិនិងតំណែងនៅក្នុងរាជការផងដែរក៏ប៉ុន្តែលីប៉ៃមិនព្រមឱកាសល្អកន្លងផុតទៅឡើយកាលបើគ្មានអ្នកណានិយាយអំពីស្នាដៃរបស់ខ្លួនត្រូវរកឱកាសដើម្បីបង្ហាញឲ្យគេឃើញគ្រានោះនៅពេលដែលគេកំពុងតែដើរនៅក្នុងក្រុងដោយអារម្មណ៍ទុយចិត្តក៏ស្រាប់តែបានឃើញនឹងមន្ត្រីម្នាក់ដែលប្រញាប់ចូលទៅនាំខ្លួនហើយប្រាប់ពីស្នាដៃរបស់ខ្លួននៅទីបំផុតមន្ត្រីនោះក៏បាននាំយកស្នាដៃរបស់គេទៅរាយការថ្វាយដល់ព្រះមហាក្សត្រទើបគេទទួលបានតំណែងជាម្ចាស់ក្រុងហើយនេះគឺជារឿងដែលលីប៉ៃបង្ហាញឲ្យឃើញថាគេមិនមែនជាមនុស្សរងចាំឲ្យឱកាសចូលមករកខ្លួននោះឡើយគេតែងតែរកឱកាសនោះជានិច្ចនេះគឺជាផ្នែកមួយនៃចរិតរបស់អ្នកដែលនឹងទទួលបាននូវភាពជោគជ័យមិនត្រឹមតែប៉ុណ្ណោះទេកម្លាំងមហិច្ឆតារបស់គេថែមទាំងជួយជំរុញខ្លួនរបស់គេឲ្យចេះបើកឱកាសដល់ខ្លួនឯងជានិច្ចដូចជាករណីដែលស៊ីស៊ីណែនាំលោកគ្រូហុកឡុងដែលប្រែថាអ្នកលាក់ខ្លួនរហស្សនាមរបស់ខុងមិញឲ្យគេដឹងថាគេម្នាក់នេះមានចំណេះដឹងនិងសមត្ថភាពខ្ពស់នោះលីប៉ៃខិតខំស្វាស្វែងរហូតដល់បានជួបនិងធ្វើគ្រប់យ៉ាងដើម្បីបានខុងមិញមកធ្វើជាទីប្រឹក្សាឬសំបីតែពេលដែលលីប៉ៃបានคลายទៅជាម្ចាស់ក្រុងតូចៗដែលគេបានកាន់កាប់ហើយក៏ដោយចុះគេតែងតែនិយាយជាញឹកញាប់ថាពេលណាទៅបានធ្វើធំនឹងគេទៅបើគេនៅតែបណ្ដែតបណ្ដោយខ្លួនឯងហើយមិនគិតធ្វើឲ្យជីវិតរីកចម្រើនទេនោះប្រកបជាពិបាកនឹងទទួលបាននៅភាពជោគជ័យខ្លាំងណាពាក្យបុរាណមួយបានពោលឡើងថាអ្នកដែលនឹងតាំងខ្លួនជាអ្នកធំបើទោះបីជាមានផ្ទះសម្បែងក៏គេទទួលយកតែជ័យជំនះប៉ុណ្ណោះបើនរណាតាំងខ្លួនជាសត្រូវគេនឹងធ្វើឲ្យអ្នកនោះមានគ្រោះថ្នាក់តែមិនធ្វើឲ្យកូនប្រពន្ធនិងប្រជានុរាគ្រោះថ្នាក់នោះឡើយសូមអរគុណចំពោះប្រិមិត្តបងប្អូនដែលគាំទ្រជាមួយនឹងក្រុមការងារវ៉ាវក្នុងការអានជូននៅ Channel Knowledge ចំណេះដឹងសកលទូទៅចែកជូនទៅកាន់លោកអ្នកមានកំហុសឆ្គងត្រង់ចំណុចណាសង្ឃឹមថាលោកអ្នកនឹងចូលរួម recommend ដើម្បីកែប្រែនិងស្ថាបនាបន្តទៅទៀតហើយសង្ឃឹមថាក្រុមការងារវ៉ាវសង្ឃឹមថាប្រិមិត្តបងប្អូនអូឌីនរបស់ក្រុមការងារវ៉ាវនឹងជួយ comment អំពីទីតាំងលោកអ្នកបច្ចុប្បន្នដែលកំពុងតែស្នាក់នៅដើម្បីឲ្យក្រុមការងារយើងខ្ញុំធ្វើការសម្របសម្រួលទៅតាមការដែលលោកអ្នកកំពុងតែស្នាក់នៅនិងដើម្បីឲ្យក្រុមការងារវ៉ាវយើងខ្ញុំផលិតជូននូវវីដេអូឲ្យស័ក្តិសមទៅតាមការស្នាក់នៅរបស់អស់លោកអ្នកពេលបច្ចុប្បន្នក្រុមការងារវ៉ាវយើងខ្ញុំសូមអរគុណខ្លាំងណាស់ចំពោះការគាំទ្ររបស់អស់លោកលោកស្រីនៅនាងកញ្ញាតាំងពីដើមរៀងរហូតមកជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា